កូនមកនៅប្រហើយដល់ណាព្រោះជាតិខែមរាត្រូវការត្រូវការគ្រប់អ្នកទៀតហើយព្រោះជាតិខែមរាត្រូវការត្រូវការគ្រប់អ្នកទៀតហើយអោកុលបុត្រនៅតាអ្នកភ្លេចហើយឬពលសាវតាយើងត្រូវតែរួមគ្នាកសាងខេមរាឲ្យបានគង់វិញឡើងចា៎អ្នកខ្ញុំនវ៉ាននិងក្រុមការងារសូមក្រាបថ្វាយព្រះសង្ឃគ្រប់ព្រះអង្គហើយនឹងក៏សូមគ្រប់បងប្អូនទាំងអស់ដែរចាសូមគ្រប់អាដាមក្រុមប្រឹក្សាស្មារតីផ្នែករំដោះជាតិសូមគ្រប់ឯកអាដាមសាស្ត្រាចារ្យបណ្ឌិតតំចរ័យដ៏ខ្ពង់ខ្ពស់ដែរចាក្នុងពេលថ្ងៃសៅរ៍នេះដែលពួកក្រុមការងាររបស់យើងបានសន្យាថាយើងនឹងមកគ្រប់ជួបបងប្អូនទាំងអស់គ្នានៅពេលនេះឥឡូវមកពួកយើងនឹងវិលមកតាមសន្យាហើយចាអញ្ចឹងសូមគ្រប់អញ្ជើញលោកសុភ័ណ្ឌចាសូមអញ្ជើញជំរាបសួរបងស្រីនវ៉ាន់ចាជំរាបសួរបងប្រុសហើយក៏សូមជំរាបសួរដល់បងប្អូនជនរួមជាតិនៅក្នុងបណ្ដាញ Facebook ហើយក៏ឆ្លៀតឱកាសនេះសូមអោនកាយគោរពឯឧត្តមសាស្ត្រាចារ្យបណ្ឌិតដំឆារីពីចម្ងាយដែរបាទហើយអ្វីដែលគួរឲ្យខ្ញុំសប្បាយចិត្តថ្ងៃនេះគឺយើងមានភារកិច្ចយុបានអញ្ជើញមកចូលរួមគឺខុសរត់គ្នាទាំងអស់យើងមានអ្នកស្តុកតុនយើងមានអ្នកអូរីហ្គិនថាកូម៉ាស្រុកប្រាំងហើយនិងអ្នកឡុងបិចបាទឃើញថាប្រសើរមែនតើហើយជាដំបូងនេះដើម្បីកុំឲ្យខាត់ពេលខ្ញុំសូមជម្រាបសួរដល់លោកផាណូហើយក៏សូមចង់ជម្រាបអំពីអតីតរបស់លោកផាណូបន្តិចជូនទៅប្រិយមិត្តរបស់យើងសូមជម្រាបថាលោកផាណូអតីតជាទាហានប៉ារ៉ានៅក្នុងសម័យសាធារណរដ្ឋនៅនាឆ្នាំ1970ទល់នឹងឆ្នាំ1975ហើយលោកក៏មានវាសនាមកកាន់ស្រុកអាមេរិកនៅចុងឆ្នាំ75ដែរបាទហើយសពថ្ងៃនេះលោកបានចូលនិវត្តន៍ហើយក៏ប៉ុន្តែនៅតែស្រឡាញ់ជឿឆ្អើនឹងខ្មែរគាត់ក៏ខ្លាយទៅជាអ្នកបកប្រែភាសាខ្មែរទៅអង់គ្លេសអង់គ្លេសមកជាភាសាខ្មែរធ្វើបើតែគាត់មានវ័យចំណាស់បន្តិចតែគាត់ឃើញថាគាត់មានការតស៊ូណាស់ដើម្បីខ្មែរបាទតាំងពីក្មេងរហូតមកទល់ឥឡូវហ្នឹងគឺថាលោកនៅតែផ្សារជាប់ជានិច្ចអ្វីដែលដោយសារខ្មែរសង្គមខ្មែរសហគមន៍ខ្មែរឬក៏មិនចំពោះថាគណៈបកខ្មែរឲ្យតែខ្មែរគឺថាគាត់តែងតែជឿចាដូច្នេះជាកិត្តិយសណាស់ខ្ញុំសូមជូនអត្ថបទទី1ជូនដល់លោកផាណូសំណួរនេះបានសួរថាតើឧត្តមក្រុមប្រឹក្សាមានយុទ្ធសាស្ត្រអ្វីដើម្បីទាញចិត្តអ្នកវិនិយោគឲ្យគេមកដាក់ដើមទុនរកស៊ីនៅប្រទេសយើងសូមអរគុណលោកផាណូសូមអរគុណលោកសុផាន់ហើយសូមអរគុណណាវ៉ាន់ចាអរគុណដែលបានតែងតាំងសំណួរនេះឡើងជាដំបូងខ្ញុំសូមគោរពឯកឧត្តមសាស្ត្រាចារ្យបណ្ឌិតដំចារីអគ្គស្ថាបនិកប្រធានឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែររំដោះជាតិជាទីគោរពសូមគោរពបងប្អូនជួនរួមជាតិខ
ខ្មែរក្នុងស្រុកនិងក្រៅស្រុកជាទីនឹករលឹកសូមគោរពសំឡេងថ្នាលបណ្ដុះគ្រាប់ពូជកូនអ្នកស្រែខ្មែរដែលមានវត្តមាននៅទីនេះនិងនៅប្រទេសនានាជុំវិញពិភពលោកជាទីគោរពនិងជាទីនឹករលឹកជាទីបំផុតខ្ញុំបាទថ្ងៃនេះមានអភ័យឯកសិទ្ធិ2ឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែរបានផ្ដល់យោបល់ឲ្យខ្ញុំបានឆ្លើយនៅក្នុងសំណួរមួយខាងលើនេះសំណួរនេះហាក់ដូចជាផ្ដោតមកលើក្រុមប្រឹក្សាយើងខ្ញុំជាអ្នកកាន់អំណាចប៉ុន្តែតាមការពិតយើងខ្ញុំមិនមែនជាអ្នកកាន់អំណាចទេខ្ញុំបាទសូមជម្រាបជូនថាការដែលឆ្លើយរបស់ខ្ញុំបាទនៅក្នុងថ្ងៃនេះគឺដោយសារតែការចេះដឹងរបស់ខ្ញុំនឹងការពិសោធន៍របស់ខ្ញុំផ្ទាល់ដែលខ្ញុំបានមករស់នៅក្នុងប្រទេសនេះហើយនឹងបានយល់ដឹងថារបៀបដែលអ្នកវិនិយោគគេមកដាក់ដើមទុនរ៉ូស៊ីនៅស្រុកយើងគឺប្រកបដោយមាន2មុខគឺ1ខាងផ្លូវច្បាប់ហើយទី2គឺធនធានមនុស្សតាមផ្លូវច្បាប់ដែលបានតាក់តែងឡើងតាមរយៈឧត្តមក្រុមប្រឹក្សាដែលជាថ្នាក់ដឹកនាំរបស់យើងខ្ញុំបានរៀបចំទុកដាក់រួចជាស្រេចហើយច្បាប់ទាំងអស់នោះមិនទាន់បានប្រគល់មកដល់ក្រុមប្រឹក្សារបស់យើងខ្ញុំឲ្យបានសិក្សានិងអាចយកមកបកស្រាយពន្យល់ប្រាប់បងប្អូនឲ្យបានដឹងតាមរយៈគោលការណ៍នៃសាធារណរដ្ឋថ្មីនឹងត្រូវកាន់កាប់នឹងត្រូវដឹកនាំប្រទេសនៅខាងមុខនេះនៅឡើយទេដូច្នេះក្នុងការបទពិសោធន៍របស់ខ្ញុំបាទនៅក្នុងច្បាប់គឺច្បាប់ការងារខ្ញុំសូមជម្រាបជូនច្បាប់ការងារបើធ្វើជាប្រាក់ធ្វើការតាមម៉ោងបើកប្រាក់ខែតាមម៉ោងច្បាប់ការងារគិតដល់ការរបួសនៅកន្លែងធ្វើការច្បាប់ការងារសម្រាប់ប្រើប្រាស់ពេលម្ចាស់ហាងបញ្ឈប់យើងក្នុងការងាររយៈវែងពេលរយៈវិរៈសំទោសរយៈពេលវែងឬខ្លីប្រាក់សម្រាប់ចូលនិវត្តន៍ច្បាប់សម្រាប់សម្រាកពេលមានជំងឺបងថ្លៃពេទ្យឆ្នាំពេទ្យខណ្ឌលក្ខនិងលក្ខអ្នកដឹកនាំឧត្តមក្រុមប្រឹក្សាបានបង្ហើបឲ្យដឹងថានឹងជួលអ្នកចម្រាញ់ទឹកប្រៃទៅជាទឹកសាប
ចេញពីរោងចក្រសម្រាប់ប្រើប្រាស់ជាទូទៅស្រោចស្រពលើផលដំណាំស្រូវធនធានមនុស្សដើម្បីឲ្យមានធនធានមនុស្សល្អខ្ញុំគិតថារបបសាធារណរដ្ឋថ្មីនឹងបង្កើតឲ្យមានសាលារៀនជំនាញក្នុងការងារនីមួយនិងសាលារៀនរបស់រដ្ឋឬឯកជនដើម្បីពង្រឹងចំណេះអាចយកទៅបន្តវិជ្ជាជាជំនាញផ្សេងដូចជាលោកគ្រូពេទ្យជាងក្រឡឹងជាងផ្សារដែកជាងផ្សារស្ពាន់ជាងគូប្លង់ផ្ទះតុបទូជាដើមខណ្ឌលក្ខនិងលក្ខខ្ញុំបាទយល់ថាច្បាប់សម្រាប់ការងារនិងធនធានមនុស្សកាលណាយើងមានគ្រប់គ្រាន់ហើយក្រុមអ្នកវិនិយោគទុនគេនឹងនាំមកនៅសេចក្តីត្រូវការរបស់គេផ្ដល់ជូនថ្នាក់ដឹកនាំយើងខ្ញុំពិតជាពុំខានឡើយឯកឧត្តមសាស្ត្រាចារ្យបណ្ឌិតដាំឆរៃអគ្គស្ថាបនិកប្រធានឧត្តមក្រុមប្រឹក្សាផ្នែកជួយផ្នែករំដោះជាតិលោកជាសមាជិកប្រធានក្រុម300ស្រមោលអន្តរជាតិត្រួតត្រា9តំបន់ក្នុងពិភពលោកតំបន់នីមួយមាន15ប្រទេសលោកមានច្បាប់បង្កើតការងារបង្កប់វិជាដល់ថ្នាក់ដឹកនាំប្រទេសជាសមាជិកឲ្យមកដាក់ទុនរកស៊ីនៅស្រុកខ្មែរតាមរយៈគាត់ជួយគេជួយគាត់ម្យ៉ាងវិញទៀតលោកប្រធានឧត្តមក្រុមប្រឹក្សាលោកមានសញ្ញាបត្រថ្នាក់លេខ5អាចយកលុយចំនួនតិចបង្កើតឲ្យមានចំនួនច្រើនបានដោយហេតុនេះខ្ញុំបាទគិតថាក្នុងរបបសាធារណរដ្ឋថ្មីមិនខ្វះការងារធ្វើឡើយទៅបងប្អូនខ្មែរជ្រាបជាចុងក្រោយបង្អស់នៃសាររបស់ខ្ញុំនេះយល់ថាក្នុងឋានៈអ្នកដឹកនាំឧត្តមព្រំក្រុមប្រឹក្សាផ្នែកជួយផ្នែកបានយកចិត្តទុកដាក់ចំពោះបងប្អូនយ៉ាងក្រៃលែងទៅផ្ដោតទៅលើការរស់នៅប្រចាំថ្ងៃរបស់បងប្អូនប្រសិនបើឋានៈដឹកនាំឧត្តមក្រុមប្រឹក្សាផ្នែកជួយផ្នែករំដោះជាតិនិងថ្នាលបណ្ដុះក្របពួយកូនអ្នកស្រែខ្មែរមានបាយហូបឆ្ងាញ់បងប្អូនក៏ត្រូវមានបាយហូបឆ្ងាញ់ដែរមានទឹកស្អាតបរិភោគលោកអ្នកបងប្អូនក៏ត្រូវមានទឹកស្អាតបរិភោគដែរមានផ្ទះដេកស្រួលមានម៉ាស៊ីនត្រជាក់លោកអ្នកបងប្អូនប្រជាពលរដ្ឋខ្មែរក៏ត្រូវមានផ្ទះដេកម៉ាស៊ីនត្រជាក់ដូចពួកយើងខ្ញុំដែរផ្ទះនីមួយមានការ៉ាស់ឡានបន្ទប់ទឹកបន្ទប់ទទួលភ្ញៀវលោកអ្នកបងប្អូនក៏ត្រូវតែមានដែរដូច្នេះនេះគឺជាសេចក្តីគោលបំណងរបស់យើងខ្ញុំដែលមានបំណងច
ិត្តគូដល់លោកអ្នកបងប្អូនដែលជាខ្មែរដូចគ្នាសូមចប់អស់យោបល់សូមលាអរគុណដល់លោកផាណូឃើញថាលោកផាណូបានចិញ្ច្រាំនៅសំណួរនេះយ៉ាងម៉ត់ខៃបាទពិតជាអរគុណណាស់ដែលលោកបានចំណាយពេលដើម្បីសម្រួលនឹងការឆ្លើយតបជូនដល់ម្ចាស់សំណួរគាត់មានឈ្មោះថាអឹងលីលីជាពិសេសគឺជូនដល់បងប្អូនប្រិយមិត្តយើងទាំងអស់គ្នាបាទសូមអរគុណហើយសំណួរបាទសំទោសបាទខ្ញុំសំទោសលោកសុភ័ណ្ឌហើយនឹងបាទបាទអញ្ជើញមកអញ្ជើញខ្ញុំចង់សុំថែមបន្តិចបាទនិយាយទៅលោកវណ្ណូក៏បានឆ្លើយរួចហើយខ្ញុំគាត់ទៅជួយបន្តថែមហ្នឹងបាទណាសំទោសសុភ័ណ្ឌចូលបាទការពិតលោកវណ្ណូក៏មានប្រសាសន៍នេះត្រឹមត្រូវហើយគឺថាឯកឧត្តមគាត់ជាយើងបញ្ជាក់មែនទេថា Chairman របស់ខ្មែរយើងគេហៅថាប្រធានអគ្គនាយករបស់អង្គការ UNOITC បាទ UNOITC ហ្នឹងគឺជាអង្គការមួយស្ថាប័នមួយដែលនៅក្រោមក្រុមគណៈកម្មការ300បើនិយាយមែនទៅក្រុមគណៈកម្មការ300ជាក្រុមដែលត្រួតក្រុមសមោលប៉ុន្តែត្រួតពិភពលោករហូតដល់ថ្ងៃយើងបានលើកយកមកពិភាក្សានិងបានជូនជាព័ត៌មានហ្នឹងជាញឹកញាប់បាទតាំងពីយើងឡាយមកហើយនៅក្នុងស្នាលហ្នឹងក៏យើងបានធ្លាប់ជំរាបជូនដល់បងប្អូនជូនរួមជីមទាំងអស់គ្រប់គ្នាហើយណាបើយើងបានជំរាបហើយដូច្នេះដោយសារគាត់នៅក្នុងគណៈកម្មការក្រុម300ជាសមាជិកអចិន្ត្រៃយ៍នៅក្នុងនឹងមួយជីវិតរបស់គាត់ទៀតគឺមិនអាចដកដូរគាត់បានទេទៀតបានគឺថាគាត់នៅក្នុងនឹងរហូតនៅក្នុងគណៈកម្មការ300ហ្នឹងហើយគណៈកម្មការ300ហ្នឹងសុទ្ធតែជាអ្នកមាននិយាយមែនទេណាក្រុម300ហ្នឹងគឺទៅសឹងអាចមានអំណាចក៏មានអាលុយកាក់ក៏មានស្អីក៏មានតើតែមានហ៊ុននៅក្នុងធនាគារអាក្រុមហ៊ុនធំធំនេះយើងចង់និយាយអាក្រុមហ៊ុនពិភពលោកធំធំនេះសើតែពួកនឹងកាន់កាប់ទាំងអស់បើអញ្ចឹងហើយបានពីថ្ងៃមុនលោកសាំសុនក៏បានជំរាបជូនម្ដងហើយថាក្រុម300ហ្នឹងតាមគ្រប់គ្រងស្អីខ្លះរឿងរូបជាសាជីណាបាទគេកំពូលមកដល់ក្រោមហ្នឹងអាថ្នាក់ទី3គឺថាក្រុមសិទ្ធិមហាសិទ្ធិក្រុមហ៊ុនបាទដោយសារគាត់ជាសមាជិកអចិន្ត្រៃយ៍ទី1ទី2គាត់ជាប្រធានរបស់ Chairman នៅក្នុង UNOITC ហើយទី3គាត់មានអញ្ញាប័ណ្ណលោកវណ្ណូគាត់ទើបតែអញ្ជើញមកប្រសាសន៍មិញគាត់មានមិនមែននេះទេច្បាប់ទេគាត់មានអញ្ញាប័ណ្ណបាទ license level 5នេះគឺថាមានសិទ្ធិសម្រាប់ធ្វើវិស័យទេហិរញ្ញវត្ថុដើម្បីធ្វើលុយស្របច្បាប់បាទនេះគេថាយកទៅវិនិយោគលុយនឹងដាក់ទៅ100ទៅគេអាចធ្វើឲ្យលុយនឹងវាកើនបាទកើនទៅគុណមានទៅលេខគុណរបស់គេណាបើទៅតាមច្បាប់បទបញ្ជាផ្ទៃក្នុងរបស់ធនាគាររបស់ហិរញ្ញវត្ថុក្នុងពិភពលោកពីព្រោះយើងចង់ធ្វើអីមិនមែនជាងចេះតែធ្វើតែកើទេទោះតែមានច្បាប់ដូចលោកវណ្ណូគាត់លើកមិញបន្តិចទៅតែបាទមានច្បាប់ដោយសារច្បាប់នឹងហើយនៅក្នុងពិភពលោកអ្នករត់ទទួលទានទំនាក់ទំនងរបស់គាត់នឹងគឺថាគាត់ត្រួតត្រាទៅលើ9តំបន់ហ្នឹងអា9តំបន់ហ្នឹងគាត់បានទៅមានប្រសាសន៍ហើយលោកវណ្ណូគឺមានពីលេខ1មានតំបន់ខ្លះមានចាប់តាំងពីលេខ3 4ទៅដល់5 10អាហ្នឹងពីតិចទៅច្រើនបាទពីតិចទៅច្រើនក្នុងតំបន់មួយចែកជា9តំបន់ក្នុងពិភពលោកយើងហ្នឹងគេចែកជា9តំបន់200ប្រទេសជាងហ្នឹងចែកជា9តំបន់ហើយ9តំបន់ហ្នឹងគឺគាត់ត្រួតត្រាគ្រប់គ្រងហើយនឹងគាត់អាចជួយសវនកម្មទៀតថាអូឌីតកន្លែងមួយមួយហ្នឹងគឺតែចង់ដឹងពីរឿងហិរញ្ញវត្ថុអីហ្នឹងបាទដោយសារទំនាក់ទំនងរបស់គាត់ហើយនឹងមុខងាររបស់គាត់នឹងហើយបានជាគាត់អាចចងរហូតតាំងពីឆ្នាំ1995រហូតដល់ថ្ងៃនេះគាត់តាក់ទងគាត់ធ្វើទំនាក់ទំនងជាមួយអ្នកវិនិយោគធំធំនិងក្រុមហ៊ុនធំធំនិងអ្នកមានលុយធំធំបាទ
និយាយថាធំធំណាខ្មែរយើងត្រូវធំធំណាបាទតាក់ទងធំធំមហាសេដ្ឋីហ្នឹងដោយសារទំនាក់ទំនងអង្គការទូតរបស់គាត់ដែលគាត់ចងរហូតដល់ថ្ងៃហ្នឹងហើយនៅពេលដែលយើងឧត្តមគុំប្រសាខ្មែរជួយខ្មែររំដោះជាតិទៅចូលទៅកាន់កាប់ប្រទេសជាតិកសាងប្រទេសជាតិហ្នឹងទំនាក់ទំនងនឹងហើយដែលគាត់ទាញអ្នកវិនិយោគឲ្យចូលទៅធ្វើវិនិយោគនៅស្រុកខ្មែរយើងហ្នឹងបាទទី1ទី2នៅក្នុងប្រទេសមួយនីមួយនីមួយក្រុមហ៊ុនធំធំនីមួយនីមួយគេតែងតែចង់ពង្រីកចង់ពង្រីកចង់ពង្រីកទៅការទៅរកទទួលទានគេហ្នឹងគេខ្វះលុយខ្វះកាក់ដើម្បីពង្រីកទោះតែយើងមានលុយមានកាក់មានលុយបើយើងអត់មានលុយយើងទៅពង្រីកក្រុមហ៊ុនយើងក៏ធ្វើតែមិនកើតដែរដូច្នេះហើយដើម្បីនឹងមានលុយគឺគេត្រូវការពាក្យថាលុយហ្នឹងគឺត្រូវការគាត់ហើយបាទត្រូវការគាត់ដោយថាខ្ញុំចង់ទៅពង្រីក business របស់ខ្ញុំមួយពេលខ្ញុំទៅពង្រីក business ខ្ញុំទៅតាក់ទងធនាគារដើម្បីរកលុយបើប៉ះថាខ្ញុំអត់មានលុយពេលទៅរកធនាគារថាអូខេគេឲ្យអ្នកឯងខ្ចីបានទៅយោងទៅតាមគម្រោងរបស់អ្នកឯងដើម្បីនឹងពង្រីកក្រុមហ៊ុនអ្នកឯងហ្នឹងខ្ញុំឲ្យខ្ចីបានក៏ប៉ុន្តែអ្នកឯងមានស្អីធនាមួយទេបើខ្ញុំឲ្យខ្ចីទៅនេះមានអ្នកណាធនាឲ្យទេអាកន្លែងត្រង់ចំណុចថាធនាឲ្យហ្នឹងហើយអ្នកវិនិយោគធំធំក្រុមហ៊ុនធំខ្ញុំអត់និយាយទៅខ្ចីលុយ100 200ទេថារាប់100លានបាទខ្ញុំចង់និយាយរាប់100លាន100លាន200លាន300លាន500លានអញ្ចឹងទៅគម្រោងបោះមហាអំណាចមួយមួយគឺប្រទេសមួយមួយក្រុមហ៊ុនធំធំមួយមួយដូចថាអាចសាងសង់កប៉ាល់ហោះក្រុមហ៊ុនសាងសង់នុយក្លៀឬមួយស្អីអញ្ចឹងវាត្រូវការដើមទុនធំធំបាទដូច្នេះហើយពេលទៅរកធនាគារឲ្យអញ្ចឹងគេរកអ្នកណាមួយដែលអាចធានាឲ្យបានអាពាក្យនៃធនាហ្នឹងគឺអាចតាក់ទងគាត់បានដើម្បីឲ្យគាត់ជាងគេហៅថា bank guarantee បានការ៉ាន់ទីនេះជាឧបករណ៍មួយក្នុងធនាគារដើម្បីគឺថាបើសិនជាអ្នកហ្នឹងមកទៅខ្ចីលុយធនាគារថ្ងៃក្រោយទៅអត់មានលុយគេមានលុយបានការ៉ាន់ទីជំនួសគេនោះអាត្រង់ឡើយហ្នឹងទៅរកគាត់អាពេលទៅរកគាត់ហ្នឹងគាត់អាចមានលក្ខខណ្ឌលក្ខខណ្ឌត្រង់មិនត្រង់ថាអ្នកឯងចង់ឲ្យខ្ញុំជួយប៉ុន្តែអ្នកឯងមិនគួរមិនបង្កើតការងារមួយកើតគ្រងចាក់មួយក្នុងស្រុកខ្ញុំទៅខ្ញុំជួយអ្នកឯងហើយខ្ញុំក៏ជួយអ្នកឯងអ្នកឯងក៏ជួយឲ្យខ្មែរខ្ញុំនេះគឺមានការងារធ្វើដែរអានេះជាទំនាក់ទំនងធំជាទីបំផុតអញ្ចឹងបានខ្ញុំថាគាត់បានចងតាំងពីឆ្នាំ1995មកគាត់តាក់ទង1995មកសិតតែទំនាក់ទំនងក្រុមហ៊ុនធំធំហើយនឹងប្រទេសធំធំបាទធំធំដែលគេត្រូវការលុយកាក់ហ្នឹងបាទដូច្នេះពួកហ្នឹងគេអាចមកចូលរួមបង្កើតក្រុមហ៊ុនបង្កើតរោងចក្រក្រុមហ៊ុនមួយជាមួយគ្នានៅក្នុងប្រទេសខ្មែរគេហៅថា joint venture នោះមករួមរួមជាមួយគ្នាមកចូលរស់ស៊ីទទួលទានជាមួយគ្នាអាត្រង់ឡើយហ្នឹងហើយដែលយើងមានសមត្ថភាពយើងមានលទ្ធភាពហើយក្រុមហ៊ុនឯកជនមកមានសមត្ថភាពទៀតបូកផ្សំគ្នានឹងបង្កើតការងារដើម្បីឲ្យកូនខ្មែរយើងនេះមានការងារធ្វើនៅក្នុងស្រុកបាទនៅក្នុងស្រុកឬមួយក៏ក្រៅស្រុកដែរពីព្រោះក្រុមហ៊ុនរបស់គេធំៗមួយមួយគឺតែងតែមានគេថាទីស្នាក់ការកណ្ដាលគេហើយនឹងមានសាខារបស់គេក្នុងប្រទេសមួយមួយឧបមាអញ្ចឹងចុះបងប្អូនខ្មែរយើងនៅប្រទេសថៃនៅប្រទេសថៃហ្នឹងគេមានក្រុមហ៊ុនរបស់គេនៅថៃយើងអាចចរចាជាមួយអាក្រុមហ៊ុនហ្នឹងឲ្យក្រុមហ៊ុនគេទទួលបងប្អូនខ្មែរយើងដែលចំណាក់ស្រុកមកហ្នឹងមកធ្វើការជាមួយគេប៉ុន្តែក្នុងលក្ខខណ្ឌមួយខុសពីធម្មតាលក្ខខណ្ឌតែលើងសពថ្ងៃនេះមកធ្វើការឲ្យគេនៅក្នុងលក្ខខណ្ឌមួយគឺលក្ខខណ្ឌមកធ្វើកិច្ចការគេមិនមែនមកធ្វើការងារដើម្បីឲ្យស្មារតីគ្នាដោយប្រទេសគេទេដោយប្រជាជនគេទេគឺយើងមេឃដីបាទហូតទៅដល់ពេលខ្លះគេបើកលុយឲ្យយើងមិនបើកឲ្យលុយសេដ្ឋកិច្ចថាប៉ុន្តែនៅពេលណាដែលក្រុមគុំប្រសាខ្មែរជួយខ្មែរចូលកាន់កាប់ក្រុមហ៊ុនណាដែលមានទំនាក់ទំនងរបស់យើងយើងត្រូវចរចាឡើងវិញទៅអស់ពីលក្ខខណ្ឌបើអ្នកឯងសុខយកប្រជាប្រដ្ឋយើងយកឲ្យធ្វើការទោះតែអ្នកឯងគ្រប់ទៅតាមច្បាប់ការងារអន្តរជាតិទី1ទី2តាមពីប្រាក់ខែតាមពីស្អីស្អីគ្រប់បែបយ៉ាងទាំងអស់ដែលក្នុងច្បាប់អន្តរជាតិគឺគេមានចែង
អ្នកឯងមិនអាចធ្វើបានទេបាទអានឹងមួយហើយដែលយើងបង្ហាញហើយបើសិនជាអ្នកឯងមិនព្រមទេយើងនយោបាយប្រជាប្រដ្ឋរបស់យើងឈាមរបស់យើងយកទៅប្រទេសវិញយើងទៅបង្កើតការងារនៅក្នុងប្រទេសរបស់យើងឲ្យប្រជាប្រដ្ឋខ្មែរនឹងទៅវិញដូច្នេះបើអ្នកឯងចង់ត្រូវការកម្លាំងពលកររបស់ឈាមខ្មែរយើងអ្នកឯងធ្វើនៅស្រុកអ្នកឯងថាច្បាប់ធ្វើមិនកើតមិនអាចឲ្យប្រាក់ខែបានដោយសារវាមានច្បាប់ទេឥឡូវអ្នកឯងទៅរស់ស៊ីនៅស្រុកយើងទៅតែបើកើតក្រុមហ៊ុនមួយនឹងស្រុកយើងទៅធ្វើអាបងៗទៅដែរទៅអ្នកឯងដឹកជញ្ជូនចេញមកវាចប់បានហើយបាទអានឹងយើងមានលក្ខខណ្ឌមួយយើងមានលក្ខខណ្ឌហើយយើងមានគឺថាសមត្ថភាពដែលអាចបើកទូលំទូលាយឲ្យគេទៅធ្វើវិនិយោគនៅក្នុងស្រុករបស់យើងបាទហើយនេះគឺសំខាន់ចំណុចសំខាន់ខ្លាំងខ្ញុំសង្ខេបទី1គាត់ជាអ្នកប្រធានអគ្គនាយកនៅក្នុងអង្គការ UNOITC ទី2គាត់ជាសមាជិករបស់ក្រុម300សុទ្ធតែក្រុមអនុមានមហាសតិនៅលើពិភពលោកនៅលើដែនដីយើងនេះគឺគ្មានអ្នកធំជាងពួកក្រុម300ទេបាទតាំងពីស្ដេចព្រីងកាតាំងពីអនុមានធនាគារដូច Rothschild ដូច Rockefeller ខ្ញុំលើកយកទៅណាដូចថា Morgan ស្អីស្អីទាំងអស់នេះគឺថាសុទ្ធតែអ្នកមានហើយបាទស្ដេចព្រីងកាតនៅអារ៉ាប៊ីនៅ Emirate អារ៉ាប់នៅនឹងទាំងអស់នៅក្នុងក្រុង300ទាំងអស់បាទអានឹងទំនាក់ទំនងមួយផ្លូវទូតទៅដងហេតុរ៉ាំវត្ថុទាំងអស់ទាំង business មានរួចទៅហើយមួយទៅទៀតគឺគាត់មានត្រួតត្រា9តំបន់9តំបន់នៃលោកវ៉ាណូមានប្រសិនដូច្នេះអា3ហ្នឹងខ្ញុំបូកគ្នាបូកមួយទៀតអាចុងក្រោយហ្នឹងគឺតែ license level 5របស់គាត់ណាបូកអា4ហ្នឹងហើយយើងអាចតាក់ទាញអ្នកវិនិយោគឲ្យចូលទៅរកទទួលទាននៅស្រុកយើងឬក៏ចូលមក joint venture ជាមួយនឹងយើងនៅក្នុងប្រទេសរបស់យើងបង្កើតការងារនៅកន្លែងហ្នឹងស្អីកន្លែងហ្នឹងហើយថ្ងៃមុខទៅថ្ងៃក្រោយគឺគាត់មានគម្រោងឯកឧត្តមសាស្ត្រាចារ្យបណ្ឌិតដំឆាត់រីគាត់មានគម្រោងមួយគឺថាលើកទីស្នាក់ការ UNOITC យកទៅដាក់នៅក្នុងស្រុកខ្មែររបស់យើងដើម្បីគឺថាបើនិយាយមែនតើគឺកោះត្រល់អាហ្នឹងសួរគេថានិយាយហ្នឹងគឺអួតពេកអីកោះត្រល់កោះត្រល់កោះត្រល់មែនបើកោះត្រល់យួនយកបាត់អាយួនវាថាយកបាត់វាធ្វើវិនិយោគប៉ុន្តែយើងកោះត្រល់ត្រូវតែយើងយកមកវិញពួកកោះត្រល់គឺជាកោះរបស់យើងកោះត្រល់វាជាប់ទៅតាក់ទងជាមួយដីកម្ពុជាក្រមហើយបើនិយាយផ្លូវច្បាប់អន្តរជាតិកោះត្រល់ពីកន្លែងកោះត្រល់មកទឹកដីកពតវាជិតប្រមាណ10គីឡូទេ4 5 10គីឡូទេបើទៅនិយាយទៅជាមួយនឹងប្រទេសភ្ជាប់នឹងដីរបស់ប្រទេសយួនវៀតណាមវាជាង40គីឡូដូច្នេះបើច្បាប់អន្តរជាតិប្រទេសណាដែលនៃចិត្តអកោសជាងគេអានឹងហើយម្ចាស់កោសប៉ុន្តែរឿងអីវាអកុសលអីរឿងខ្មែរទៅជាអាយុ45គីឡូម៉ែត្រជាង48គីឡូម៉ែត្រទៅជាបោះវាវិញអាយើង5 10គីឡូម៉ែត្រទៅជាមិនមែនជាម្ចាស់វិញអានេះដោយសារតែណាដោយសារអ្នកដឹកនាំស្រុកអ្នកដឹកនាំស្រុកអានឹងយើងដឹងស្រាប់ហើយសិតតែគេសិតអ្នកបណ្ឌិតអីបណ្ឌិតដល់ហើយគេចេះច្បាប់ច្រើនពេកបានជាយើងបាត់កោសត្រល់នឹងបាទកោសត្រល់មិនមែនបាត់មកតាំងពីកាលដូចសម័យខ្ញុំទៅរៀនឆ្នាំ1973មុនខ្ញុំចេញពីស្រុកខ្មែរទៅបរទេសទៅរៀនបន្តកោះត្រល់ជាកោះរបស់ខ្មែរមិនមែនជាកោះរបស់យួនវៀតណាមទេអានេះសូមឲ្យកូនខ្មែរជួនរួមឈាមទាំងអស់គ្នាបានយល់បានច្បាស់ថាកោះត្រល់ជារបស់ខ្មែរគឺយើងត្រូវទៅយកមកវិញឲ្យបានជាដាច់ខាតត្រង់កន្លែងនេះហើយបានគាត់ចង់យកទីស្នាក់ការរបស់ UNOITC យកទៅដាក់នៅលើកោះត្រល់ហើយកោះត្រល់នឹងក្លាយទៅជាមជ្ឈមណ្ឌលហេរញ្ញវត្ថុពិភពលោកដោយសារថាពាក្យថាហេរញ្ញវត្ថុពិភពលោកមជ្ឈមណ្ឌលហេរញ្ញវត្ថុពិភពលោកនឹងហើយគឺអ្នកណាអ្នកណាដែលត្រូវការគាត់ប្រទេសណាមហាអំណាចណាក៏ដោយដែលត្រូវការគាត់ដើម្បីបានសុំឲ្យជួយជាបែនការ៉ង់ទីឬមួយជួយជំនួយកាក់ឲ្យជួយវិនិយោគត្រូវទៅតាក់ទងយើងនៅកន្លែងហ្នឹងហើយជាកន្លែងទឹកដីខ្មែរមោទនភាពរបស់ខ្មែរដែលពិភពលោកត្រូវការ
ទៅតាក់ទងយើងនៅលើទឹកដីខ្មែរបាទអានេះខ្ញុំគ្រាន់សូមជម្រាបយ៉ាយ៉ាត្រង់អាចចំណុចប្រមាណចំណុចទៅហើយដែលយើងអាចនាំវិនិយោគទុនឲ្យទៅចូលរកទទួលទាននៅស្រុកខ្មែរបូកនឹងសប្តាហ៍នេះ UNOITC មាន Joint Venture ជាមួយនឹងក្រុមហ៊ុនធំធំច្រើនណាស់នៅលើពិភពលោកនឹងថ្ងៃណាមួយយើងសូមឲ្យបងប្អូនខ្មែររួមជាមទាំងអស់អញ្ជើញចូលទៅមើលក្នុង page នៅក្នុងឆាក្តីឬមួយមាននេះក្តីព្រោះយើងចាក់យើងនឹងចាក់ផ្សាយពី OITC តើមានក្រុមហ៊ុនណាខ្លះតើសកម្មភាពរបស់ OITC ពាក់ព័ន្ធនឹងរឿងពាណិជ្ជកម្មមានក្រុមហ៊ុនណាខ្លះនៅក្នុងនោះនិងអស់លោកទាំងអស់គ្នាបងប្អូននឹងច្បាស់ជាមានការភ្ញាក់ផ្អើលបាទអានេះខ្ញុំគ្រាន់តែពីព្រោះយើងមិនអាចចាក់ក្នុង live នឹងបានទេចាក់ក្នុង live លើដាក់ទៅ1ម៉ោង2ម៉ោងយើងគ្រាន់តែអង្គុយទៅមើលវីដេអូនោះវាចោលបែបបាទបានតិចគ្នាដូច្នេះយើងនឹងប្រើតាមប្រព័ន្ធរបស់យើងមួយទៀតដូចជាថ្នាលបណ្ដុះគ្រាប់ពូជកូនអ្នកស្រីខ្មែរនេះថ្នាលបណ្ដុះគ្រាប់ពូជកូនអ្នកស្រីខ្មែរឧត្តមកម្រិតសាខាជួយខ្មែរសម្រាប់ live show បាទមួយទៀតឧត្តមថ្នាលបណ្ដុះគ្រាប់ពូជកូនអ្នកស្រីខ្មែរបើមានឯកសារចាក់ផ្សាយឬមួយយ៉ាងម៉េចគឺយើងដាក់នៅក្នុងថ្នាលបណ្ដុះគ្រាប់ពូជកូនអ្នកស្រីខ្មែរបាទសរុបសេចក្តីមកអ្វីដែលខ្ញុំជំរាបចំណុចទី1ទី2ទី3ទី4មិញហ្នឹងគឺថាអានឹងហើយដែលយើងតាក់ទាញវិនិយោគឲ្យចូលទៅធ្វើវិនិយោគរបស់យើងបូកផ្សំនឹងច្បាប់របស់យើងទៅថ្ងៃក្រោយលោកកណូក៏លើកតិចហើយច្បាប់របស់យើងនៅក្នុងស្រុកខ្មែរយើងនឹងធ្វើច្បាប់គឺថាធ្វើច្បាប់ investment law បាទ investment law ហ្នឹងគឺថាចេញមកថាតើយើងស្រួលឲ្យគេវាមិនខ្លះគឺគេបងពុនវាមិនខ្លះកណៃយើងតាក់ទាញទៅលើគឺថាអ្នករត់ទទួលទានតែរឿងពុនដាទេបើពុនដានឹងវាធូរអ្នកណាគេទៅហើយបើពុនដានឹងវាថ្លៃវាពិបាកពេកហើយយើងអត់មានគឺថាពលករកម្មករមានអ្នកជំនាញដែលអាចផ្ដល់នៅសេវាឲ្យគេបានអានឹងពិបាកបើយើងមានច្បាប់ធូរយើងច្បាប់ឲ្យគេមានអាចមករត់ទទួលទានស្រុកយើងបានហើយយើងមានកូនខ្មែរយើងជំនខ្មែរយើងចេញសាលាមកមានសមត្ថភាពគ្រប់គ្រាន់ដើម្បីបម្រើការងារដើម្បីទទួលការងារនឹងបានខ្ញុំជឿថាពិភពអ្នកដែលក្រុមហ៊ុនមួយនេះមួយមួយដែលមានចំណេះដឹងជាមួយគាត់តាំងពីឆ្នាំ1995គេនឹងយកទៅបោះទុនខ្ញុំប្រើពាក្យបោះទុននៅក្នុងស្រុកខ្មែរយើងដើម្បីបង្កើតការងារឲ្យកូនខ្មែរយើងធ្វើការហើយពេលនេះខ្មែរយើងឈប់ត្រឡប់មកធ្វើកិច្ចគេបាត់ជើងគេនៅស្រុកគេគេមើងងាយទាំងថ្ងៃទាំងយប់តាំងពីប្រពន្ធតាំងពីកូនតាំងពីស្អីតោះសូម្បីតែក្មេងៗនៅស្រុកគេអត់គ្នាអត់បានរៀនទៀតពីធម្មសកគេហើយធ្វើការកិច្ចគេហើយកូនចៅបានរៀនត្រឡប់ទៅវិញនៅទៅអត់ចេះតែដូច្នេះកន្លែងនឹងមួយយើងដាក់អាទិភាពជាទីបំផុតហើយខ្ញុំសូមកែបន្តិចដែរលោកអនុគាត់មានប្រសាសន៍ថាឲ្យម្នាក់ម្នាក់បើយើងមានឡានយើងមានផ្ទះយើងមានវិសិទ្ធិជាតិឲ្យខ្មែរខ្មែរទាំងអស់គ្នាអានឹងយើងលោកអនុគាត់មានប្រសាសន៍មិញអានឹងវាលើសនេះហើយយើងគ្រាន់តែថាក្នុងនាមជាឧត្តមគំរូសាដែលចូលទៅកាន់តំណែងកាន់រៀបចំប្រទេសគឺយើងឲ្យកូនខ្មែរមួយដែលយើងមានត្រូវតែមានថាគឺថាមានបួនប្រការនោះអាដែលកើតងាមកត្រូវមានអីខ្លះវាត្រូវមានជំរកត្រូវមានគឺថាខោអាវរុំត្រូវមានស្អីញ៉ាំហើយត្រូវមានឆ្នាំពេទ្យបាទអាបួនហ្នឹងគឺជាចាំបាច់មនុស្សលោកដែលកើតមកត្រូវមានអាបួនហ្នឹងគឺថាបើមានបួនហ្នឹងហើយអាហ្នឹងបានឈ្មោះទៅរកស្អីទៀតគឺអាហ្នឹងគឺថា basic មែនតើនោះដូច្នេះយើងចូលទៅដល់យើងត្រូវតោះស្រាយបញ្ហាហ្នឹងជូនប្រជាពលរដ្ឋគ្រប់គ្នាដូចខ្ញុំជំរាបលើកមុនម្នាក់ត្រូវតែមានដីព្រោះម្ចាស់នគរត្រូវតែមានដីដែលតាមម្ចាស់នគរនឹងអត់មានដីទៅជាអ្នកដែលមកលបលួចរស់នៅស្រុកយើងមានរហូតទៅដល់កន្លែងដីសម្រាប់កប់ខ្មោចទៀតនិយាយចំទៅនិយាយកប់ខ្មោចយើងក៏និយាយនឹងមកទៀតប៉ុន្តែយើងមនុស្សលោកជាម្ចាស់នគរនៅមានជីវិតអត់មានដីអត់មានស្អីធ្វើផ្ទះនៅតែគេនៅក្រុមដើមឈើតែគេនៅអីវិញអានឹងគឺថាយើងមិនអាចអត់អោនយើងមិនអាចឈរអោបដៃអញ្ចឹងតទៅទៀតបានទេក៏ប៉ុន្តែបើយើងទៅដោះស្រាយយើងដោះស្រាយសម្រាប់ប្រជាប្រកខ្មែរទាំងអស់គ្នា
យើងមិនមែនតែដោះស្រាយសម្រាប់ជាប្រដ្ឋទូទៅក្តាប់ឬសម្រាប់ជា100នាក់10នាក់ដែលយើងឃើញទៅយើងឈឺចាប់ណាស់ដែលយើងឃើញរាល់ថ្ងៃដែលគេធ្វើបាបក៏ប៉ុន្តែឧត្តមគុំប្រឹក្សាខ្មែរជួយខ្មែរហ្នឹងគឺដោះស្រាយបញ្ហាខ្មែរមួយនគរសូមឲ្យបងប្អូនខ្មែរទាំងអស់គ្នាជ្រាបអ្នកខ្លះខ្ញុំសូមអានេះវាខុសអពស៊ីសេណាដែលវាខុសចេញតិចពីសំណួរហើយក៏ប៉ុន្តែខ្ញុំជំរាបជូនដែរគឺថាយើងមិនមែនទៅដោះស្រាយសម្រាប់តែមនុស្សតែ3 4នាក់5 6នាក់ដែលយើងដៃស្ពះទេយើងត្រូវដោះស្រាយទាំងអស់គ្នាព្រោះបញ្ហានេះបញ្ហានគរទាំងអស់គ្នាមិនមែនបញ្ហាតែគ្រួសារ3 4គ្រួសារទេវិភាគច្រើនកសិករយើង 70% ហើយបើ 70% ដាំដំណាំមកអត់មានទីផ្សារឲ្យគាត់ទៅធ្វើអីអានឹងគាត់ស្លាប់ហើយអានឹងគឺបើគេថាគេសម្លាប់យើងតាមមធ្យោបាយផ្សេងទៀតបាទអរគុណហើយមួយទៀតសូមបញ្ជាក់ដែរមិញនេះសំណួរនឹងមិនមែនជាសំណួររបស់ណាវ៉ាន់ទេដែលគេសួរនឹងគឺសំណួររបស់ប្រជាពលរដ្ឋខ្មែរយើងគេបានសួរណាបាទលោកបណ្ដូថាជាសំណួររបស់ណាវ៉ាន់មែនណាវ៉ាន់ទេណាវ៉ាន់ក៏អត់បានសួរទេពីព្រោះអានេះជាសំណួរ comment នៅក្នុង comment ដែលយើងជ្រើសរើសមកដើម្បីយកមកឆ្លើយសំណួរខ្លះយើងអាចឆ្លើយជូនបានសំណួរខ្លះយើងមិនអាចឆ្លើយជូនបានបាទបាទសូមអរគុណខ្ញុំសូមបន្ថែមបន្តិចទួតសូមទោសលោកបណ្ដូដែលខ្ញុំបន្ថែមនេះដើម្បីនឹងបង្ក្រប់ដើម្បីថាគំនិតរបស់ឧត្តមគ្រប់ប្រសានឹងគោលនយោបាយរបស់ឧត្តមគ្រប់ប្រសាខ្មែរជួយខ្មែររបស់ជាតិយើងបាទអរគុណច្រើនលោកសុផាន់ហើយនិងអ្នកស្រីណាវ៉ាន់បាទហើយលោកវណ្ណោអរគុណបាទអរគុណដល់បងអរគុណដល់លោកសូរពេជ្រដែលបានបញ្ជាក់បន្ថែមពីលើអំពីហេរ៉ាញ់វត្ថុហើយនឹងការអភិវឌ្ឍនៅក្នុងស្រុកយើងឃើញថាមាននៃទូលំទូលាយណាស់បាទខ្ញុំពិតជាអរគុណមែនដែលលោកបានជួយបន្ថែមពីលើហើយក៏សូមអរគុណលោកផាណូសាជាថ្មីម្ដងទៀតដែរសូមអរគុណហើយជាបន្តមកនេះនឹងខ្ញុំសូមបងវាយអារម្មណ៍មកជួបនឹងលោកស្រីណារីវិញម្ដងខ្ញុំសូមជម្រាបសួរបងស្រីជម្រាបសួរចាសំណួរនេះខ្ញុំចង់គិតថាសួរយោបល់ពីបងស្រីសំណួរទាំង3នេះស្ដីអំពីស្ដាច់ហើយសំណួរនេះប្រហាក់ប្រហែលគ្នាខ្ញុំគិតថាបើសិនជាខ្ញុំអានទាំង3តែម្ដងប្រហែលជាមានការងាយស្រួលក្នុងការបងបកស្រាយប្រហែលជាបងមិនចំទាស់ទេបងបាទបាទខ្ញុំសំណួរទី1បានន័យថាស្ដេចមានន័យដូចម្ដេចសំណួរទី2តើស្ដេចធ្វើកិច្ចការអ្វីខ្លះសំណួរទី3តាំងពីស្ដេចនរោត្តមសេហមុនីឡើងគ្រងរាជរហូតមកទល់សពថ្ងៃនេះតើលោកបានធ្វើអ្វីខ្លះដែលជាផលប្រយោជន៍សម្រាប់ប្រជាពលរដ្ឋខ្មែរនិងប្រទេសជាតិខ្មែរសូមអញ្ជើញបងស្រីចាចាចាអរគុណជាបឋមខ្ញុំប្រកាសណាវិសួនសូមក្រាបបង្គំថ្វាយប្រគុណជាម្ចាស់គ្រប់ព្រះអង្គជាទីសក្ការៈនឹងសូមគោរពជម្រាបសួរអាយុដំសាស្ត្រាចារ្យបណ្ឌិតដំឆារីនិងជម្រាបសួរបងប្អូនទាំងអស់ជាទីនឹករលឹកនិងជាទីស្នេហាទាំងក្នុងនិងក្រៅប្រទេសជាទីស្រឡាញ់គោរពចា៎នាងខ្ញុំថ្ងៃនេះមានកិត្តិយសណាស់ដែលបានមកឆ្លើយនៅសំណួរដ៏មានខ្លឹមសារនេះដូច្នោះបើសិនជាមានការខុសឆ្គងអ្វីមួយហើយនឹងខ្វះខាតនៅចំណុចណាសូមលោកសុរពេជ្រមេត្តាជួយបន្ថែមចា៎បាទអរគុណបាទជឿចា៎ដូច្នោះខ្ញុំចង់ជម្រាបថាស្ដេចមានន័យដូចម្ដេចស្ដេចមានន័យថាជាអ្នកដែលមានតំណែងជាងគេធំបំផុតនៅក្នុងប្រទេសមួយស្ដេចគឺជាអ្នកដែលមានសិទ្ធិអំណាច
អាចបញ្ជាទៅលើគ្រប់ស្ថាប័នទាំងអស់នៅក្នុងប្រទេសបញ្ជាឲ្យគេធ្វើតាមខ្លួនគ្រប់បែបយ៉ាងស្ដេចក៏មានសិទ្ធិអំណាចអាចចុះហត្ថលេខានៅលើច្បាប់អ្វីៗគ្រប់បែបយ៉ាងនៅក្នុងប្រទេសស្ដេចក៏ជាម្លប់ដ៏ត្រជាក់របស់ជាតិញាតិដ៏ភូមិប្រជានរាស្ត្រនៅក្នុងប្រទេសរបស់ខ្លួនដែរហើយស្ដេចក៏ត្រូវតែមានទស្សពិតរាជធម៌ទាំង10ប្រការសម្រាប់ដឹកនាំប្រទេសដូចជាការលះបង់ដ៏ខ្ពង់ខ្ពស់មានទឹកចិត្តស្មោះត្រង់ចំពោះជាតិស្ដេចត្រូវចេះធ្វើទានជាអំណោយទៅដល់ជនក្រីក្រទៅដល់ចាស់ជរាជនពិការនិងកុមារកំព្រាស្ដេចក៏ត្រូវចេះថែរក្សាសិលគឺវាព្រំវិហារធម៌ទាំង5ស្ដេចចំណាយលះបង់ទ្រព្យសម្បត្តិផ្ទាល់ខ្លួនទំនុកបំរុងប្រទេសជាតិដោយមិនមានលក្ខខណ្ឌស្ដេចត្រូវចេះមានទឹកចិត្តល្អទន់ភ្លន់សុភាពរាបសារដើម្បីបង្ហាញប្រជានរាស្ត្រថាលោកស្រឡាញ់និងយកចិត្តទុកដាក់ទៅលើប្រជានរាស្ត្រនៅក្នុងប្រទេសទាំងមូលស្ដេចមិនអាចក្រធ្វើការក្រហល់ក្រហាយដោយសារមានការញុះញង់ពីអ្នកដទៃស្ដេចមិនអាចដើរធ្វើតាមអ្នកដែលមិនពិតប្រាកដនៅក្នុងប្រទេសឡើយស្ដេចក៏មិនអាចធ្វើចរិតអាក្រក់ទៅបៀតបៀនអ្នកដទៃឬអ្នកនៅក្រោមបង្គាប់ឡើយស្ដេចមានសេចក្តីអំណត់អត់ធ្មត់ខ្ពស់បំផុតហើយក៏មិនអាចទៅជិះជាន់ច្បាប់មិនអាចទៅបំពានទៅលើច្បាប់ដោយប្រការណាមួយលក្ខនឹងលក្ខនោះហើយដែលហៅថាស្ដេចថែរក្សានៅក្នុងប្រទេសរបស់ខ្លួនឲ្យមានសេចក្តីសុខរុងរឿងតរៀងទៅដែលរាជខ្មែរបានទទួលរហូតមកតាំងតែពីដូនតានេះគឺជាមុខនេះគឺពាក្យថាស្ដេចដូច្នោះបន្ទាប់ទៅទៀតតើស្ដេចមានមុខងារជាអ្វីខ្លះស្ដេចត្រូវចេះទទួលខុសត្រូវទាំងស្រុងនៅក្នុងប្រទេសរបស់ខ្លួនស្ដេចត្រូវចេះដោះស្រាយនៅអ្វីដែលមានបញ្ហានៅក្នុងប្រទេសស្ដេចជាមនុស្សឈានមុខជាសំទោជាមនុស្សឈានមុខសម្រាប់រាជស្ដេចត្រូវតែពាំងពីការពាររាជទាំងមូលការពារប្រទេសជាតិទាំងមូលហើយស្ដេចត្រូវតែនៅជិតស្និទ្ធនិងបញ្ចេញមុខជាញឹកញាប់ជារឿយរឿយទៅដល់ប្រទេសជាតិទៅដល់ប្រជាជនឲ្យដឹងថាស្ដេចពិតជាយកចិត្តទុកដាក់នឹងប្រជានរាស្ត្រខ្លួនមែនត្រង់នេះស្ដេចក៏ត្រូវមាននីតិដ៏ធំមួយទៀតត្រូវចេះថែរក្សាការពារយុត្តិធម៌វប្បធម៌អរិយធម៌ខ្មែរសាសនានិងប្រវត្តិសាស្ត្ររបស់ខ្លួននិងចេះជួយថែទាំទំនុកបំរុងអប់រំសិស្សានុសិស្សនិយាយឲ្យរួមទៅគឺក្នុងប្រទេសទាំងមូលស្ដេចទទួលខុសត្រូវទាំងអស់លក្ខនឹងលក្ខដូច្នោះមកដល់វគ្គទី3ដែលសួរថាតើស្ដេចសប្ដថ្ងៃលោកធ្វើអ្វីខ្លះសូមជម្រាបថាស្ដេចខ្មែរឥឡូវនេះឥតមានធ្វើអ្វីដើម្បីជាប្រយោជន៍មកដល់ជាតិសោះឡើយស្ដេចខ្មែរឥឡូវនេះគឺជាស្ដេច
កូនកាត់យួនទាំងម្ដាយទាំងកូនខ្ញុំនិយាយនេះគឺជាការពិតតាំងតែពីឆ្នាំ1970ប្រទេសកាត់សង្គ្រាមស្ដេចខ្មែររត់ចោលខ្មែររួចទៅហើយស្ដេចខ្មែរមិនបាននៅជួយឈឺឆ្អែលនៅជួយការពារខ្មែរតទៅទៀតទេដូច្នោះតាំងពីឆ្នាំ1970មកខ្មែរជាសាធារណៈទៅហើយសាធារណរដ្ឋទៅហើយខ្មែរគឺជួយគ្នាឯងទេខ្មែររត់ចោលស្រុកគ្រប់ទីកន្លែងទាំងអស់ស្ដេចមិនដែលខ្វាយខ្វល់ស្រាប់តែមកចំនួនក្រោយនេះឮសូរថាមានស្ដេចតែគឺជាស្ដេចកូនកាត់យួនទេមិនមែនជាស្ដេចខ្មែរពិតប្រកបមិនមែនជាជាមខ្មែរទេដូច្នោះហើយទើបបានជាពេលណាខ្មែរមានទុកខ្មែរខំស្រែកហៅរកស្ដេចឲ្យជួយសុំទោសស្ដេចមិនដែលឮទេត្រជាស្ដេចធ្ងន់ណាស់មិនដែលឮសម្រែករបស់ប្រជានរាជខ្មែរណាមួយឡើយទី2រាជខ្មែរគិតថាបើស្ដេចមិនឮហើយខំប្រឹងយកចិត្តម៉ាយទៅដល់នៅរបងវៀងទៀតស្ដេចខ្មែរក៏នៅតែមើលមិនឃើញស្ដេចខ្មែរក៏នៅតែធ្វើមិនដឹងមិនឮមិនមានអារម្មណ៍ឈឺចាប់អ្វីឡើយចំពោះរាជខ្មែរស្ដេចខ្មែរសពថ្ងៃនេះបែរជាទៅព្យាបាលព្រះរោគរត់យករួចខ្លួនមិនដែលព្រមទទួលការពិតនៅក្នុងប្រទេសឡើយម្ដាយឈឺកូនក៏ទៅកូនឈឺម្ដាយក៏ទៅទៅព្យាបាលព្រះលោកព្រះរោគនៅឯណាគឺនៅប្រទេសចិនកុម្មុយនីថ្ងៃណាក៏ស្ដេចយើងរត់ទៅរត់ទៅចិនកុម្មុយនីថ្ងៃណាក៏ស្ដេចយើងទៅបំរើតែយួននឹងចិនកុម្មុយនីដូច្នោះយើងមិនអាចទទួលយកស្ដេចតទៅទៀតបានទេត្រង់នេះក្នុងនាមខ្ញុំជាតំណាងរបស់បងប្អូនខ្មែរដែលស្នេហាជាតិទាំងអស់នៅក្រោមម្លប់របស់ឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែររំដោះជាតិរបស់ក្រុមប្រឹក្សាដែលមានថ្នាលបណ្ដោះគ្រាប់ពូជកូនអ្នកស្រីខ្មែរសូមប្រកាសថាខ្មែរឥតមានស្ដេចតទៅទៀតទេខ្មែរឥតមានស្ដេចពីឆ្នាំ1970រហូតមកហើយក៏ខ្មែរលែងត្រូវការស្ដេចពីថ្ងៃនេះតទៅរហូតរៀងដែរឆ្នាំចម្លើយរបស់ខ្ញុំបើសិនជាស្របក៏អរគុណហើយបើសិនជាលោកសុរពេជ្រមានអ្វីជាបន្ថែមបន្តទៅទៀតក៏សូមលោកអញ្ជើញមានប្រសាសន៍បាទអរគុណច្រើនបានផ្ដល់កិត្តិយសឲ្យខ្ញុំបាទបានចូលទៅថែមលបោយបាទថែមលបោយបន្តិចណាបាទថ្ងៃថានំបញ្ចុកតែអត់មានលបោយច្រើនទោះអត់មានស្លឹកកធំទេតែមានសក់អីច្រើនទីទៅបាទបានវាថ្ងៃយើងដល់បាទមហូបខ្មែរយើងវាចឹងបាទជំរឿននេះដោយសារវានឹកសំណោះស្រុកយើងដល់ថ្ងៃនេះវានៅស្រុកប្រាំងយូរពេកទៅវានឹកស្រុកពេកប៉ុន្តែមិនទាន់ទៅកើតណាបាទដូច្នេះហើយចេះតែនឹកឃើញបន្លែនំបញ្ចុកស្លងកកូរអញ្ចឹងណាបាទបាទអរគុណបាទផងដែរខ្ញុំមុននឹងចូលបន្ថែមបន្តិចទៀតទៅលើចម្លើយរបស់លោកស្រីនារីសួនដែលមានប្រសាសន៍មិញខ្ញុំសូមជូនព័ត៌មានដល់បងប្អូនជនរួមជាតិទាំងអស់មានគេបានសួរមកថាហេតុដូចម្តេចក៏អត់បានឃើញលោកបងម៉ាក់ហឺនបាត់ទៅណាបាត់ហើយលោកបងម៉ាក់ហឺនដែរមានប្រសាសន៍ហើយញឹមរហូតមុខឡើងក្រហមឈាមឡើងក្រហមណាបាទបច្ចុប្បន្នគាត់80ឆ្នាំជាងហើយប៉ុន្តែក្រហមញឹកគាត់ថ្ងៃគាត់ខ្លាចគេចាប់បំលោកគាត់ទេណាបាទគាត់ថាមានប្រសាសន៍នោះបាទសូមជំរាបជូនដល់បងប្អូនជនរួមជាតិខ្មែរទាំងអស់លោកម៉ាក់ហឺននៅតែជា
គឺថាកម្លាំងស្នូលរបស់អាដាមក៏ប្រសាខ្មែរជួយខ្មែរហើយគាត់ជាទីប្រសាទួនខ្ពស់របស់អាដាមសាស្ត្រចារបណ្ឌិតរបស់យើងដដែលអត់មានការប្រែទេប៉ុន្តែថ្ងៃនេះធម្មតាគាត់នឹងចូលមកប៉ុន្តែគាត់មានធុរកិច្ចគាត់មានធុរៈដោយសារនៅក្នុងគ្រួសារគាត់មានធ្វើការៀបអភិភិពាជាក្មួយគាត់អានឹងបើតាមខ្ញុំគាត់ជំរាបជូនដូច្នេះសូមខលគាត់សូមអភ័យទោសដល់បងប្អូនជនរួមឈាមខ្មែរទាំងអស់ទាំងក្នុងស្រុកនិងក្រៅស្រុកអ្វីដែលគាត់អវត្តមានរបស់គាត់ថ្ងៃនេះមិនមែនបានសេចក្តីថាគាត់រត់ចេញពីយើងបែកបាក់ពីយើងទេអត់មានទេបាទមានតែស្អិតល្មួតចងគ្នាជាខ្សែជាធ្លុងតែមួយបាទតែគឺថាវិញដូចខ្សែគូអញ្ចឹងណាបាទវិញចូលមួយគ្នាវិញអស់ហើយដូច្នេះអត់មានការបែកបាក់គ្នាទេកុំឲ្យបងប្អូនមានការព្រួយបារម្ភថាអូប្រហែលជារបងមើលក៏ចាញ់បាត់ហើយគេក៏មិនដឹងអត់ទេបាទខ្ញុំសូមជម្រាបជូនឲ្យជម្រាបជូនហើយនឹងconfirm and reconfirm ថាលោកបងមកហឺនគាត់អត់ទេគាត់ថ្ងៃនេះគាត់មានធុរៈចាំលើក្រោយគាត់អញ្ជើញចូលមកឬមួយគាត់ live private របស់គាត់ចាំឲ្យគាត់ធ្វើការបកស្រាយនៅតាម live របស់គាត់ក៏បានដែរបាទអរគុណបាទចំពោះរឿងស្ដាច់ដេញលោកស្រីនារីសួងគាត់មានប្រសាសន៍មិញហ្នឹងគឺខ្ញុំអត់មានអីថែមច្រើនទេយើងបានឃើញទាំងអស់គ្នាការពិតគឺភាពជាក់ស្ដែងវិញនិយាយភាពជាក់ស្ដែងមកនិយាយយើងមិនបាច់កុំនិយាយពីរឿងថាតើវាមិនវាមិនទេប៉ុន្តែខ្ញុំគ្រាន់បន្ថែមតិចត្រង់ថាមិញលោកស្រីមានប្រសាសន៍ថាជាកូនកាត់យួនម៉ែខ្លះច្បាស់ជាគេលួចច្រឡោតតែអ្នកណាខ្លះស្ដាប់តែគេខាងគ្រូសាស្ដាយគេស្រឡាញ់ស្ដាច់អានេះច្បាស់គេលួចតិចថាប៉ះកាច់គេថាគេកូនយួនកូនអីមិនគេកូនខ្មែរពិតប្រាកដគ្រាន់តែគ្នាខ្ទើញតាមានគ្នាមាននេះណាគ្រាន់តែប៉ុណ្ណឹងតាមានខុសអីគាត់នៅតែខ្មែរតាប៉ុន្តែកន្លែងនេះយើងមិនមែនសូមជំរាបជូនដល់បងប្អូនទាំងអស់គ្នាឧត្តមកុំប្រសាខ្មែរជួយខ្មែររំដោះជាតិអបបានចោតប្រកាន់ទីទេយើងយកឯកសារទុកប្រកបរបស់អ្នកសរសេរមួយឈ្មោះលោកព្យាម៉ាក់នៅស្រុកបារាំងដែលគាត់បានសរសេរតាំងពីឆ្នាំ1997មកបាទគាត់បានសរសេរសភៅមួយហើយគាត់បានសរសេរចងទំព័រមួយគាត់ថាម្ដាយរបស់មូនិចឡាម្ដាយមូនិចគឺជាជនជាតិយួនបាទហើយឪពុករបស់មូនិចស៊ីហានុនឹងគឺមានម្ដាយជាជនជាតិយួនមានឪពុកជាជនជាតិអ៊ីតាលីបារាំងអានឹងគេសរសេរច្បាស់យើងអត់បានចោលទេណាគេយើងយកឯកសារនឹងយកមកគ្រាន់តែយកមកធ្វើជាឯកសារសម្រាប់បញ្ជាក់ថាបើដូចគេសរសេរមែនបានសេចក្តីថាមនិចស៊ីហានុនឹងអ៊ីស៊ីនឹងគឺគាត់មិនមែនកូនខ្មែរ 100% ទេគាត់កូនកាត់ដូចជាកូនគាត់បើសិនជាម្ដាយគាត់ជាកូនកាត់យួនបានគេដេថាកូនគាត់នរោត្តមសីហមុនីនេះកើតមកពីគាត់បានគេដេថាវាកូនកាត់យួនដែរអានេះយើងធ្វើនេះយើងមិនមែនចោតប្រកាន់គេទេណាយើងយកកាប់អ្វីដែលគេទៅសេហ្នឹងហើយលោកព្យាម៉ាត់ដែលគាត់ទៅសេហ្នឹងគឺគាត់ស្គាល់សម្ដេចសៀនុហើយនឹងមនុស្សច្បាស់លាស់ណាព្រោះគាត់ធ្លាប់បានបាយទឹកជាមួយគ្នាដូច្នេះមិនដែលណាអត់ស្គាល់គ្នាទៅបាយទឹកមួយគ្នាកើតអង្គុយតុកមួយគ្នាកើតទេអានេះទោះតែស្គាល់គ្នាទាំងតែបាក់កាលឆ្នាំ1970មុននឹងសភារបស់ប្រទេសខ្មែរនោះបោះឆ្នោតដកសេចក្តីទុកចិត្តគាត់លោកស្រីនរីសួនគាត់មានប្រសាសន៍មិនត្រឹមត្រូវហើយត្រង់កន្លែងហ្នឹងគឺគាត់បានបោះបង់យើងចោលតាំងពីឆ្នាំ1970រហូតទៅដល់ម្ដាយគាត់សុំអង្វរគាត់ពីស្រុកបារាំងនោះឲ្យគាត់ត្រឡប់ទៅស្រុកវិញដើម្បីទៅចូលរួមដោះស្រាយបញ្ហាយួននៅពេញស្រុកខ្មែរហ្នឹងមិនមែនខ្មែរអ្នកនាំហើយយួនមកទេគឺគាត់អ្នកបើកទ្វារហើយយួនឲ្យមាននៅស្រុកខ្មែរហើយដូចខ្ញុំជំរាបពីលើកមុនអញ្ចឹងគាត់មានមោទនភាពទៀតកូនណាកូនបើសិនជាស្រុកខ្មែរយើងចែកទៅពីគឺយើងអត់ព្រមដូចជាយួនគេចែក
បើឲ្យយួនចែកទី2ក៏ឲ្យយើងអត់ព្រមដែរយើងត្រូវជួយគេបាទគាត់មានមោទនភាពយ៉ាងទៀតបានគេថាគាត់ជាអ្នកនាំយួនចូលមកបើពីនាំយួនចូលមកយួនវាពេញស្រុកមិនដឹងធ្វើម៉េចគាត់រត់ទៅស្រុកបារាំងបាទរត់ទៅស្រុកបារាំងមកដៃអំបោទៀតលោកលន់មកអំបោទៀតហើយគេបានបញ្ជូនគណៈប្រតិភូឲ្យទៅជួបទៀតលោកអត់ទទួលគេទៀតគេទៅអំបោដើម្បីមកជួបរួមគ្នាគេបញ្យលពីរឿងបញ្ហានៅស្រុកខ្មែរពិតប្រាកដមិនត្រឹមតែប៉ុណ្ណឹងទេគាត់ថាម្ដាយគាត់បាត់បោះបង់គាត់ចោលទៅទៀតបានគេថាមហាក្សត្រីនេះជាម្ដាយនឹងគឺថាបោះបង់គាត់បានគេថាទៅរួបរួមជាមួយនឹងពួកការដែលរដ្ឋសភាគេដកតំណែងគាត់ដកចេញតំណែងគាត់ជាប្រមុខរដ្ឋដូច្នេះអ្វីអ្វីដែលយើងនិយាយនេះដែលយើងជំរាបជូនព័ត៌មានដល់បងប្អូនជនរួមជាមខ្មែរទាំងអស់គ្នានេះមិនមែនជាការចោទប្រកាន់យើងយើងចោទប្រកាន់គេទេគឺយើងយកឯកសារមានត្រឹមទៅពិតប្រាកដហើយយើងសួរថាបើសិនជារឿងនេះមិនមែនជារឿងមិនពិតប៉ះពាល់ដល់ទឹកទឹកជាអនុភាពគេឈ្មោះរបស់វិរិយជវងរបស់ជាពិសេសដល់ម្ដាយដល់ស្ដេចខ្មែរទៀតតាំងពីឆ្នាំ1997មកហេតុដូចម្ដេចពុំដែលមានគឺថាស្ថាប័នព្រះមហាក្សត្រក្ដីស្ថាប័នរបស់រាជរដ្ឋាភិបាលក្ដីចេញមុខប្តឹងលោកព្យាមៈថាលោកព្យាមៈកំពុងតែបរិហាគេបង្ខូចកិត្តិយសរាជវង្សស្ដេចខ្មែរប៉ុន្តែបើតាមខ្ញុំដឹងរហូតមកដល់ថ្ងៃនេះម៉ោងនេះវាអត់មានគឺស្ងំស្ងៀមទាំងអស់ដូច្នេះយើងស្ទាក់ដល់សន្និដ្ឋានថាបើអត់មានការប្តឹងផ្ដាល់ពីធម្មតានៅប្រទេសណាមួយដូចប្រហែលខ្ញុំលើកឧទាហរណ៍ដូចបើសឹងខ្ញុំយល់ដូចនៅប្រទេសថៃដែលជាប់ប្រទេសខ្មែរហ៊ានតែប៉ះទីមិនបាច់និយាយទេគាត់និយាយអក្រក់តែបន្តិចស្ដេចគេមើលមិនខ្នោះបាទគឺវាវៃនេះលភាពប៉ុន្តែរឿងដល់ប្រទេសខ្មែរយើងនោះរហូតដល់គេទៅសេសសភុផ្សាយពេញមកពិភពលោកប៉ុណ្ណឹងហើយមិនក៏អត់មានស្ថាប័នណាមួយចេញតទល់ត្រង់ចំណុចនឹងហើយដែលធ្វើឲ្យកូនខ្មែរឲ្យប្រជាប្រខ្មែរភាកច្រើនគេយល់ឃើញថាស្ដេចយើងសប្ដាហ៍ថ្ងៃនេះមិនមែនជាស្ដេចខ្មែរទេជាស្ដេចខ្ញុំមិននិយាយថាស្ដេចយួនទេស្ដេចកូនកាត់យួនខ្ញុំថាអញ្ចឹងចុះកុំឲ្យវាថាវាស្ដេចយួនវា 100% ពេកបាទទុកខ្លះទុកឲ្យគាត់ទុកឲ្យ credit របស់គាត់ខ្លះទៅណាយើងថាទុកឲ្យ credit ឲ្យគាត់ខ្លះទៅបាទនៅកន្លែងហ្នឹងបាទហើយមួយទៀតដែលសំណួរដែលសួរមិញថាតើតាំងពីលោកឡើងសោយរាជពីឆ្នាំ2004រហូតមកដល់សពថ្ងៃនេះបានបំរើផលប្រយោជន៍អ្វីៗខ្លះបើយើងសរុបទៅយើងឃើញខ្ញុំសរុបខ្លីទេបាទខ្ញុំបន្ថែមសំទោសលោកនារីសួនខ្ញុំមិនកាត់មុខកាត់មាត់ទេអានេះខ្ញុំគាត់បន្ថែមក្នុងនាមជាក្រុមការងាររបស់យើងរំកុំប្រសាគាត់ជួយបន្ថែមដើម្បីឲ្យបងប្អូនខ្មែរជនរួមជាតិទាំងអស់កុំឲ្យគេថាយើងចេះតែចោទប្រកាន់គេចេះតែអាងថាយើងមិនមែនអ្នកសោយរាជគេអ្នកសោយរាជគេខំប្រឹងប៉ុណ្ណឹងហើយថាយើងមិនសប្បាយចិត្តខ្ញុំបើខ្ញុំសោយរាជបែបគ្រាន់បាយជាងនឹងបើតាមមើលទៅណាបាទមិនមែនប៉ុណ្ណឹងប៉ុណ្ណឹងទេបាទសំទោសបាទទី1លោកឡើងសោយរាជតាំងពីឆ្នាំ2004មិនអញ្ចឹងឯងបាទអា2004លោកមន្តលើយើងយកបូកសរុបចុះយើងថាបូកសរុបការងារ2005សញ្ញាទតិសញ្ញាបំពេញបន្ថែមដែលមាននរោត្តមរណរិទ្ធសញ្ញាហ៊ុនសែនសញ្ញាជាស៊ីមសញ្ញាហើយហ៊ុនសែនក៏បានសញ្ញាជាមួយនឹងយួនបានសេចក្តីថាធ្វើឲ្យទតិសញ្ញាឆ្នាំ1985ហ្នឹងវាលប់មកត្រូវមានសុពលភាពឡើងវិញពីព្រោះឆ្នាំ1991 23ដុល្លារ1991គេបានសរសេរថាអវ័យអវ័យដែលប្រទេសខ្មែរបានសញ្ញាជាមួយយួនមុនឆ្នាំ1991ទុកជាមុខៈទាំងអស់បានគេទៅលុកចោលទាំងអស់មិនបានគេលុកចោលពីព្រោះពេលអាសញ្ញានោះសម័យនោះគឺប្រទេសខ្មែរយើងស្ថិតនៅក្រោមការត្រួតត្រានិយាយចំយើងជាអាយ៉ងរបស់យួន
ដូច្នេះនៅក្នុងច្បាប់អន្តរជាតិកណាគេយើងជាអាយ៉ងរបស់គេនៅក្រមតិចគេស្រាប់តែច្បាយនឹងបើខំឲ្យធ្វើអីសញ្ញាយើងចេះសញ្ញាទៅដូច្នេះគេចាត់ទុកថាជាមុខខែអស់ហើយគេលុបចោលអស់ហើយទុកបានការអស់ហើយគេយកពីចាប់ពី1991មកវិញបន្ទាប់ពី23ដុល្លារក៏ប៉ុន្តែឆ្នាំ2005នឹងសម្ដេចក្រមលុបរបស់ព្រះមហាក្សត្រនរោត្តមសីហមុនីនឹងនឹកឃើញយ៉ាងម៉េចបែបលពឹសដៃលពឹសប្រហោះហ្មេចណាពេលស្ដេចគេថាប្រហោះណាណាលពឹសហ្មេចទៅសញ្ញាបង្គ្រប់កិច្ចបន្ថែមអាឆ្នាំ2005ទៅទៀតដូច្នេះឲ្យអាសតិសញ្ញាដែលវាងាប់ហើយវាងឿស្លាប់បាត់ហើយវាត្រឡប់មកវិញបាទអានេះមួយហើយអានេះបើនិយាយបើនិយាយនិយាយភាសាសាមញ្ញគេចោលថាក្បត់ជាតិបាត់ហើយព្រោះអានេះវាបាត់បង់ទឹកដីដោយសារ2005នឹងហើយបានកោះត្រល់វាលបូតបាត់ទៅបាទអានេះគឺធ្ងន់ធ្ងរជាទីបំផុតទី1ទី2បន្ទាប់ពីនឹងមកយើងឃើញអីក្រៅពីវៃត្រាក្រៅពីសញ្ញេក្រៅពីតែងតាំងយួនឲ្យមានគោរមងារពាក់មេដៃមេជើងក្រៅពីលើកកិត្តិយសឲ្យយួននិងក្រៅពីតែងតាំងលើកនេះធ្វើកងសីលើកនេះធ្វើប៉ុណ្ណឹងយើងអត់មានឃើញអីទៀតឯធំក៏ធំដុំហ៎ធំក៏ភួនហ៎អត់មានឃើញទី1មួយទៀតបើយើងឃើញចុះទៅជួបប្រជាបរតបានតែចុះពជាប្រពយោមីប្រមាណកេះទឹកស្អ៊ីវទឹកប្រមាណយួរនឹងយកទៅអេវ៉ាន់ចោះឬអញ្ចឹងមកទេបើថាទៅជួបពជាប្រពទៅបើកឆាងក្របឆាងបាយហាត់សឡបែបណៃនៅក្នុងវាំងបែបអត់មានអាសឡហ្នឹងមិនដឹងបាទបានទៅបើកហាត់ទៅបាទនៅកន្លែងហ្នឹងតែប៉ុណ្្នឹងអត់មានអីទៀតទេបើក្រៅពីហ្នឹងខ្ញុំជឿថាគ្រាន់តែចាំទទួលភ្ញៀវបរទេសគេចូលមកគួរគេចូលមកអីជាទំនាក់ទំនងទូតណាបាទអានឹងខ្ញុំជឿថាមានច្បាស់ជំនាញហើយព្រោះក្នុងនាមជាសាច់ផែដីប៉ុន្តែឲ្យជាមលុបព្រោះលោកមានប្រសាសន៍អីទេតែបើតាមនិយមន័យស្ដេចណាបានគេថាជាមលុបកូនចៅក្រោមលុបព្រះអង្គក្រោមលុបហើយលុបបារមីរបស់ព្រះអង្គទៅទៀតហើយសួរថាខ្មែរយ៉ាងបើពាក្យថាក្រោមលុបពេលតែលោកមានទុកមានទោសដូចថ្មីថ្មីនេះគឺគេបាញ់គ្រប់បែបយ៉ាងគេដេញគូផ្ទះចោលអស់អាលីងមកគេងនៅក្រុមដើមឈើណានៅក្រុមដើមឈើក្រុមអីទាំងអស់គ្រប់បែបយ៉ាងក្មេងអត់សាលារៀនអត់អីគ្រប់បែបយ៉ាងតើមានឃើញស្ដាច់ចេញមិនបាច់ថាមកជួបទេគ្រាន់តែធ្វើសេចក្តីថ្លែងការណ៍តាក់ទងទៅនឹងមានអីអត់អត់ទុំបីតែកាលសម័យសម្ដេចសីហនុដែលលោកបានធ្វើឲ្យបាត់21កោះ21ខេត្ត2កោះហ្នឹងណាក៏លោកក្នុងយូរយូរលោកធ្វើគេថាសមាជជាតិម្ដងដែរបានសេចក្តីថាយកបញ្ហារបស់ប្រជាប្រដ្ឋនឹងជាមួយនឹងអ្នកដែលកាន់ទទួលខុសត្រូវមកតទល់គ្នានៅវាមានសមាជជាតិទោះថាស្ដេចនេះមានតែមានសមាជជាតិទេអត់ឃើញបើតាមខ្ញុំដឹងបើតាមខ្ញុំយល់ឃើញថាអត់ដែរមានទេបាទដូច្នេះទំនួលសួរថាតើថាវិការរាប់សិបលានសំណាយសម្រាប់បរមរាជវាំងនេះតើបានផលយើងទៅរស់ស៊ីដូចគ្នាកណៃយើងយកលុយរាប់លានយកទៅធ្វើវិនិយោគយើងត្រូវដាក់លុយធ្វើវិនិយោគយើងចង់បានចំណេញមកវិញមិនអញ្ចឹងបាទរ៉ូស៊ីដើម្បីបានចំណេញចុះយើងស្ដាច់នេះយើងដាក់ភុកហ្នឹងថវិកាខ្ញុំចង់និយាយថវិការាល់ឆ្នាំរាប់សិបលានដាក់ទៅក្នុងវាំងនេះទោះថាវាំងហ្នឹងបាននាំអ្វីជាវិជ្ជមានសម្រាប់ប្រជាពលរដ្ឋខ្ញុំអត់និយាយសម្រាប់ប្រជាពលរដ្ឋបាក់ក្តាប់តូចពួកអាយ៉ងគេពួកអាដេញជាឈើងសង់ឈើងសង្គមពុករលួយខ្ញុំអត់និយាយទេពីព្រោះអានេះមិនមែនយើងនិយាយពីប្រជាប្រដ្ឋពិតប្រកបតែលោកត្រូវការមលុបរបស់ស្ដេចខ្ញុំមើលទៅវាអត់ឃើញយើងមើលទៅអត់ឃើញ
ត្រង់ចំណុចក្រោយនឹងហើយដែលយើងគិតថាដើម្បីរៀបចំប្រទេសពីពូស្ដេចថាលោកថាអត់មានអំណាចយើងយើងថានៅក្នុងរដ្ឋធម្មនុញ្ញលោកមានគ្រប់បែបយ៉ាងអាចធ្វើបានទាំងអស់ប៉ុន្តែលោកថាអត់មានធ្វើម៉េចយើងនៅក្រោមគេបើសិនជាកូនខ្មែរលោកជាស្ដេចខ្មែរពិតប្រាកដលោកថាលោកធ្វើស្អីមិនកើតទេនៅក្រោមកញ្ញាំបីសាយរបស់ហ៊ុនសែនឧបមាអញ្ចឹងចុះក្រោមរដ្ឋាភិបាលផ្ដាច់ការសពថ្ងៃបើខ្ញុំជាលោកវិញខ្ញុំដាក់រាជចាញ់ខ្ញុំទៅតទល់ខ្ញុំមិនទៅធ្វើអាយ៉ងគេដើម្បីឲ្យគេក្រំសម្រាប់តែឲ្យវាយត្រាយគេសញ្ញាគេទេយើងមានលទ្ធភាពទៅប្រទេសសេរីលោកធ្លាប់នៅប្រទេសបារាំងលោកធ្លាប់នៅអីដែរតាមិនក៏មិនទៅប្រទេសបារាំងប្រទេសដែលមានសេរីភាពមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដយើងអាចតវ៉ាយើងអាចតស៊ូមតិបានបែរជាទៅតែពេកាំងពេកាំងពេកាំងនោះដូចមានភាសាអញ្ចឹងសូម្បីការសម្ដេចនៅរដ្ឋធម្មសេនុលោកនៅតែប្រូចពេកាំងតែមានបញ្ហាស្រុកខ្មែរបែបធំបាតកម្មអីធំតិចតួចគឺលោកប្រឈួនហើយទៅបាទអត្រង់កន្លែងនឹងហើយដែលខ្ញុំចង់ជំរាបបញ្ជាក់ជូនដល់បងប្អូនជនរួមជាមទាំងអស់ថាហេតុអ្វីបានជាយើងដោះដូរទៅជាដកទៅដាក់ទៅជារបបសាធារណរដ្ឋវិញអានេះគឺជាចំណុចមួយរបស់ស្ដេចដែលយើងយកមកជាចំណុចមួយគឺថាជាយកមកដើម្បីនឹងជាមូលហេតុមួយដែលឲ្យមានការដោះដូរបាទបន្ថែមទៅលើមហេតុផ្សេងៗទៀតដែលខ្ញុំបានជំរាបពីអតីតមុនរួចម្ដងមកហើយនោះបាទអរគុណច្រើនសូមអរគុណហើយអរគុណជូនទៅលោកសុភ័ណ្ឌវិញបាទខ្ញុំចេះថែមលបោច្រើនពេកលោកសុភ័ណ្ឌបាទអរគុណអត់ទេបងអរគុណណាស់ដែលលោកសុរពេជ្របានជួយហើយក៏សូមអរគុណដល់លោកស្រីនារីសួនដែរឃើញថាបងស្រីបានបកស្រាយយ៉ាងពីរោះហើយអ្វីដែលបងស្រីបានជម្រាបនេះគឺជារឿងពិតគឺស័កសមពិតជាអ្នកគ្រូមែនបាទសូមជម្រាបថាបងស្រីនារីគឺគាត់ពីសង្គមគាត់គឺជាគ្រូបង្រៀនបាទសូមពិតជាពីរោះខ្ញុំសូមអរគុណបងស្រីដែរបាទអរគុណហើយបាទហើយជាបន្ទាប់មកទៀតខ្ញុំសូមជួបបងប្រុសទាំងវាវិញម្ដងសូមជម្រាបសួរបងប្រុសសូមជម្រាបសួរបាទបងបាទសុភ័ណ្ឌបាទអរគុណសូមជម្រាបថាលោកបំច័ន្ទសង្វាធ្លាប់បានសិក្សានៅសាលាច្បាប់រដ្ឋបាលសាធារណៈហើយបានធ្វើការតស៊ូប្រឆាំងនឹងរបប community ផ្ដាច់ការនៅឯជាដែនបានធ្វើការនៅក្នុងអូកុំមុនីសអាកន្លែងនេះអូខេ sorry ហើយធ្វើការនៅក្នុងសមាគមខ្មែរមួយឈ្មោះ Cambodian New Generation អរិយាពេល2ឆ្នាំជាអ្នកសម្របសម្រួលនិងបកប្រែហើយបានចូលរួមសកម្មភាពនយោបាយជាមួយក្រមប្រជាធិបតេយ្យនៅខាងក្រៅប្រទេសដោយសកម្មតែមិនមែនជាសមាជិករបស់ក្រុមណាមួយទេហើយមិនត្រឹមតែប៉ុណ្ណោះប្អូនប្រុសធ្លាប់បានស្ម័គ្រចិត្តជាគ្រូបង្រៀនភាសាខ្មែរដល់កុមារាកុមារីទៀតហើយដើម្បីខ្ញុំឲ្យបងប្អូនយើងរងចាំយូរខ្ញុំក៏សូមអរគុណហើយខ្ញុំនឹងសូមជូនអត្ថបទនេះទៅលោកសង្វាដើម្បីបកស្រាយជម្រាបដល់បងប្អូនប្រិយមិត្តយើងទាំងអស់គ្នាសំណួរនេះបានសួរថាឧត្តមក្រុមប្រឹក្សាបានធ្វើអ្វីក្រៅពីលើកដៃអូខេអូខេ Yes sir Yes sir បើមិនចាំតែស្របយោបល់ទេគឺត្រូវគេចោទថាពួកប្រឆាំងញុះញង់ពួកអកតិ
បើចំលើចំណុចរសើបអ្នកធំធំផងគឺដឹងតែបត់បរិហាគេតែម្ដងតាំងពីបានដំណែងធ្វើអ្វីកើតបានហើយសូមអញ្ជើញលោកសង្វាលសូមអញ្ជើញបកស្រាយជូនដល់ប្រិយមិត្តយើងបាទសូមអរគុណបាទខ្ញុំសូមអរគុណលោកបងសុភ័ណ្ឌខ្ញុំបកករណាសូមលើកដៃប្រណម្យបួងសួងដល់គុណបរិវត្តអ្នកកៅទាំង3គុណទូសបាមីមហានគរបុព្វបរោះខ្មែរគ្រប់ចំនួននៅសម័យគ្រប់សម័យកាលសូមក្រាបថ្វាយបង្គំព្រះធរានុធរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមគោរពឯកឧត្តមប្រធានស្ថាបនិកក្រុមម្ដំប្រកាសខ្មែរជួយខ្មែរនិងជាថ្នាបណ្ដោះពូជកូនអ្នកស្រាខ្មែរជាទីគោរពសូមលើកគោរពដល់បងប្អូនជនរួមជាតិខ្មែរទូទាំងពិភពលោកជាទីនឹករឹករាប់អានដោយសំណួរលោកសែមឈិនសែមនេះបានចោទសួរដោយមានភាពមិនច្បាស់លាស់មានការយល់ច្រឡំខ្ញុំបានតាមដានសិក្សាពីប្រវត្តិនិងស្ដាប់ពីថ្នាលនៃឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែររំដោះជាតិមានប្រភពមានគោលដៅទិសដៅនិងគោលការណ៍របៀបមួយនោះខ្ញុំមានកិត្តិយសសូមចូលរួមបំភ្លឺឆ្លើយជូនលោកនិងបងប្អូនជំនឿជឿខ្មែរឲ្យបានជ្រាបដូចតទៅឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែររំដោះជាតិពុំដែលបានចូលរួមបំពេញករណីកិច្ចនៅក្នុងជួររដ្ឋាភិបាលខ្មែរម្ដងណាឡើយអត់បានចូលរួមលក់ជាតិបើកប្រាក់ខែជីករ៉ែកាប់ឈើព្រៃផ្លត់ដីប្រជាពលរដ្ឋប្រព្រឹត្តអំពើពុករលួយហើយក៏មិនដែលបានចូលទៅបោះឆ្នោតទុកជើងក្រែឲ្យរបបបិសាចរុះដេរឆានតបថ្ងៃនេះឲ្យស្របច្បាប់ម្ដងណាសោះដូច្នេះយើងដឹងហើយរបាយការណ៍របស់អង្គការ Global Witness បានរៀបរាប់ពីប្រព្រឹត្តព្រឹត្តិការណ៍ដ៏តែនរន្ធត់គឺ Cambodian For Sale ឬក៏ត្រកោហ៊ុនយើងបានជ្រាបពីអំពើសោកនាដកម្មកាប់បំផ្លាញធនធានធម្មជាតិគ្រប់បែបយ៉ាងនិងធ្វើឲ្យវិនាសកម្មទៅដល់បរិស្ថាននៅក្នុងស្រុកខ្មែរឬក៏អាចមានឥទ្ធិពលទៅដល់ពិភពលោកដូចបច្ចុប្បន្នឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែររំដោះជាតិបានកកើតរយៈពេល2ឆ្នាំជាងក្រោមការដឹកនាំអគ្គមេគតិរបស់ឯកឧត្តមបណ្ឌិតសាស្ត្រាចារ្យដាំឆាត់រីដែលមានគោលការណ៍យ៉ាងច្បាស់លាស់និងមានចក្ខុវិស័យយ៉ាងវែងឆ្ងាយមានឆន្ទៈមោះមុតត្រូវត្រាយសង្គ្រោះនឹងរំដោះជាតិមាតុភូមិជាពិសេសជាពលរដ្ឋដែលកំពុងទទួលរងកម្មនិងសោកវិនិច្ឆ័យកម្មយ៉ាងធ្ងន់ធ្ងរបំផុតទាំងផ្លូវនយោបាយទាំងផ្លូវយោធាសេដ្ឋកិច្ចវិជីវធម៌គុណធម៌នៅក្នុងសង្គមជាពិសេសគឺបញ្ហាដីធ្លីនៅក្នុងពេលបច្ចុប្បន្ននេះទូទាំងប្រទេសឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែររំដោះជាតិមានគោលចម្បងទី1គឺត្រូវយកបញ្ហាកម្ពុជាក្រោមដែលបារាំងបានប្រគល់ទៅឲ្យយួន
ចុះសិទ្ធិសញ្ញាប្រគល់ទៅឲ្យយួននៅថ្ងៃទី4ខែមិថុនាឆ្នាំ1949គោលចម្បងទី2គឺកិច្ចព្រមព្រៀងសិទ្ធិសញ្ញាទីក្រុងប៉ារីស23តុលានៅឆ្នាំ1991ដែលរបបភ្នំពេញសពថ្ងៃនេះបានបំផ្លាញចោលនៅរាល់សិទ្ធិសញ្ញាគ្រប់បែបយ៉ាងចាប់ពីថ្ងៃទី1ដែលចូលកាន់កាប់រដ្ឋបាលក្រោមការបោះឆ្នោតជាផ្លូវការនៅឆ្នាំ1993ដោយក្រោមការត្រួតពិនិត្យរបស់អង្គការសហប្រជាជាតិឧត្តមព្រំប្រឹក្សាខ្មែរជួយខ្មែររំដោះជាតិក៏បានរៀបចំជួលមេធាវីល្បីៗល្បាញចំនួនដែលមានជំនាញច្បាស់លាស់ចំនួន8ប្រទេសមានដូចជាជនជាតិអ៊ីស្រាអែលបារាំងអង់គ្លេសសូវៀតឥណ្ឌូនេស៊ីអាមេរិកអូស្ត្រីហូឡង់និងជនជាតិចិនលក្ខណៈដើម្បីធ្វើការរំដោះប្រទេសជាតិឲ្យទៅជារបបសាធារណរដ្ឋឧត្តមព្រំប្រឹក្សាខ្មែរជួយខ្មែររំដោះជាតិបានរៀបចំផែនការសំខាន់ៗ4យ៉ាងទី1គម្រោងថវិការយៈពេលខ្លីនិងរយៈពេលវែងឆ្ងាយទី2យុទ្ធសាស្ត្ររំដោះមាតាកម្ពុជាឲ្យរួចផុតពីកញ្ញាំបីសាច់និងគ្រោះមហន្តរាយនៅពេលខាងមុខដែលកំពុងតែរលាយរលត់ដោយប្រទេសចម្ប៉ាទី3រៀបចំរបៀបគ្រប់គ្រងរដ្ឋបាលអភិបាលកិច្ចល្អទី4រៀបចំយុទ្ធសាស្ត្រអភិវឌ្ឍលើគ្រប់វិស័យអនុវត្តទៅតាមរដ្ឋធម្មនុញ្ញនៃរបបដឹកនាំថ្មីគឺឈ្មោះរបបសាធារណរដ្ឋខ្មែរស្របទៅតាមទីផ្សារសេរីនិងរដ្ឋធម្មនុញ្ញរបស់អង្គការសហជាតិលោកឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែររំដោះជាតិត្រូវដាក់ពាក្យបណ្ដឹងទៅកាន់គ្រប់ភាគីដែលជាប់ទាក់ទិនរឿងប្រទេសខ្មែរនៅក្នុងសហគមន៍អន្តរជាតិមានដូចជាប្រទេសបារាំងចិននិងយួនដែលជាប់ទាក់ទងនៅក្នុងរឿងខ្មែរពីអតីតកាលមកដល់បច្ចុប្បន្នកាលដោយសន្តិវិធីដោយស្របទៅតាមការងារដ៏ជំនាញដែលមានបច្ចេកទេសគ្រប់គ្រាន់របស់មេធាវីនីមួយៗដើម្បីបំពេញករណីកិច្ចរបស់ពួកគេឲ្យបានស្របច្បាប់ឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែររំដោះជាតិមានផែនការនិងយុទ្ធសាស្ត្ររាប់រយរាប់ពាន់ទៀតដើម្បីរំដោះជាតិមាតុភូមិខ្មែរតែសូមអនុញ្ញាតយើងខ្ញុំនឹងបកក្រោយបកស្រាយនៅពេលក្រោយជាបន្តបន្តទៀតបើសិនជាអស់លោកចង់ជ្រាបច្បាស់សូមមេត្តាចូលទៅស្ដាប់នៅក្នុងថ្នាលបណ្ដោះក្របពូជកូនអ្នកស្រែខ្មែរពីលេខ1ទៅដល់លេខ335ឬ36នៅក្នុង YouTube សូមអធិស្ឋាននិងសូមអរគុណសូមជម្រាបលាអរគុណដល់លោកសង្វាហើយក៏សូមជំរាបសួរដល់បងសោរពេជ្រដែរបងមានអីជួយបន្ថែមបន្តិចទេបងអរគុណបងបាទតែបន្តិចទេងាប់ឲ្យខ្ញុំបន្ថែមមកគេគ្រប់ឯចំណុចហ្នឹងបាទសូមទោសមកហូបខ្មែរទៅអត់មានលម្អច្រើនបន្តិចបាទបាទលោកសវាងគាត់មានប្រសាទថាពីលេខ1ដល់335ហ្នឹងមែនទេពីលេខ1ដល់235បើគេរកទៅ335គេរកឃើញណាបាទគេរកអត់ឃើញដូច្នេះខ្ញុំ235ហ
ថែមនឹងតិចទេគឺថា235លេខ1ដល់235នៅក្នុងសម្លេងថ្នល់បន្ទុកគ្រាប់ពូជកូនអ្នកស្រីខ្មែរហើយយើងទៅចេញពី235ហ្នឹងទៅចេញពីម្សិលមិញបាទចេញពីម្សិលមិញហ្នឹងយើងបានសុំអញ្ជើញអាយដាមប្រធានរបស់យើងអាយដាមសាស្ត្រាចារ្យបណ្ឌិតដាំឆត្រីសុំអញ្ជើញអាយដាមសំរាំងស៊ីហើយនឹងសុំអញ្ជើញសម្ដេចតេជោបាទនាយករដ្ឋមន្ត្រីនៃនគរអច្ឆរិយៈខ្មែរនោះសូមចូលរួមគ្នានៅថ្ងៃណាមួយយកពេលកំណត់ដើម្បីនឹងលើកឡើងអំពីគោលនយោបាយរៀងៗខ្លួនដើម្បីដោះស្រាយបញ្ហាខ្មែរយើងដែលកំពុងតែធ្លាក់ចូលទៅក្នុងជួររមណៈដ៏ជ្រៅជាទីបំផុតនោះបាទវាបានចេញពីពីសមិញហើយបើបងប្អូនចង់ដឹងចង់ពិតប្រាកដសូមអញ្ជើញចូលទៅស្ដាប់នៅក្នុងនឹងវិញអានេះមិនខ្ញុំកំពុងផ្សាយពាណិជ្ជកម្មទេមកប៉ិនឆ្លៀតជាផ្សាយពាណិជ្ជកម្មបន្តិចទៅដើម្បីគេណាយដែលលោកសុភ័ណ្ឌបកគលមីក្រូមកហើយគឺថាចូលទៅជំរាបជូនបន្តិចបាទអ្វីៗដែលលោកសង្វាគាត់មានប្រសាសន៍មិញហ្នឹងគឺថាវាត្រឹមត្រូវហើយយើងមានមោទនភាពជាទីបំផុតយើងចាញ់គេចាញ់អាយដាមសំរងស៊ីក្តីចាញ់លោកហ៊ុនសែនត្រង់តែដែលយើងអត់ទាន់បានចូលទៅក្បត់ជាតិអានេះកន្លែងចំណុចមួយនេះយើងអត់បានទាន់ទៅចូលក្បត់ជាតិដូច្នេះគេសំនួរគេសួរថាយើង yes okay yes okay yes okay មកបើយើងអត់ដែរបានទៅផងហ្នឹងបាទយើងអត់បានចូលទៅរួមក្បត់ជាតិដោយ group of winners ដែលលោកសង្វាគាត់មានប្រសាសន៍មិនអញ្ចឹងgroup ben winners គាត់បានសរសេរថាក្រុមកសួរសាលោកហ៊ុនសែនរបៀបម៉េចហើយប្រទេសដាក់លក់របៀបម៉េចស្អីរបៀបម៉េចនេះគឺថាគេយើងបានឃើញហើយគ្រប់គ្នាក្នុងពិភពលោកភាគច្រើនគេបានតាមពីរឿង group of winners នឹងបានសរសេរហ្នឹងណាបាទហើយយើងក៏អញ្ចឹងដែរមិញដោយសារតែលោកសង្វាគាត់បានយកពាក្យប្រើពាក្យ group of winners ខ្ញុំចង់ឆ្លៀតពេលនឹងដែរខែមរបោបន្តិចត្រង់ពាក្យនេះថា group of winners យើងទៅថ្ងៃក្រោយនៅពេលដែលឧត្តមគុនភាសាខ្មែរជួយខ្មែរចូលទៅកាន់កាប់យើងនឹងអញ្ជើញឬមកជួលសេវា Global Witness និង Transparency and Corruption ចូលមកចូលរួមដើម្បីយើងដោះស្រាយបញ្ហាពួកជនពុកអលួយពួកណាខ្លះដែលបានចូលរួមក្បត់ជាតិសម្លាប់ជាតិលក់ទ្រព្យសម្បត្តិជាតិពុកអលួយគ្រប់បែបយ៉ាងទាំងអស់គឺ Global Witness នឹងអាចខ្លាយទៅជាអ្នកជំនាញការរបស់យើងមកចូលរួមដើម្បីដោះស្រាយបញ្ហានឹងពីព្រោះគេមានឈ្មោះអស់ហើយគេមានឯកសារគ្រប់គ្រាន់អ្នកណាលក់អ្នកណាមិនរបៀបមិនគេមានអស់ដូច្នេះយើងនឹងអញ្ជើញយើងនឹងជួលសេវាគេដើម្បីមកចូលរួមរៀបចំប្រតិសារយើងឡើងសារជាថ្មីវិញអ្នកខ្លះគេនិយាយថាអូតើស្អីឡើងបរទេសស្អីឡើងមិនមែនស្អីឡើងបរទេសគឺអង្គការ Global Witness គេទទួលស្គាល់ក្នុងពិភពលោកលើកលែងតែប្រទេសខ្មែរទេបើអង្គការ Global Witness គេទៅសេដល់អសារមើលមិននិយាយមិនដាច់ពីគេប៉ុន្តែដោយសារគេនិយាយការពិតគេនិយាយរឿងការបំផ្លាញព្រៃឈើការបំផ្លាញខ្សាច់ការបំផ្លាញភ្នំវាមិនពេញចិត្តថាគេអាក្រក់ថាគេកាច់កុងជាមួយនឹងប្រទេសខ្មែរតាមពិតគេមិនមែនកាច់កុងទេគេមានប្រាក់ខែរបស់គេមានប្រាក់ឧបត្ថម្ភពីគេថាអង្គការពិភពលោកដូច្នេះគេនិយាយការពិតដោយសារគេនិយាយការពិតគេមានឯកសារគ្រប់គ្រាន់ហើយនៅពេលដែលយើងចូលកាន់កាប់យើងសុំគេគឺថាយើងជួយសេវាគេទៅតាមលទ្ធភាពដែលមានដើម្បីឲ្យគេចូលមករួមជាមួយយើងដើម្បីបង្ហាញពីភាពគឺថាច្បាស់លាស់របស់យើងមិនមែនយើងចូលទៅដល់ហើយយើងធ្វើអីស្រែងចិត្តទេគឺយើងមានសាក់សីរស់គឺមានសាក់សីរស់ខ្ញុំចង់និយាយថាមានអង្គការ Global Witness មានអង្គការដែលថាបញ្ជាក់ថាប្រទេសខ្មែរជាប់លេខប្រមាណក្នុងរឿងពុកអលួយដើម្បីឲ្យគេមកចូលរួមទាំងអស់ព្រោះម៉េចព្រោះឈ្មោះពុកអលួយគេមានទាំងអស់ហើយយើងចាំទៅប្របាក់អីគេមានរួចហើយយើងគ្រាន់យកមើលយើងធ្វើ Audit យើងធ្វើទៅសវនកម្មចង់ដឹងថាទឹកប្រកបដូចជាទិសមែនទេបើថាអ្នកនឹងបានប្រព្រឹត្តអំពើដូចនេះមែនដូចនេះគឺថាត្រូវទទួលខុសត្រូវនៅមុខច្បាប់ជាធរមាននៅពេលដែលឧត្តមគុនប្រសាខ្មែរជួយខ្មែរដល់ជាតិចូលទៅកាន់កាប់នោះបាទ
តែប៉ុណ្ណឹងទេសូមអរគុណលោកសុភ័ណ្ឌខ្ញុំសូមប្រគល់ជូនកូនទៅវិញបាទអរគុណច្រើនបាទអរគុណបាទអរគុណអរគុណលោកសុរពេជ្រខ្ញុំបន្តិចទៀតក៏មានសំណួរពីរជូនដល់លោកសុរពេជ្រដែរតែមុននឹងជួបសុរពេជ្រខ្ញុំសូមថ្លែងអំណរអរគុណដល់លោកសង្វាដែលបានបកស្រាយសំណួរអំបញ្ញមិញនេះពីលោកឆានសេមសំណួរនេះវាឃើញថាមានការចកចកើបន្តិចក៏តែឃើញថាបងអូនបានបកស្រាយស្រួលដល់យ៉ាងស្រួលស្ដាប់អរគុណណាស់សូមអរគុណបងអូនសង្វាបាទអរគុណសូមអរគុណបាទអរគុណច្រើនហើយជាបន្តមកនេះខ្ញុំសូមជួបសុរពេជ្រសាជាថ្មីម្ដងទៀតហើយខ្ញុំរាល់ដងខ្ញុំជួបគាត់ខ្ញុំចេះរន្ធត់មិនខ្មិចខ្ញុំដូចយ៉ាងម៉េចប៉ុន្តែចំពោះលោកសុរពេជ្របើសិនជាខ្ញុំជូនសំណួរ10តែម្ដងក៏មិនអីដែរប្រហែលជាលោកមិនប្រកាន់ខ្ញុំទេបាទអឺបាទខ្ញុំសូមអាននៅសំណួរទាំងពីរនេះតែម្ដងក៏ប៉ុន្តែសំណួរនេះវាខុសម្ចាស់គ្នាប៉ុន្តែខ្ញុំគិតថាដើម្បីងាយស្រួលចំពោះលោកក្នុងការបកស្រាយខ្ញុំសូមអានទាំងពីរសង្ឃឹមថាលោកមិនជំទាស់បាទបាទជឿលោកបាទបាទអរគុណមកបាទសំណួរទី1គេបានសួរថាតើបញ្ហានៅវេនេស៊ុយឡាមានក្រុម300ចូលអន្តរាគមន៍ដែរឬទេសំណួរនេះមកពីច័ន្ទរឿនម៉មហើយសំណួរទី2គេបានសួរថាខ្មែរជួយខ្មែរផេះប្រទេសខ្មែររស់ក្នុងសន្តិភាពហើយទៅរំដោះអីទៀតសំណួរទី2ហ្នឹងបានពីលោកឆាំឈីវអែនប្រហែលជាគាត់ជាកូនគេអ្នកធូធីហើយបានជាគាត់ថាបើសន្តិភាពហើយយើងទៅដោះរំដោះស្អីទៀតអឺបាទប្រហែលជាគាត់មិនដែលមើល Facebook ទេមានតែហ្វូនទៅមិនដែលមើល Facebook មិនដែលមើលញូវតំណឹងស្អីស្អីទេតាមមើលបែរអត់មើលតរឲ្យសោះតែហ្មងក៏តែដើម្បីកុំឲ្យខាតពេលខ្ញុំសូមជូនទូនីតិនេះទៅលោកសុរពេជ្រដើម្បីឲ្យលោកបានបកស្រាយជួយបំភ្លឺដល់បងប្អូនជនរួមជាតិនិងប្រិយមិត្តយើងទាំងអស់គ្នាឲ្យបានយល់ពីសម្ដីទាំងពីរនេះបាទសូមអរគុណបងសូមអញ្ជើញបាទអរគុណច្រើនលោកសុភ័ណ្ឌបាទខ្ញុំតាំងពីចូលមកតាំងពីដងមកដល់ហើយក៏បានបានគុំប្រសងឬមួយក្រុមអៃដមទេបាទដោយសារខ្ញុំគាត់ជាអន្តរាគមតិចតិចណាបាទហើយនេះមុននឹងខ្ញុំឆ្លើយទៅលើសំណួរពីរដែលលោកសុភ័ណ្ឌមានប្រធានអីហ្នឹងគឺសូមជាបឋមខ្ញុំកាលាសូមកັບស្វាគមន៍ប្រធារានុធារៈគុបអងបាទជាទីគោរពជាទីសក្ការៈបាទសូមហើយយ៉ាងទៀតក៏សូមគោរពអៃដមសាស្ត្រាចារ្យបណ្ឌិតតំចារីដែលលោកជាអគ្គស្ថាបនិកនឹងជាប្រធាននៃឧត្តមសភាខ្មែរជួយខ្មែររបស់ជាតិហើយក៏ជាគឺថាប្រធានរបស់សម្ដែងឆ្នោតបន្ទុកគ្រប់ពូនកូនអ្នកស្រីខ្មែរដែរបាទបាទហើយផងដែរក៏សូមគោរពបងប្អូនជនរួមជាតិខ្មែរទាំងអស់ទាំងក្នុងស្រុកនិងក្រៅស្រុកបាទជាទីគោរពស្រឡាញ់និងជាទីរាប់អានជាបឋមនេះខ្ញុំក៏សូមជម្រាបជូននេះដែរថាបើសិនជាខ្ញុំឆ្លើយទៅមិនបានពេញលក្ខណៈឬមួយទៅតាមសំណួរដែលលោកទាំងពីរនឹងបានសួរក៏សូមខន្តីអភ័យទោសពីព្រោះខ្ញុំគ្រាន់ថាជាកូនខ្មែរមួយបានចាក់ចេញប្រសពខ្មែរតាំងពីឆ្នាំ1973ការខ្វះខាតពាក្យពេចន៍ភាសាខ្មែរខ្លះគឺសូមដូច្នេះហើយក៏សូមខន្តីអភ័យទោសជាមុនបងអស់មុននឹងចូលទៅដល់ឆ្លើយនៅសំណួររបស់គេបាទស
ំនួរទីធម្មតាសំណួរ2ហ្នឹងមិនមែនខ្ញុំត្រូវខ្ញុំក្រោយទេធម្មតាលោកបកហឺនគាត់លោកបកមកហឺនគាត់ត្រូវគាត់ឆ្លើយក៏ប៉ុន្តែដោយសារគាត់មានធុរៈដូចខ្ញុំបានជំរាបពីដំបូងអញ្ចឹងទៅគាត់មានធុរៈរបស់គាត់ខ្ញុំក៏បានសូមដើម្បីនឹងឆ្លើយបំពេញទៅលើសំណួរទាំង2ហ្នឹងក៏យើងមិនបានថាទុកចោលទៅដើម្បីទុកថ្ងៃក្រោយក៏មិនបានដែរសុខចិត្តសម្រាប់ចិត្តទាំងអស់គ្នាថានឹងឆ្លើយជូននៅសំណួរនេះបាទចំនួនទី1គឺសួរថាតើបញ្ហានៅវេនេស៊ុយអេឡាមានក្រុម300ចូលអន្តរាគមន៍ដែរឬទេបាទអានេះធម្មតាយើងអត់ទៅឆ្លើយទេពីព្រោះយើងមិនមែនក្រុម300យើងមិនមែនក្រុម300យើងទៅសួរឆ្លើយចំនួនក្រុម300មិនកើតយើងឆ្លើយអត់កើតទេក៏ប៉ុន្តែដោយសារឯកឧត្តមប្រធានលោកជាសមាជិកនៅក្នុងក្រុម300ហើយខ្ញុំនឹងទៀតឱកាសនេះឆ្លើយបំភ្លឺខ្លះដើម្បីឲ្យលោកឈ្មោះអីលោកចម្រើនមុំនេះគាត់បានស្ងប់ចិត្តខ្លះពីព្រោះគាត់ខំប្រឹងទៅសេចូលមកខមមិនហើយយើងមិនឆ្លើយដោយវាមិនកើតបាទដូច្នេះយើងត្រូវទៅឆ្លើយបាទខ្ញុំដើម្បីឆ្លើយសំណួរនេះខ្ញុំចែកជា2ទី1ខ្ញុំចង់ប្រខែបគ្នាជាទីបំផុតថាក្រុម300ហ្នឹងមានអំណាចត្រឹមណាហើយបញ្ហានៅវេនេស៊ុយអេឡារាល់ថ្ងៃនេះវាមានបញ្ហារឿងអីបាទវាមានដោយសារវាមានបញ្ហាវេនេស៊ុយអេឡាបានគាត់សួរថាក្រុម300នេះចូលជួយអត់បាទចំណុចទី1តើនរណាជាគណៈកម្មការក្រុម300នេះខ្ញុំសង្ខេបព្រោះយើងមិនអាចនិយាយ WhatsApp មកដោយយើងធ្លាប់បានមានជំរាបជូនមកហើយសឹងតែគ្រប់ពេលវេលានៅពេលណាដែលយើងធ្វើ live យើងតែងតែជំរាបជូនពីក្រុម300រដ្ឋាភិបាលសមោពិភពលោកក្នុងឆ្នាំនេះសឹងគ្រប់តលេខទាំងអស់ហ្នឹងតាំងពីលេខ1ដល់លេខ235ហ្នឹងក៏បានជំរាបជូនពីក្រុម300ហ្នឹងដែរបាទខ្ញុំចង់ជំរាបជូនថាក្រុម300ហើយជាក្រុមទី1ដែលមានអំណាចខ្លាំងក្លាជាទីបំផុតទោះបីតែសង្គ្រាមលោកលើកទី1និងសង្គ្រាមលើកទី2ដែលផ្ទុះបានមកនោះគឺថាក្រុមនឹងឯងនឹងឯងតែម្ដងដែលជាអ្នកបង្កើតសង្គ្រាមបន្ទុតសង្គ្រាមនោះបាទឯងឯកឧត្តមសាស្ត្រាចារ្យបន្ទុតគាត់តែងតែមានសាសថាជាក្រុមដែលមានអំណាចបង្កើតសង្គ្រាមបន្ទុតសង្គ្រាមបាទហើយក្រុមនឹងហើយដែលបន្ទាប់ពីសង្គ្រាមលោកទី1និងទី2ចប់ទៅជាអ្នកបង្កើតអង្គការសហប្រជាជាតិបាទមិនបានខ្ញុំលើកកន្លែងហ្នឹងឃើញថានិយាយថាក្រុម300អ្នកបង្កើតហ្នឹងពីព្រោះបញ្ហាវេនេស៊ុយអេឡានេះវាតាក់ទងទៅលើអង្គការសហប្រជាជាតិហើយបើសិនជាអង្គការសហប្រជាជាតិនេះជាក្រុម300អ្នកបង្កើតបានសេចក្តីថាក្រុម300ហ្នឹងមិនបានសេចក្តីថាក្រុម300វាត្រូវដឹងដែរវាមិនដែលបង្កើតអង្គការដែលវាអ្នកបង្កើតហើយដោះស្រាយបញ្ហាវេនេស៊ុយអេឡានៅអង្គការសហប្រជាជាតិក្រុម300នេះអត់ដឹងទេអានេះវាត្រូវតែដឹងហ្នឹងបាទអានេះជាចំណុចមួយដែលខ្ញុំឆ្លើយសួរថាអង្គការក្រុម300បានចូលទៅអន្តរាគមន៍របៀបម៉េចគឺអានេះខ្ញុំឆ្លើយចំណុចទី1ណាបាទព្រោះទី1អង្គការសហប្រជាជាតិកើតឡើងដោយក្រុម300ហើយបើក្រុម300ចុះវេនេស៊ុយអេឡាដោះស្រាយសពថ្ងៃតាមរយៈអង្គការសហប្រជាជាតិជីវិតមុនហ្នឹងទឹកប្រជុំគ្នាថ្មីថ្មីហ្នឹងដែរហ្នឹងបាទដែលមានប្រទេសលើកដៃហ្នឹងប្រមាណ10ប្រទេសនិង5ប្រទេសហ្នឹងដែលថាត្រូវប្រគល់អំណាចហ្នឹងទៅឲ្យនយោបាយប្រជានិយមស្ដីទីនៅឡើងវិញហ្នឹងគឺត្រូវដោះស្រាយតាមក្នុងអង្គការសហប្រជាជាតិដូច្នេះ300បានដឹងដោយសារបញ្ហានឹងវាឆ្លងកាត់អង្គការសហប្រជាជាតិខ្ញុំជឿបាទខ្ញុំជឿអញ្ចឹងណាបាទហើយក្រុម300ហ្នឹងគឺថាមិនមែនត្រឹមបង្កើតអង្គការសហប្រជាជាតិទេគឺជាអ្នករកកន្លែងឲ្យទៀតហើយទីស្នាក់ការរបស់អង្គការសហប្រជាជាតិនៅញូវយ៉កហ្នឹងបាទនៅញូវយ៉កហ្នឹងគឺក្រុម300ហ្នឹងគេអ្នករកឲ្យហើយទីស្នាក់ការហ្នឹងគេរៀបចំកន្លែងឲ្យគេបង្កើតហើយគេរកទីតាំងឲ្យគេថា office ហ្នឹងបាទ head office headquarter ហ្នឹងគឺគេអ្នករកឲ្យទៅទៀតដូច្នេះអ្វីគឺគេជាអ្នកគ្រប់គ្រងទាំងអស់បាទបន្តទៅទៀតអាក្រុម300ហ្នឹងគឺថានៅក្នុងក្រុមសន្តិសុខក្រុមប្រឹក្សាសន្តិសុខនៅអង្គការសហប្រជាជាតិគឺថាមានអ
អ្វីដែលចោតសួរមកបើសិនតែគេចែកគ្នាដូចដល់គ្នាក្រមព្រះសាសនាសុខនោះបើសិនជាក្រមអ300នេះអត់ព្រមទេអត់ចាប់ព្រមប៉ុណ្ណឹងទេបាទគឺវាតោះស្រាយតាមរបៀបវាគឺតោះស្រាយរបៀបម៉េចគឺថាទោះបីនៅក្នុងក្រមព្រះសាសនាសុខយើងដឹងថាវាមានមហាអំណាច5បាទវាមានមហាអំណាចគេថាមហាអំណាចទាំង5ហ្នឹងណាបាទមានខ្ញុំចាដូចថាមានប្រទេសចិនសហរដ្ឋអាមេរិកប្រទេសរុស្ស៊ីបារាំងនិងចក្រភពអង់គ្លេសអាហ្នឹងហើយដែលវាមហាអំណាចទាំង5ហ្នឹងគេថាពីមានបញ្ហាមួយក្រុមសន្តិសុខហ្នឹងត្រូវដោះស្រាយទាំង5កណ្ដាល5ប្រទេសនឹងបាក់5មហាអំណាចហ្នឹងបាទហើយបើសិនជាដោះស្រាយទៅហើយទៅចែកគ្នានៅក្នុងក្រុមប្រឹក្សាសន្តិសុខហ្នឹងដោះស្រាយហើយវាអត់ពេញចិត្តរបស់ក្រុម300នេះគេអត់ឈប់ទាំងប៉ុណ្ណឹងថាគ្រាន់តែឈប់ទាំងថាអត់ពេញចិត្តទេគឺតែពួកហ្នឹងត្រូវបង្កើតបញ្ហាមួយទៀតបញ្ហាធ្វើម៉េចគឺថាបង្កើតសង្គ្រាមតិចហើយឥឡូវគឺបញ្ជាមកក្រុម300បញ្ជាឲ្យអង្គការសហប្រជាជាតិត្រូវដោះស្រាយទៅតាមនេះគឺដៅរបស់គេចង់បានចឹងចេះឲ្យជជែកគ្នាទៅសរុបមកឲ្យធ្វើដូចចឹងប៉ុន្តែឧបមាក្នុងពេលហ្នឹងមហាអំណាចទាំង5ហ្នឹងឬមួយក្រុមនៅអង្គការសហប្រជាជាតិគេមិនយល់ព្រមទៅតាមការស្នើគឺជាសំហក្តីជាសម្ងាត់ក្តីរបស់ក្រុម300ហ្នឹងគឺថាគាត់អត់សុខចិត្តទេបើអត់ស្របតាមគាត់គឺគាត់ត្រូវបញ្ចេញបញ្ហាបញ្ចេញបញ្ហា2ទី1គឺគាត់នឹងដំបងបំផុតនឹងគាត់ធ្វើគេហៅថាសង្គ្រាមតិចសង្គ្រាមតិចនឹងបានគេថាម៉េចគាត់ធ្វើសង្គ្រាមសេដ្ឋកិច្ចទី1បង្កើតអចលាចលខាងសេដ្ឋកិច្ចភេរញ្ញវត្ថុសង្គ្រាមពាណិជ្ជកម្មឬមួយដំឡើងថ្លៃឬបញ្ចុះថ្លៃប្រេងកាតឬមួយដំឡើងថ្លៃឬបញ្ចុះថ្លៃលោហៈធាតុមាសនឹងគ្រាប់ទុំពេជ្រអាត្រង់កន្លែងនឹងហើយបញ្ហានៅប្រទេសវេណេស៊ុយអ្លារងៃនឹងគឺជាប្រទេសមួយដែលសម្បូរប្រេងជាទីបំផុតវារ៉ៃមាសជាទីបំផុតដូច្នេះអ្វីដែលកំពុងតែកើតមានមកព្រឹត្តិការណ៍នៅប្រទេសវេណេស៊ុយអ្លានេះវាតាក់ទងអាជំនាញរបស់ក្រុម300នៅទាំងអស់ហើយយើងសួរទៅវិញថាបើតាក់ទងទៅលើអាជំនាញក្រុម300តើក្រុម300នឹងបិទភ្នែកអត់លូកដៃឬមួយយ៉ាងណាអានឹងយើងយកនាំគ្នាយកទៅគិតពិចារណានៅត្រង់ចំណុចហ្នឹងបាទអង្គការសហប្រជាជាតិបង្កើតឡើងដោយក្រុម300បញ្ហាដោះស្រាយពីអតីតមុននេះគឺគេលើកដៃទៅក្នុង5ដំណប់នេះគឺថា10សម្រាប់គឺថាយកតាមនយោបាយគោលនយោបាយផែនការយុទ្ធសាស្ត្ររបស់ប្រទេសអាមេរិកបានគេថាតែងតាំងមួយទទួលស្គាល់ប្រធានាធិបតីបណ្ដោះអាសន្នគឺថាស្ដីទី1នឹងគឺថា10សម្លេងទល់នឹង5សម្លេង5សម្លេងនេះមានរុស្ស៊ីមានចិនអីចឹងបាទបន្ទាប់មកទៀតសង្គ្រាមតិចសង្គ្រាមតិចនឹងបានគេនឹងមានមិនសិតតកតងទៅលើប្រេងឬមាសក្រុម300នឹងគឺនិយាយមែនទេដូច Rockefeller Rothschild សិតគ្រប់ក្រុមប្រេងគ្រប់ក្រុមមាសគ្រប់ក្រុមពេជ្រដូច្នេះបើរឿងនឹងវាតកតងនៅក្នុងវត្ថុធាតុដើមនៅក្របក្រុមដីរបស់ប្រទេសវេស្ណៃឬមានបានគេថាក្រុម300វាត្រូវដឹងហើយវាត្រូវលូកដៃអានឹងយើងវិនិច្ឆ័យទៅអញ្ចឹងណាយើងខ្ញុំអត់មានឯកសារមួយបញ្ជាក់មកថាក្រុម300បានលូកដៃនៅវេណេស៊ុយឡាទេប៉ិនយើងលើកពីតួនាទីរបស់ក្រុម300តាមរដ្ឋបាលស្រមោលពិភពលោកក្រុម300នឹងមានអំណាចដល់ប៉ុណ្ណាបាទដោយសារមានអំណាចប៉ុណ្ណាបានខ្ញុំលើកយកចំណុចណាដែលគេគ្រប់គ្រងហើយយើងយកមកទូផ្ទាត់ផ្ទៀងផ្ទាត់ជាមួយនឹងប្រទេសវេណេស៊ុយឡាតែអាចពួកនឹងចូលលូកដៃបានអត់ទេទី1អង្គ UN ទី2រឿងគឺថាប្រេងរឿងលោហៈធាតុមាសត្បូងជាដើមបាទបន្ទាប់មកទៀតយើងឃើញនៅស្រុកអាមេរិកគឺថាគេលេងសង្គ្រាមត្រជាក់ដោយលោកដូណាល់ត្រាំអញ្ចឹងប្រធានាធិបតីរងឯងឃើញគាត់លេងជាមួយចិនគឺថាតាមរបៀបត្រជាក់កូរ៉េខាងជើងលេងតាមត្រជាក់
លេងតាមនៅវេនេស៊ុយឡារឿងភេងក៏លេងតាមតិចគេអត់ក៏អត់ទាន់ធ្វើក្តៅទេប៉ុន្តែឥឡូវនេះវាចូលឈ្មោះទៅក្តៅបើមិនគេធ្វើគំនាបសេដ្ឋកិច្ចហើយគំនាបហេដ្ឋារចនាសម្ព័ន្ធនៅអត់ទាន់បានជោគជ័យវាចូលទៅក្តៅអាចចូលទៅក្តៅនឹងហើយបានដូណាល់ត្រាំលោកគេហៅថាចនប៊ុលតុនក៏មានប្រសាសន៍ថានឹងរៀបចំបញ្ជូនកម្លាំង 5,000 នាក់ទៅព្រំដែននៅកូឡូមៀដើម្បីនឹងរៀបចំវាយបើមិនជាប្រធានប្តីសពថ្ងៃរបស់ប្រទេសវេនេស៊ុយឡាក៏អត់ចោះចេញមិនដែរចេញមិនប្រគល់តំណែងមកឲ្យលោកប្រធានស្ដីទីនេះបាទអានឹងវាចូលទៅអតិជៈមិនព្រមស្ដាប់ព្រៃចូលទៅអធិបៃដូច្នេះអ្វីដែលយើងនិយាយពីទួលនីតិរបស់ក្រម300ហ្នឹងគឺវាអត់ខុសតែយើងមើលព្រឹត្តិការណ៍សប្ដាហ៍ហ្នឹងបាទពីមកលក្ខទៅមកលក្ខទៅមកលក្ខគឺថាដូចអាក្រម300វាត្រួតវាគ្រប់គ្រងរាល់ថ្ងៃហ្នឹងដែរបាទអានឹងហើយដែលខ្ញុំចង់ជំរាបថាខ្ញុំជឿថាក្រម300ហ្នឹងគេដឹងឮបាទហើយរឿងនៅប្រទេសវេនេស៊ុយឡាវងឯហ្នឹងប្រទេសចិនប្រទេសរុស្ស៊ីហ្នឹងកំពុងតែភ័យខ្លាំងជាទីបំផុតពូវេនេស៊ុយឡាហ្នឹងគឺគាត់បានជាពាក់លុយប្រទេសចិន70កោតមិនមែន7កោតទេ70កោតជាពាក់លុយរុស្ស៊ី30កោតបានក្តីថាប្រទេសវេនេស៊ុយឡារហូតដល់ថ្ងៃនេះម៉ោងនេះគាត់ជាពាក់លុយគេ100កោតមិនតិចទេណាបាទ100មកបាទដូច្នេះគឺចិនកំពុងតែភ័យអញ្ចឹងហើយបានយើងឃើញចិនអត់មានឆ្លើយឆ្លងទេពីព្រោះវាអាចស្ពោះទៅរករឿងមួយទៀតពីដោពឹបមកចិនភ័យខ្លាចថាបើប្រជាធិបតេយ្យថ្មីឡើងមកនេះខ្លាចគេអត់សងបំណុលគេអត់គោរពទៅលើច្បាប់ទៅលើអាប្រជាធិបតេយ្យចាស់ដែលខ្ចីលុយគេនោះពួកគេចោទថាប្រជាធិបតេយ្យចាស់នោះគឺថាអត់ស្របច្បាប់បោះឆ្នោតខ្លាញ់ខ្លាយយកអំណាចគេបាទហើយរុស្ស៊ីក៏ដូចគ្នាដែរត្រង់កន្លែងហ្នឹងហើយអាពីប្រទេសហ្នឹងកំពុងតែភ័យខ្លួនខ្លាចថាបើវាធ្វើខ្លាំងហ៊ានចេញឲ្យខ្លាំងខ្លាំងចងេងចងាខ្លាចបាត់ផលប្រយោជន៍គេអត់សងលុយមិនតិចណាបាទ70កោតនិង30កោតទៅ2ហ្នឹងបាទហើយចិន70កោតហ្នឹងគឺប្រទេសវេនេស៊ុយឡាអត់លុយសងទេដូរជាប្រេងក្នុងមួយថ្ងៃត្រូវបូមឲ្យគេ35,000ធុងក្នុងមួយថ្ងៃវាបារីណាបាទប៉ុន្តែប្រជុំឯងខ្ចីលុយចុងក្រោយទេ5កោតហ្នឹងទៅខ្ចីនៅប្រទេសចិនហ្នឹងចិនតម្រូវឲ្យសងក្នុងមួយថ្ងៃ1លានបារីលបានគេថា1លានធុងក្នុងមួយថ្ងៃបាទ1លានធុងហ្នឹងបានគេថាចង់បូមយកអស់ឲ្យប្រទេសវេនេស៊ុយឡាបាទហើយមួយទៀតរុស្ស៊ីក៏ពងភ័យខ្លាចអញ្ចឹងបានពីប្រហែលថ្ងៃមុនហ្នឹងរុស្ស៊ីបញ្ជូនកប៉ាល់ហោមមកឲ្យដឹកមាសចេញពីវេនេស៊ុយឡា20តោននឹកឃើញថាយ៉ាងហើយទៅក៏បាន20តោនយកមកសិនដែរបើអញ្ចឹងខ្លាចអស់ណាស់ណាខ្លាចអត់សងបាទបើមិនជានឹងការប្រែប្រួលមានសង្គ្រាមផ្ទុះឡើងទៅវាអស់បានអស់មានបំណុលហើយត្រង់កន្លែងហ្នឹងហើយខ្ញុំជឿថាចំណុច3ចំណុចដែលខ្ញុំលើកយកមកនិយាយនេះវាតាក់ទងទៅលើការគ្រប់គ្រងរបស់ក្រុមអា300ហើយបើការគ្រប់គ្រងរបស់អា300នឹងគ្រប់គ្រងនឹងហើយរឿងអីអា300នេះវាអត់លូកដៃទៅនៅក្នុងហ្នឹងអញ្ចឹងខ្ញុំឆ្លើយទៅសំណួររបស់គាត់វិញដែលគាត់សួរថាតើក្រុម300ហ្នឹងបានជួយអន្តរាគមឬមួយបានចូលអន្តរាគមដែរឬទេអានេះខ្ញុំអត់ឆ្លើយថាគាត់បានចូលអន្តរាគមប៉ុន្តែខ្ញុំគ្រាន់ជំរាបថាមុខងាររបស់ក្រុម300អំណាចរបស់ក្រុម300បង្កើតអ្នកចុងជាអ្នកបង្កើតអង្គការសហប្រជាជាតិទី1ទី2ក្រុម300នេះជាអ្នកអាចជួយសង្គ្រាមក្តៅឬសង្គ្រាមត្រជាក់បានអាសង្គ្រាមត្រជាក់ក៏បានអនុវត្តនៅវេនេស៊ុយឡាហើយគឺថាធ្វើសម្ពាធពាណិជ្ជកម្មគ្រប់បែបយ៉ាងហាញ់ទូតទី3គឺថាអាសង្គ្រាមក្តៅបើស្នាមួយអាទី2នេះអាសង្គ្រាមត្រជាក់មិនទៅទេគាត់ឈ្មោះទៅសង្គ្រាមក្តៅហើយដូច្នេះយើងឃើញគាត់កំពុងទៅប្រទេសអាមេរិកកំពុងទៅរៀបតប5000នាក់បញ្ជូនទៅកូឡូមៀដើម្បីធ្វើបើសិនជាមិនព្រមចុះទេ
នឹងមានសង្គ្រាមផ្ទុះឡើងអានឹងក្តៅទី3ដូចជាអាទី1ទី2ទី3វាត្រឹមត្រូវទាំងអស់បាទអាទី1ទី2ទី3ត្រឹមត្រូវហើយបានគេដីថាក្រុម300ខ្ញុំជឿថាគាត់បានលោកដៃនៅក្នុងរឿងហ្នឹងបាទអានឹងសំណួររបស់លោកដែលគាត់បានសួរមកយើងនេះលោកសុផាត់បាទអានឹងគឺខ្ញុំឆ្លើយតែប៉ុណ្ណឹងទេយើងមិនបាច់ទៅវែងឆ្ងាយទេបាទទី1ជាមែនរឿងរបស់ប្រទេសខ្មែរយើងដោះស្រាយតែពេញបញ្ហាប្រទេសខ្មែរយើងមិនបានផងយើងចង់ទៅវិភាគក្រុម300វេនេស៊ូឡាទៀតដោយថាយើងវាសម្បើមពេកបាទដូច្នេះបាទត្រឹមត្រូវបាទត្រឹមត្រូវបាទសូមរក្សាសិទ្ធិគិតតែពីរឿងខ្មែរដោះស្រាយប្រជាពលរដ្ឋខ្មែរអត់បាយញ៉ាំអត់ដីនៅគេពុំទៅធ្វើបាបអឺចំណាក់ស្រុករាប់សិបលាននាក់គិតអានឹងវិញធំជាងប៉ុន្តែដោយសារគាត់សួរហើយខ្ញុំបានជម្រាបវិញថាដោយសារថាអៃដាំគាត់ជាសមាជិកមួយនៅក្នុងក្រុមនឹងហើយបើយើងមិនឆ្លើយទៅគេថាធ្វើដល់សមាជិកអចិន្ត្រៃយ៍នឹងហ្នឹងគាត់តែឆ្លើយសំណួររបស់គេប្រហែលនឹងតិចក៏មិនបានទេដូចថាវាងងក់អីខ្លាំងមែននោះណាខ្មែរយើងតែអញ្ចឹងបានខ្ញុំសុខចិត្តលើកយកសំណួរនឹងយកមកដើម្បីយើងឆ្លើយជូនដើម្បីបំពេញគេពេញចិត្តបំពេញចិត្តសូមខន្តីអភ័យទោសអស់លោកដែលបានសួរមកយើងនឹងបាទអានឹងសំណួរទី1បាទបើតាមខ្ញុំចាំមិញលោកសុផាន់ថាមានសំណួរមួយទៀតបាទបាទមានមួយទៀតលោកខ្មែរជួយខ្មែរផេះប្រទេសខ្មែររស់ក្នុងសន្តិភាពបាទអានឹងមើលថាលោកបងមកហើញគាត់នៅនឹងគាត់ឆ្លើយល្អជាទីបំផុតបាទប្រៀបធៀបនឹងខ្ញុំមកព្រោះគាត់មានទី1គាត់មានបទពិសោធន៍ច្រើនជាងយើងគាត់មានប្រជញ្ញដល់81 82ហើយគាត់មានបទពិសោធន៍ច្រើនណាស់តាំងគ្រប់សឹងតែគ្រប់រជ្ជកាលយើងប្រើរជ្ជកាលចោះគ្រប់តាំងពីរជ្ជកាលសង្គមរាជនិយមរជ្ជកាលសាធារណរដ្ឋមកខ្មែរក្រហមអស់ពី3ឆ្នាំ8ខែ20ថ្ងៃមករជ្ជកាល79យួនចូលឈៀងពៀនទាំងអស់បាទហ្នឹងគឺគាត់ឆ្លើយល្អជាងខ្ញុំក៏ប៉ុន្តែខ្ញុំសុំលួចយកចម្លើយគាត់ដើម្បីមកឆ្លើយបាទដើម្បីឆ្លើយគាត់កណាក់បាត់ពេញចិត្តអានឹងចាំគាត់សូឡូជាមួយយើងចោះបាទចាំសូឡូទៀតជាមួយយើងទៅថ្ងៃក្រោយបាទសំណួររបស់គេគឺសួរថាខ្មែរជួយខ្មែរផេះអានេះគេដាក់ឲ្យយើងមកផ្លែមកម៉ាត់ហ្នឹងអាផេះខ្មែរយើងច្រើនតែអាផេះអញ្ចឹងណាតែនិយាយមិនទៅគេថាអាផេះអើយអាផេះវាមិនម៉ាំងកាទេអានេះគេចង់និយាយអញ្ចឹងណាបាទអាហ្នឹងប៉ុន្តែគេនៅគួសមយើងដែរគេមិនទាន់និយាយថាអាផេះទេគេគឺនៅជួយថាខ្មែរជួយខ្មែរផេះដែរហ្នឹងណាបាទវានៅគាត់បើតិចដែរបាទគេថាយើងមិនទាន់ទៀបទេវានៅខ្ពស់អញ្ចឹងដែរបាទហើយប្រទេសខ្មែរនោះក្នុងសន្តិភាពហើយទៅរំដោះស្អីទៀតបាទខ្ញុំមិនដឹងថាគាត់យល់ពាក្យសន្តិភាពពាក្យសន្តិភាពនោះគាត់យល់របៀបមិនខ្ញុំអត់ដឹងទេសន្តិភាពដោយយកគឺថាដូចប្រហែលថ្ងៃមុននៅកាចេះនិងនៅសៀហនុវិលនៅកំពង់សោមណាបាទបាញ់គ្នាហើយចងស្រាប់ស៊ីទីក្រោយហើយយកស្បៃកំភ្លើងវាយមកស្បៃកំភ្លើងហើយលើកជើងអុកទៅទៀតណាបាញ់ទៅទៀតស្អីគ្រប់បែបយ៉ាងហើយទាត់ធាក់ចងអានឹងសន្តិភាពរបស់គាត់អានឹងខ្ញុំសុំទោសកើតពីពោះម្ដាយមកបង្កើតមកខ្ញុំបានរៀនសិក្សាដោយពាក្យសន្តិភាពនោះវាអត់ត្រូវអានឹងគឺអានឹងបើតាមខ្ញុំរៀនចេញពីសាលាណាបាទប៉ុន្តែលោកសាលាខ្ញុំនេះវាខុសពីសាលាគាត់ហើយលោកសាលាគាត់សាលារបស់កុម្មុយនីហូជីមិញពួកខ្ញុំអត់បានរៀនសាលាកុម្មុយនីហូជីមិញខ្ញុំរៀនសាលាវាសាលាគេថាលទ្ធិប្រជាធិបតេយ្យប្រទេសលោកសេរីប្រទេសខាងលិចណាបាទហើយលោកខ្ញុំវាអត់និយមន័យរបស់សន្តិភាពរបស់ខ្ញុំវាខុសពីនិយមន័យរបស់គាត់ប៉ុន្តែខ្ញុំអត់បកស្រាយទៅតាមនិយមន័យរបស់គាត់ទេសន្តិភាពរបៀបគាត់ទេខ្ញុំយកនិយមន័យធម្មតាមនុស្សធម្មតាមនុស្សលោកធម្មតាណាបាទគឺបានក្រេបជញ្ជក់ខ្លះតែម្ដាយគាត់ផ្ដល់ទឹកដោះមករបស់គាត់មកគាត់បានឲ្យទៅរៀនគ្រប់បែបយ៉ាងបានចេះតែឥឡូវយកអ្វីដែលយើងបានរៀនសិក្សាពីសាលាធំទៅយកមកបកស្រាយបាទធម្មតាគេនិយាយពាក្យសន្តិភាពវាច្រើនតែមានពាក្យយ៉ាងសង្គ្រាមសង្គ្រាម
តែគណៈចាប់សង្គ្រាមគេថាអូសន្តិភាពឯងស្រុកយើងសន្តិភាពបាទប៉ុន្តែវាមិនមែននិយមន័យនៃពាក្យសន្តិភាពមិនមែនអញ្ចឹងទេបាទខ្ញុំលើកឧទាហរណ៍ចំណុចទី1មកនិយាយសិនរឿងសង្គ្រាមបាទកម្ពុជាយើងធ្លាប់ធ្លាក់ក្នុងសង្គ្រាមតាំងពីកំឡុងទសវត្សឆ្នាំ1970ណាគាត់នឹងដែរលោកស្រីមីលោកស្រីតានារីសួនក៏បានមានប្រសាសន៍ហើយយើងស្ដាច់បោះបង់យើងតាំងពីឆ្នាំ1970មកហ្នឹងណាបាទដូចជាយើងមានសង្គ្រាមតាំងពីឆ្នាំ1970ប៉ុន្តែសង្គ្រាមនេះគឺត្រូវបានបញ្ចប់ទៅវិញនៅក្រោមកិច្ចព្រមព្រៀងនៃទីក្រុងប៉ារីសឆ្នាំថ្ងៃទី23ខែតុលាឆ្នាំ1991អានឹងចប់មែនសង្គ្រាមនឹងគឺដោយសារអន្តរជាតិមហាអំណាចនឹងគេជួយលូកដៃទៅគឺបានជួយធ្វើឲ្យមានចប់សង្គ្រាមនឹងបានគឺថានឹងគេចង់និយាយថាចប់សង្គ្រាមហើយវាសន្តិភាពហើយព្រោះសង្គ្រាមចប់ហើយបាទប៉ុន្តែចាប់ពីពេលនោះមកកម្ពុជាយើងគឺថាប្រមាណទូសវត្សនឹងគឺចប់សង្គ្រាមដូចខ្ញុំជម្រាបអញ្ចឹងរដ្ឋវិបាលដែលចប់សពថ្ងៃនេះគឺជាតាំងពីនោះមកគឺជារដ្ឋបាលមួយដែលដឹកនាំដោយគណៈបកប្រជាជនព្រោះថ្ងៃនេះគឺគណៈបកប្រជាជនដឹកនាំរបបសពថ្ងៃនេះតែអាគណៈបកប្រជាជននេះជាគណៈបកមួយដែលបង្កើតឡើងដោយយួនកុម្មុយនីហូជីមិញតាំងពីឆ្នាំ1951ហើយសពថ្ងៃនេះគឺដឹកនាំដោយខ្មែរយើងសំទោសខ្ញុំប្រើពាក្យអសុរោះអានេះខ្ញុំមិនយកពាក្យខ្ញុំនេះយកពាក្យរបស់គេដែលខ្មែរគេច្រើននិយាយថាដឹកនាំដោយនរោរដ្ឋមន្ត្រីដេរីឆានអានេះពាក្យមិនមែនពាក្យខ្ញុំទេណាពាក្យខ្ញុំអត់អញ្ចឹងទេម្ដាយខ្ញុំអត់ប្រហែលអញ្ចឹងទេប៉ុន្តែខ្ញុំខ្ចីពាក្យគេប្រើព្រោះខ្ញុំមើលទៅឃើញថាពាក្យនោះដូចគួរសមដែរតើយកមកប្រើបានដែរតើបាទដូច្នេះខ្ញុំសូមប្រើពាក្យថានរោរដ្ឋមន្ត្រីដេរីឆានហ៊ុនសែនហើយគាត់នឹងក៏ជាអតីតកម្មាភិបាលខ្មែរក្រហមក្នុងសម័យវាលពិឃាត3ឆ្នាំ8ខែ20ថ្ងៃទៀតបានសេចក្តីថាការ3ឆ្នាំ8ខែ20ថ្ងៃគាត់ជាអតីតកម្មាភិបាលរបស់របបគុំនេះនៅទិសបូព៌ាបាទនៅទិសបូព៌ានឹងការពីសម័យនោះហើយគាត់កំពុងតែអះអាងថាកម្ពុជាសប្តាហ៍នេះមានសន្តិភាពពេញលេញហើយគាត់ពេលគាត់ថាកម្ពុជាឥឡូវមានសន្តិភាពពេញលេញហើយឲ្យតែនរណាហ៊ានប៉ះគឺគាត់អត់ខ្លាចញើទេគាត់ត្រូវការពីសន្តិភាពនឹងឲ្យបានពីព្រោះថ្លៃណាសន្តិភាពទម្រាំនឹងបានប៉ុណ្ណឹងបើតាមខ្ញុំយល់ពាក្យសន្តិភាពរបស់លោកហ៊ុនសែនហើយនិងសន្តិភាពរបស់លោកដែលសួរយើងហ្នឹងប្រហែលដូចគ្នាព្រោះលោកនោះគាត់ថាផេះសន្តិភាពប្រហែលហ្នឹងចង់ទៅដំដោះអីទៀតឥឡូវលោកហ៊ុនសែនក៏គាត់និយាយយ៉ាងដែរគាត់ថាសុខខ្មែរឥឡូវសន្តិភាពពេញលេញហើយតើចង់ទៅដំដោះអីទៀតតែណាហ៊ានងើបតែហ៊ានបង្កើតសង្គ្រាមគាត់ដាក់អស់ប្រមាណអស់ទៅគាត់មិនអាចឲ្យវិលត្រឡប់ទៅមានសង្គ្រាមឡើងវិញទេបាទគឺថាប៉ុន្តែចំពោះយើងនិងចំពោះគណៈបកប្រឆាំងផ្សេងៗទៀតចំពោះឧត្តមគំប្រសាខ្មែរជួយខ្មែរម្ដងជាតិចំពោះខ្ញុំក្តីនឹងគណៈបកប្រឆាំងភាគច្រើនគេតែនិយាយថាកម្ពុជាមានតែសន្តិភាពតែផ្លូវកាយទេចប់សង្គ្រាមហើយក៏ប៉ុន្តែមានសន្តិភាពតែផ្លូវកាយនឹងមនុស្សសម្រាប់តែមនុស្សមួយក្រុមតែសន្តិភាពផ្លូវចិត្តគំនិតអត់ទាន់មានទេនៅស្រុកខ្មែរយើងគឺថាគាត់និយាយថាសន្តិភាពតែមនុស្សមកក្តាប់ទេប៉ុន្តែមនុស្សភាគច្រើនណាដែលអត់ទាន់មានសន្តិភាពតាមផ្លូវចិត្តដូចជាពាក្យថាសន្តិភាពវាត្រូវមានផ្លូវកាយនិងផ្លូវចិត្តហើយសពថ្ងៃយើងចាត់ទុកថាមានផ្លូវកាយចុះប៉ុន្តែផ្លូវចិត្តអត់ទេយើងឃើញហើយស្ថានភាពនៅស្រុកខ្មែរយើងរងហើយតើផ្លូវចិត្តវាមិនផ្លូវកាយនៅមិនទាន់បានគ្រប់ផងព្រោះវាយស្វាយមិនស្វាយកំភ្លឹងផ្លូវកាយបាទអានេះគេដាក់ភួរអានេះសន្តិភាពមិនកើតអានោះវាហិតទៅធន់ឲ្យខុសពីពាក្យអីគាត់និយាយទៀតបាទសំទោសខ្ញុំនេះបងខ្ញុំវាគាំងបាទសុំមនុស្សម៉ាស៊ីនខ្ញុំវាគាំងបាទបាទបងសុំខន្តីអភ័យទោសដល់បងប្អូនទាំងអស់គ្នាបាទ
ក្តៅម៉ាស៊ីនបងបាទវាក្តៅវាក្តៅបាទបងដាក់ខ្លាំងខ្លាំងពេកខ្ញុំនឹងបន្តទៅទៀតបាទសំទោសបាទដូច្នេះយើងខ្ញុំជំរាបមិញគឺថាពាក្យថាសន្តិភាពហ្នឹងទាល់តែមានពីរគឺថាផ្លូវចិត្តហើយនិងផ្លូវកាយថាហ៊ុនសែនក៏ថាមានសន្តិភាពហើយផ្លូវកាយបើយើងមើលទៅរហូតមកដល់ពីដើមខែឆ្នាំ2019ហ្នឹងហើយជាពិសេសអាទិត្យពីខែមកអាទិត្យមកនេះយើងឃើញថាផ្លូវកាយនេះវាអត់មានទៅទៀតគឺថាវាយសើស្វាយកភ្លើងសើតចងស្លាប់ផ្សេងមកក្រោយហើយយកជើងធាក់ទៀតបាទបាទអាផ្លូវកាយក៏អត់មានឥឡូវនេះអាផ្លូវចិត្តហ្នឹងក៏នៅអត់មានដែរបាទបច្ចុប្បន្នយើងនេះប្រទេសកម្ពុជានេះគឺថាដូចខ្ញុំជំរាបមិញគាត់ថានៅតែគាត់និយាយអញ្ចឹងនិយាយតែដែរគាត់ថាអូក៏ឥឡូវសន្តិភាពហើយយើងកំពុងជំរុញប្រទេសយើងឲ្យមានអភិវឌ្ឍឈ្មោះយើងបោះសម្លេងដល់ឆាកអន្តរជាតិហើយអួតទៅឆាយទៅទៀតយើងជាក្លាសេដ្ឋកិច្ចជានគរអច្ឆរិយៈថែមទៀតបាទគឺថាវាអស្ចារ្យណាស់បើនិយាយមែនទេទេសមមុតបើសិនជាអញ្ចឹងមែនណាមោទនភាពសម្បត្តិណាស់អ្នកប្រជាប្រដ្ឋខ្មែរយើងប៉ុន្តែវាផ្ទុយពីអ្វីដែលគាត់ថាបាទហើយជារឿយៗនេះគឺថានយោបាយនរោរដ្ឋមន្ត្រីហ៊ុនសែននឹងគាត់នឹងគណៈបកប្រជាជនតែងតាំងដោយពួកកុម្មុយនីសនឹងដឹងថាសារៈសំខាន់សន្តិភាពនៅប្រទេសកម្ពុជាគឺហ៊ុនសែនតែប្រមាណថាអ្នកណាឬមកគុំណាក៏ដោយឲ្យតែមានបំណងបំផ្លាញសន្តិភាពរដ្ឋាភិបាលត្រូវតែកំទេចចោលរួមទាំងគណៈប្រជាផងគណៈបកប្រឆាំងផងបាទក្នុងន័យថារក្សាសន្តិភាពនិងប្រយោជន៍សាធារណៈគឺគាត់យកតែប៉ុណ្ណឹងតែមានស្អីទីជនក៏ថាតែអ្នកណាហ៊ានទៅចេញមកគឺដាក់ជាពិសេសគណៈបកប្រឆាំងនឹងតែម្ដងបាទគឺគាត់អត់អោតបានទេពីព្រោះគឺថាសន្តិភាពរបស់គាត់របៀបគាត់សប្ដងសន្តិភាពរបៀបកុម្មុយនីសសប្ដងហ្នឹងនិយមហ្នឹងគឺរបៀបគឺថាសន្តិភាពរបស់គណៈដឹកនាំដោយគណៈបករបស់ហូជីមីងអ្នកបង្កើតឆ្នាំ1951ហ្នឹងគឺគាត់ថាគ្រប់គ្រាន់ហើយចំពោះគាត់គាត់ឃើញថាសន្តិភាពហើយដូច្នេះអ្នកណាប៉ះពាល់អ្នកណាធ្វើឲ្យមានស្អីបញ្ហាឡើងវិញគឺគាត់ត្រូវតែកម្ចាត់ទៅទាំងអស់បាទប៉ុន្តែយើងយល់ខុសថាពីរដ្ឋធម្មនុញ្ញឆាននេះយើងគិតថាកម្ពុជាមិនទាន់មានសន្តិភាពនោះទេឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែរម្ដងជាតិយើងយល់ឃើញថាកញ្ចប់ការបញ្ចប់សង្គ្រាមប្រដាប់អាវុធគឺជាគ្រាន់តែជាផ្នែកមួយនៃសន្តិភាពប៉ុណ្ណឹងទេចំពោះយើងសន្តិភាពពិតប្រាកដគឺជាសន្តិភាពទាំងផ្លូវកាយនិងទាំងសន្តិភាពទាំងផ្លូវចិត្តចំពោះយើងវិញការដែលនៅតែធ្វើឲ្យខ្មែរបែកបាក់គ្នាឈឺចាប់ទាំងផ្លូវកាយទាំងផ្លូវចិត្តដោយរឿងអយុត្តិធម៌ពីសំណាក់អ្នកមានមកលឺអ្នកក្រអ្នកខ្សោយគឺជាមូលហេតុនាំឲ្យមានការប្រឆាំងកាន់តែខ្លាំងហើយកាន់តែច្រើនទៅច្រើនទៅហើយធំទៅធំទៅដូចរងថ្ងៃអញ្ចឹងកាន់តែផ្ទុះទៅផ្ទុះទៅហើយព្រោះវាមានអយុត្តិធម៌គឺថាអាអ្នកធំអ្នកដែលមានអំណាចហ្នឹងកំពុងតែធ្វើបាបអ្នកក្រីក្រអ្នកខ្សោយក្រខ្សត់ដូចនៅក្រុងប្រសិទ្ធហនុពីអតីតមុនកន្លងមកបាទហើយមានមតិខ្លះទៀតគេយល់ឃើញថាកម្ពុជាមានសន្តិភាពតែគ្មានសន្តិសុខគេនិយាយថាកម្ពុជារងថ្ងៃនេះគឺមានសន្តិភាពហើយប៉ុន្តែគ្មានសន្តិសុខទេសពថ្ងៃប្រជាជនកម្ពុជាយើងនឹងកំពុងតែប្រឈមមុខនឹងគ្រោះថ្នាក់ដូចជាចរាចរណ៍អត្រង់ដូចណាដែលគេប្រើពាក្យសន្តិសុខគ្រោះថ្នាក់ចរាចរណ៍ឃាតកម្មគ្រឿងញៀនការរំលោភបំពានផ្លូវភេទនិងជាពិសេសទៅទៀតនោះគឺចោរកម្មឆក់ប្លន់ជាដើមបាទបញ្ហាអសន្តិសុខសង្គមនឹងហើយដែលកំពុងបំលែងផ្លូវចិត្តរបស់ប្រជាប្រដ្ឋយើងទាំងអស់គ្នានោះហើយបានរារាំងមិនឲ្យកម្ពុជាស្គាល់សន្តិភាពបានពេញលេញដូចខ្ញុំជំរាបអញ្ចឹងគឺថាប្រទេសខ្មែរយើងវាអត់ទាន់មានសន្តិភាពពេញលេញទេគ្រាន់តែមានផ្សោតអត់មានសង្គ្រាមមែនប៉ុន្តែបើយកពាក្យនិយមន័យរបស់ពាក្យសន្តិភាពមកនិយាយគឺថាវានៅឆ្ងាយណាស់បាទឥឡូវនេះខ្ញុំជំរាបជូនថាតើអ្វីទៅដែលហៅថាសន្តិភាពនិយមន័យរបស់ពាក្យសន្តិភាពហ្នឹងបាទយើងខ្ញុំឆ្លើយថាយើងបើតាមវចនានុក្រមខ្មែរគេឲ្យនិយមន័យថាពាក្យសន្តិភាពហ្នឹងគឺ
ភាពឬដំណើរស្ងប់ស្ាងត្រានរៀបទៀបដំណើរជាសះនឹងគ្នាមានន័យថាសន្តិភាពគឺគ្មានអំពើហិង្សាគ្មានអំពើភេរវកម្មនិងគ្មានការគំរាមកំហែងហើយយើងក៏លើកមើលស្រុកយើងចុះបើតាមនិយមន័យរបស់ពាក្យសន្តិភាពនៅក្នុង dictionary បវចនានៅក្នុងខ្មែរគេបាននិយាយមិនអញ្ចឹងបាទជាពិសេសសន្តិភាពគឺគ្មានអំពើហិង្សាគ្មានអំពើភេរវកម្មនិងគ្មានការគំរាមកំហែងឥឡូវសួរទៅស្រុកខ្មែរយើងនឹងមានគ្មានអំពើហិង្សាមែនឬមួយអត់តើមានភេរវកម្មទេតើមានការគំរាមកំហែងអត់បើខ្ញុំមើលវាមានបាទដូច្នេះពាក្យថាសន្តិភាពបើតាមនិយមន័យនៅក្នុងវចនានុក្រមវាខុសបាត់ទៅហើយបាទចំណែកនិយមន័យមួយទៀតខ្ញុំលើកយកតាមនិយមន័យតាមបែបវិទ្យាសាស្ត្រនយោបាយឥឡូវយើងនិយមន័យមិញនេះធម្មតាឥឡូវខ្ញុំយកតាមនិយមន័យតាមវិទ្យាសាស្ត្រនយោបាយវិញពាក្យសន្តិភាពគេបែងចែកជា3បាទទី1គេហៅថាសន្តិភាពតាមផ្លូវកាយបាទទី1សន្តិភាពផ្លូវចិត្តនិងសន្តិភាពផ្លូវគំនិតបាទសន្តិភាពផ្លូវកាយគឺគ្មានការមិនបំពានរូបកាយនិងគ្មានការប្រើអំពើហិង្សាដោយកម្លាំងបាយណាមួយឯសន្តិភាពផ្លូវចិត្តវិញគឺយើងរស់នៅដោយគ្មានការគំរាមកំហែងដោយគ្មានភាពភ័យខ្លាចចំពោះសន្តិភាពផ្លូវគំនិតគឺជាសេរីភាពនៃការបញ្ចេញមតិសេរីភាពក្នុងការគិតនិងជំនឿជាដើមបាទដូច្នេះយើងមើលអនិយមន័យតាមបែបវិទ្យាសាស្ត្រនយោបាយដែលខ្ញុំជីវិតគឺមកមិញហ្នឹងតើស្រុកខ្មែរយើងមានចូលទៅក្នុងលក្ខខណ្ឌនឹងហើយឬនៅបាទអាហ្នឹងគឺថាអ្នកដែលសួរចំណុចដែលឲ្យមកយល់ថាផេះហ្នឹងសូមយល់ទៅគិតពិចារណាខ្លួនឯងបាទបើយើងយោងតាមនិយមន័យខាងលើហ្នឹងយើងសង្កេតឃើញថាបើទោះជាកម្ពុជាយើងបានបញ្ចប់សង្គ្រាមឬគ្មានចំនួនប្រដាប់អាវុធក្តីក៏សន្តិភាពនេះនៅមិនទាន់ពេញលេញសម្រាប់ជាប្រជាពលរដ្ឋយើងគ្រប់រូបដែរចង់និយាយថាចង់មិនចង់ប្រជាពលរដ្ឋកម្ពុជាមួយចំនួនកំពុងរស់នៅក្នុងអារម្មណ៍របស់គាត់ភ័យខ្លាចគាត់ព្រួយភ័យខ្លាចគាត់ព្រួយបារម្ភនឹងរងនៅអំពើអយុត្តិធម៌ពីជនមានអំណាចឋានៈប្រព័ន្ធយុត្តិធម៌មិនទាន់ត្រូវបានប្រជាពលរដ្ឋទាំងនោះទុកចិត្តមិនឃើញហើយគឺថាប្រព័ន្ធយុត្តិធម៌សម្រាប់តែអ្នកមានលុយប៉ុន្តែអ្នកក្រីក្រអត់ដែលមានយុត្តិធម៌ទេដោយលោកផៃស៊ីផានក៏ធ្លាប់និយាយថាអ្នកមានលុយនឹងមានយុត្តិធម៌អ្នកអត់លុយនឹងអត់មានយុត្តិធម៌ទេអាហ្នឹងដូចបេះបិទបាទប្រជាប្រដ្ឋខ្មែរគាត់អត់មានលុយគាត់ទៅដឹងតុលាការមិនដែលបានទទួលពីថាឈ្នះទេពីពួកអ្នកមានអំណាចពួកអ្នកមានលុយទេដូច្នេះហើយបានជាសប្តាហ៍ថ្ងៃនេះគាត់លែងទៅតុលាការគាត់សុខចិត្តងើបតទល់គ្រូគាត់លេចបាទមួយវិញទៀតគេអាចសង្កេតថានៅពេលដែលអ្នកនយោបាយខ្មែរឈូសគ្នាម្ដងពលរដ្ឋខ្លះតែងត្រៀមខ្លួនខ្លាចសង្គ្រាមផ្ទុះសារជាថ្មីដោយរងថ្ងៃអញ្ចឹងឲ្យតែស្អីឡើងហ៊ុនសែនគាត់និយាយសង្គ្រាមប្រជាពលរដ្ឋគាត់ពងភួយព្រួយបារម្ភហើយឲ្យតែមានស្អីទៀតឡើងគាត់ថាអូបែបសង្គ្រាមខ្លាចជាតិមកដល់ហើយសង្គ្រាមជាតិមកដល់ហើយបានបញ្ជាក់ថាអំណាចឬជោគវាសនាប្រទេសស្ថិតលើអ្នកនយោបាយជាជាងពលរដ្ឋជាម្ចាស់ទឹកម្ចាស់ដីម្ចាស់ប្រទេសធម្មតាអំណាចគឺថាអ្នកធំទាំងប្រមាណនេះគាត់មានអំណាចគឺប្រជាពលរដ្ឋជាអ្នកបុគ្គលទៅឲ្យគាត់ប៉ុន្តែសប្តាហ៍នេះគឺថាអំណាចនឹងវាមិនមែនប្រជាពលរដ្ឋតែគាត់ប្រគល់ឲ្យវិញទៅទេទៅជាពួកនឹងគឺថាយកអំណាចតែប្រជាពលរដ្ឋទៅឲ្យគាត់នឹងគឺយកមកជួយជិះជួងគាត់សង្កត់សង្កិនគាត់មើងងាយគាត់កាត់សម្លាប់គាត់ទៅតាមទំនឹងចិត្តរបស់ខ្លួនម្នាក់ពួកក្រុមតូចមួយក្តាប់តូចដែលខ្ញុំជំនាញពីលើមកទៅគឺថាសន្តិភាពរបស់ពួកមួយក្តាប់តូចព្រោះគេបានផាត់បានស៊ីគេមានបានដោយសារគឺថាអំណាចរបស់គេសង្កត់កាន់ប្រជាពលរដ្ឋគេចាត់ទុកថានឹងជាសន្តិភាពសម្រាប់ក្រុមគេប៉ុន្តែមិនមែនសម្រាប់ប្រជាពលរដ្ឋដែលជាម្ចាស់ទឹកម្ចាស់ដីទេបាទ
បើសរុបមកវិញគេអាចនិយាយថាកម្ពុជាជាប្រទេសមានសន្តិភាពសំដៅគ្មានសង្គ្រាមតែប៉ុណ្្នឹងទេបើយើងមែនមែនទេគេចង់និយាយនឹងលោកដែលគាត់និយាយនឹងគឺច្បាស់ជាគាត់យកពាក្យថាសន្តិភាពប្រទេសអត់មានសង្គ្រាមប៉ុន្តែសន្តិភាពនឹងមិនបានគ្រប់ដំដប់ដល់ពលរដ្ឋគ្រប់រូបឡើយដោយខ្ញុំជំរាបមកអញ្ចឹងប្រជាពលរដ្ឋបានតែគួរក្រុមគាត់មកក្រុមគាត់នឹងប៉ុន្តែប្រជាពលរដ្ឋម្ចាស់នគរនឹងគឺគាត់អត់មានសន្តិភាពទេក្នុងចិត្តគាត់រាល់ថ្ងៃនឹងគឺគាត់ទុកសោកយំស្រែករាល់ពេលរាល់វេលាបាទអញ្ចឹងហើយបានជារឿយរឿយយើងឃើញមានការតវ៉ាដោយសារគាត់អត់មានសន្តិភាពនឹងខ្លួនហ្នឹងតាមផ្លូវចិត្តទាំងហើយតែផ្លូវកាយក៏អត់ទៀតផ្លូវចិត្តក៏មានបានគាត់មានការតវ៉ាគាត់ធ្វើបាតកម្មដូចជារឿងបញ្ហារំលោភសិទ្ធិមនុស្សបញ្ហាដីធ្លីចំហើយមានចំណែករឿងមួយទៀតមិនមែនត្រឹមបញ្ហារំលោភសិទ្ធិមនុស្សដីធ្លីទេវាមានដល់រឿងសង្គមទៅទៀតបញ្ហារឿងរ៉ាវក្នុងសង្គមដូចជាអំពើជាតកម្មមានករណីកាប់សម្លាប់ចាប់រំលោភអំពើលួចប្លន់គ្រឿងញៀនគ្រឿងស្រវឹងបាបែងស៊ីសងគ្រោះថ្នាក់ចរាចរណ៍និងអំពើអយុត្តិធម៌សង្គមដទៃទៀតដូចជាកត្តាមួយរារាំងតាមបែបអមិនសន្តិភាពសន្តិភាពនឹងដូច្នេះនិយមន័យដែលយើងលើកយកមកដែលខ្ញុំជំរាបជូនមកមិញហ្នឹងគឺថាវាខុសពីអ្វីដែលមាននៅក្នុងស្រុកខ្មែររាល់ថ្ងៃបាទហើយយ៉ាងណាក៏ដោយគឺថាបើតាមទស្សនវិជ្ជាបច្ចុប្បន្នហ្នឹងគឺពិតណាស់គឺសន្តិភាពពេញលេញយើងត្រូវទាមទារឲ្យរដ្ឋាភិបាលអាយ៉ងសប្តាហ៍នេះខ្ញុំប្រើពាក្យអាយ៉ងមួយទៀតពីព្រោះជារដ្ឋាភិបាលមួយដែលរដ្ឋាភិបាលមួយដែលគាត់គេតែងថាថារដ្ឋាភិបាលអាយ៉ងនោះបាទសូម្បីតែប្រជាពលរដ្ឋខ្មែររាល់ថ្ងៃហ្នឹងអត់មានផ្ទះសម្បែងផងទេសន្តិភាពមិនកើតដូចខ្ញុំជំរាបតាំងពីដំបូងអញ្ចឹងនៅពេលណាដែលឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែរចូលទៅកាន់កាប់នៅក្នុងប្រទេសយើងហ្នឹងគឺថាឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែរត្រូវគិតគូរជាបឋមជាដំបូងហ្នឹងគឺត្រូវមានដីមានផ្ទះសម្បែងនៅមានមហោមហាញាំមានពេទ្យដើម្បីថាថែរក្សាសុខភាពរបស់គាត់អានឹងហើយដែលបានធ្វើឲ្យមានសន្តិភាពបើអត់មានអានឹងទាំងអស់ផងមានសន្តិភាពនៅកន្លែងណាមកអញ្ចឹងបានខ្ញុំចង់និយាយថាផ្លូវចិត្តក៏អត់មានសភៅផ្លូវសម្ភារៈក៏អត់មានដូច្នេះពាក្យថាសន្តិភាពនោះវាខុសចាកពីនិយមន័យរបស់ពាក្យសន្តិភាពនិយមន័យធម្មតានិងនិយមន័យរបស់គឺថាវិទ្យាសាស្ត្រនយោបាយបាទហើយទៅទៀតសន្តិភាពអីកើតគឺថារដ្ឋាភិបាលដែលដឹកនាំរាល់ថ្ងៃនេះជារដ្ឋាភិបាលមួយដែលចេញមកពីរដ្ឋសភាបោះឆ្នោតខ្លាំងខ្លាយមិនបានខ្ញុំនិយាយថាបោះឆ្នោតខ្លាំងខ្លាយមិនមែនខ្ញុំនិយាយទេគឺថាអន្តរជាតិប្រទេសលោកសេរីប្រទេសខាងលិចគេតែងតែនិយាយថាសប្តាហ៍នេះគឺថាគ្មានជារដ្ឋវិបាលមួយដែលកើតមកអត់ស្របច្បាប់ទេគឺជារដ្ឋវិបាលមួយដែលកើតឡើងដោយគឺថាការបោះឆ្នោតខ្លាំងខ្លាយការលួចស្លឹកឆ្នោតបាទហើយបន្ទាប់ទៅទៀតនឹងគឺថានៅក្នុងប្រទេសខ្មែរនឹងគឺមានភាពអសកម្មដូចថាលុបបំបាត់ការប្រឆាំងលុបបាត់អំពើអយុត្តិធម៌បង្កដោយមានអ្នកមានអំណាចបាទតាមធម្មតារដ្ឋាភិបាលដើម្បីឲ្យប្រទេសនេះមានសន្តិភាពទោះថារដ្ឋាភិបាលនេះគាត់មានតួនាទីមានកាតព្វកិច្ចគឺបំពេញបេសកកម្មដោយមិនត្រឹមតែបញ្ចប់សង្គ្រាមស៊ីវិលទេគាត់ត្រូវតែមានការគ្រប់គ្រងរដ្ឋដោយអភិបាលកិច្ចល្អត្រូវលុបបំបាត់ភាពក្រីក្របាទភាពក្រីក្រអយុត្តិធម៌ក្នុងសង្គមនិងផ្ដល់សុខសុវត្ថិភាពទាំងការដេកដើរកំសាន្តនិងប្រកបរបរចិញ្ចឹមជីវិតពលគឺត្រូវសាងទំនុកចិត្តរវាងគ្នានឹងគ្នានឹងលុបចោលវប្បធម៌លាពណ៌ការរើសអើងប្រកាន់បព្វពួកព្រមទៅលុបគំនិតអាត្មានិយមចេញពីខ្លួនដូច្នេះសប្តាហ៍ថ្ងៃនេះបើយើងយកមកទៅវាខុសទាំងអស់វាខុសពីវាវិតិចណាស់ដែលត្រូវទៅតាមនិយមន័យពាក្យរបស់គេដែលគេនិយាយមកដែលពាក្យសន្តិភាពរហូតដល់គេមានដាក់ទីវាសន្តិភាពពិភពលោកហ្នឹងណាបាទអានេះដែលខ្ញុំជំរាបគឺថាទាំងអស់គ្នាអត់យល់ពីពាក្យសន្តិភាពពាក្យយល់សន្តិភាពយល់តាធំសន្តិភាពបានគេអត់សង្គ្រាមចប់អានឹងសន្តិភាព
មិនប៉ុន្តែមិនមែនអញ្ចឹងទេគឺថាហើយគឺថារហូតទៅដល់កិច្ចព្រមព្រៀងទីក្រុងប៉ារី23ដុល្លារឆ្នាំ1991ហ្នឹងគឺគាត់អាចបានគោរពផងព្រោះកិច្ចសន្តិភាពនៅក្នុងទីក្រុងប៉ារីគេទៅសេត្រឹមត្រូវណាគឺសេច្បាស់លាស់ណាគោរពតាមសិទ្ធិមនុស្សគោរពតាមពីគឺថាធ្វើអភិវឌ្ឍដើម្បីឲ្យខ្មែរមានសុខុមាលភាពគ្រប់គ្រាន់បែបយ៉ាងទាំងអស់ប៉ុន្តែអត់ទាំងអស់រដ្ឋាភិបាលសប្តាហ៍ថ្ងៃហ្នឹងបាទដូច្នេះអ្នកដែលសួរសំណួររបស់យើងនឹងប្រហែលជាអ្នកនៅក្នុងរដ្ឋាភិបាលរបបដេតឆានសប្តាហ៍ថ្ងៃឬមួយក៏ជាក្រុមបកពួករបស់ពួកកុម្មុយនីនិយមយួននឹងចិននឹងតែម្ដងដែលគេសួររបស់យើងទៅណាបាទហើយប្រទេសគ្មានសង្គ្រាមគ្មានចលាចលក្នុងសង្គមអានឹងបានគេថាជាសន្តិភាពគ្រាន់តែជាសន្តិភាពមួយផ្នែកទេប៉ុន្តែសារៈសន្តិភាពពិតប្រាកដនឹងផ្ដើមចេញពីសន្តិភាពផ្នែករាងកាយអញ្ចឹងតែខ្ញុំជំរាបមិញអញ្ចឹងបាទផ្នែករាងកាយសន្តិភាពផ្លូវចិត្តនិងសន្តិភាពផ្លូវគំនិតហើយពលរដ្ឋក្នុងសង្គមនោះរស់នៅក្នុងភាពឆៃឆ្នូដោយគ្មានការរើសអើងនិងគ្មានការគំរាមកំហែងអាត្រង់ចំណុចហ្នឹងបើគេដែលខ្ញុំជំរាបមិញមក clear ហ្នឹងគឺថាវាត្រូវទៅតាមគោលការណ៍នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23ដុល្លារ1991បើសិនជាទាំងអស់គ្នាគោរព23ដុល្លារ1991ឲ្យបានម៉ត់ចត់ឥតខ្ចោះប្រទេសខ្មែរយើងអត់មានបញ្ហាមកដូចរាល់ថ្ងៃទេអត់មានអ្នកចំណាល់ស្រុករត់ទៅហៅគេគឺទៅរត់មកធ្វើការកិច្ចការគេនៅក្រៅស្រុកទេរដ្ឋាភិបាលនេះជារដ្ឋាភិបាលត្រឹមគឺថាត្រឹមត្រូវដូចជាវាអត់មានសង្គ្រាមអត់មានអំពើហិង្សាទាំងអស់ក៏ប៉ុន្តែដោយសាររដ្ឋាភិបាលនឹងអត់បានគោរពនឹងចំពោះយើងយល់ឃើញថាឧត្តមហ៊ុនសែនមកជួយខ្មែរថារដ្ឋាភិបាលសព្វថ្ងៃនេះជារដ្ឋាភិបាលមួយអត់ស្របច្បាប់ទេពីព្រោះខ្លួនឯងអត់បានគោរពតាំងពីដំបូងមក23ដុល្លារ1991ទាំងអស់គ្នាទាំងគណៈទាំងរដ្ឋសេទាំង3ទាំង4ក្រុមណាគេចូលទៅមុនដំបូងទៅខាងភូមិស៊ីពេជ្រលោកតាសិនសាងកម្មខ្មែរក្រហមហើយនឹងភ្នំពេញហ្នឹងគេបានសញ្ញេគ្នាថាយើងគោរពទៅលើមាត្រាតាំងពីទី1ដល់មាត្រាទី5ហ្នឹងដើម្បីឲ្យប្រទេសខ្មែរបានរុងរឿងសុខសบายក៏ប៉ុន្តែគួរតែបានគោរពមកដល់ពីនីតិកាលទៅនីតិកាលតែងតែគឺថាធ្វើខុសទាំងអស់ធ្វើខុសរំលោភទៅលើកិច្ចព្រមព្រៀងទីក្រុងប៉ារីសត្រង់ចំណុចហ្នឹងហើយដែលឧត្តមកុមប្រសាខ្មែរជួយខ្មែរដែលឯកឧត្តមមានប្រសាសន៍ថាយើងត្រូវយក23ដុល្លារមកវិញបើយក23ដុល្លារមកឲ្យត្រឹមត្រូវគ្រប់ឲ្យបានត្រឹមត្រូវបានស្គីថាប្រជាប្រដ្ឋយើងបានសុខសบายដំโบហូហៀមានការងារធ្វើវិនិយោគជនក៏អ្នកណាក៏គេមកធ្វើស្រុកយើងដែរព្រោះស្រុកយើងសានត្រាងដូច្នេះយើងសួរថាតើប្រទេសកម្ពុជាសប្តាហ៍ថ្ងៃនេះមានសន្តិភាពពិតទេអត់អានឹងខ្ញុំសង្ខេបទេណាបាទសំណួរសួរថាតើប្រទេសកម្ពុជាយើងសប្តាហ៍ថ្ងៃមានសន្តិភាពទេយើងក៏បានសង្កេតឃើញថាបົດល្មើសដែលជាអាចដូចជាអំពើចោរកម្មអំពើហិង្សានឹងគ្រួសារការជួញដូរមនុស្សរឿងញៀនលបែងស៊ីសងតកម្មភាពទំនើងការប្រើប្រាស់អាវុធខុសច្បាប់ជាដើមតើមានទេនៅស្រុកខ្មែររាល់ថ្ងៃហ្នឹងគឺច្បាស់ប្រកបណាស់គឺមានគ្រប់បែបយ៉ាងទី1គឺថារដ្ឋាភិបាលហ្នឹងគឺអសមត្ថភាពមិនត្រឹមតែអាជ្ញាធរនៅមូលដ្ឋានអសមត្ថភាពទេគឺរដ្ឋាភិបាលហ្នឹងគឺអសមត្ថភាពអាជ្ញាធរហ្នឹងគឺនៅខាងក្រោមនៅក្រោមរបស់រដ្ឋាភិបាលហ្នឹងក៏អសមត្ថភាពទៀតដើម្បីទប់ស្កាត់ឬវែករោគមុខជនបៃដល់ដែលបានប្រព្រឹត្តបទល្មើសបាទទី2មានការគប់គិតគ្នារវាងជនល្មើសនិងអាជ្ញាធរនៅតាមមូលដ្ឋានដើម្បីបិទបាំងសកម្មភាពល្មើសជាធ្ងន់និងផលប្រយោជន៍ណាមួយបាទទី3ធ្លាក់ចុះនៃសិលធម៌សង្គមយើងឃើញហើយបាទខណៈពេលដែលប្រព័ន្ធនីតិរដ្ឋមានសភាពទន់ខ្សោយអត្រង់ចំណុចទាំងអស់ហ្នឹងហើយដែលខ្ញុំលើកយកមកនេះមិនមែនបានគិតថាយើងចោទប្រកាន់គេទេគឺយើងយកការពិតហើយមានតទៅទៀតជាពិសេសហ្នឹងគឺថាយួនចិនពេញស្រុកបង្កើតអាណាធិបតេយ្យ
កាលស៊ីណូស្ទើរគ្រប់កន្លែងយើងឃើញហើយនៅស្រុកខ្មែរយើងនឹងគឺថាអាចិនអាយួនជុំវិញនគរខ្មែរយើងមិនអាចនិយាយថាភ្នំពេញវាមានខ្លះប៉ុន្តែនៅតាមព្រំដែនគឺថាមកចូលមកចិនយួនមកធ្វើសែងចិត្តបង្កើតអំពើអាណាធិបតេយ្យពេញទឹកពេញដីគឺថាមិនមែនគ្រាន់តែពួកខ្មែរនិយាយមែនទេវាតិចទៅវិញទេដែលបង្កើតអាណាធិបតេយ្យប៉ុន្តែយួនចិនទៅចូលមកនេះគឺរាប់សិបម៉ឺននាក់ដូចខ្ញុំបានជំរាបហើយគឺថាប្រជាជនយួនមានដល់ជាង7លាននាក់ហើយប្រទេសចិនគឺថាបើតាមស្ថិតិដែលខ្ញុំបានទទួលថ្នាល់ទៅបញ្ចេញពីប្រហែលថ្ងៃមុនវាអាចឡើងរហូតដល់2លាននាក់រួចទៅហើយយកតាំងពីអាវុធយកតាំងពីអីដែលមកធ្វើសន្ធិយុទ្ធនៅកំពង់សោមនេះនេះមាសនៅឆ្នាំ2018នេះអាវុធដឹកយកមកធ្វើសន្ធិយុទ្ធប្រហែលនេះគឺអត់មានដឹកយកទៅវិញទេនៅនឹងទាំងអស់ដូចថ្នាល់បាននិយាយពីម្សិលមិញអញ្ចឹងដែរអញ្ចឹងគឺថាបានគេដេថាស្រុកខ្មែរនេះគឺក្រោមការគ្រប់គ្រងរបស់បរទេសនេះកុំមុនីពួកអាកុំមុនីពីរនឹងរួចទៅហើយយួននឹងចិនរួចទៅហើយប៉ុន្តែអ្នកខ្លះដឹងក៏ប៉ុន្តែមិនហ៊ាននិយាយដោយសារតែអ្នកគ្នាមិនហ៊ាននិយាយហើយបានឧត្តមក្រុមប្រសាខ្មែរជួយខ្មែររំដោះជាតិនឹងសម្លេងថ្ងាលនឹងបានបើកកកាយទាំងអស់ប្រាប់ពីការពិតដើម្បីឲ្យកូនខ្មែរទាំងអស់គ្នាភ្ញាក់រលឹកលើបាទដែលអាដាមក៏តែងតែមានប្រសាថាភ្ញាក់ឡើងកូនខ្មែរភ្ញាក់ឡើងកូនខ្មែរដល់ពេលហើយបើយើងមិនព្រមតោះស្រាយប្រទេសជាតិខ្លួនយើងយកមកកាន់កាប់ខ្លួនយើងដឹកនាំដល់ខ្លួនយើងទេប្រទេសនេះនឹងអាលីនឹងអាលីនឹងបាត់អត្តសញ្ញាណមួយទៅហើយបាទយើងសពថ្ងៃនេះដូចខ្ញុំជំរាបយើងជាអាយ៉ងរបស់យួនដូចហ៊ុនសែនបានសារភាពអញ្ចឹងខ្ញុំហ៊ុនទាំងអស់គ្នាអត់ព្រមយល់ហ៊ុនសែនក៏បានសារភាពខ្លួនគាត់ហើយថានិយាយត្រង់ទៅត្រង់មកគាត់អាយ៉ងគេធ្វើម៉េចបើយើងទៅក្រុមអំណាចគេកម្លាំងទ័ពរបស់គេមានជាង100,000នាក់អានឹងគាត់ប្រកាសណាមិនមែនខ្ញុំថាគាត់អាយ៉ងគេទេណាគឺគាត់ខ្លួនឯងគាត់បានប្រកាសរួចហើយគាត់ជាអាយ៉ងគេហើយបើគាត់ប្រកាសថាជាអាយ៉ងគេហើយតើយើងគិតដូចម៉េចពីព្រោះយើងសពថ្ងៃប្រទេសខ្មែរមិនមែនប្រទេសរបស់យើងទេគាត់តែពាក្យគេប្រើប្រទេសខ្មែរប៉ុន្តែអ្នកគ្រប់គ្រងមែនទៅគឺចិនយួនយើងសូមបីលើកយកតែរឿងមួយកាពេចកពុកបានហើយប្រហែលកាលពីខែ12នេះចិត្តមុនដាច់ឆ្នាំនេះយួនគេកោះហើយទៅដូចសាធិយចឹងគេកោះយើងខ្មែរយើងនិយាយថាដូចកលោះខ្លោះគោចឹងឡាគោក្របីចឹងដឹកខ្លោះទៅយកទៅដល់ហើយគេប្រាប់បញ្ជាមកនេះនេះឯងត្រឡប់ទៅវិញទៅធ្វើចេះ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 ត្រឡប់មកវិញប្រាវបៃតាពុក3ថ្ងៃជាបុណ្យទទួលស្គាល់គេមានគុណមានអីគ្រប់បែបយ៉ាងទៅបានគេថាយើងអស់អធិបតេយ្យភាពយើងអស់ឯករាជ្យជាម្ចាស់ការប្រទេសយើងបាត់ទៅហើយយើងបាត់បង់ទឹកដីយើងយើងបាត់បង់ទ្រព្យសម្បត្តិយើងរលាយពុកអំពើពុករលួយប្រទេសខ្មែរយើងអត់មានឯករាជ្យអត់មានបូរណភាពបាត់អត្តសញ្ញាណនិងបាត់ព្រលឹងជាតិអស់ហើយខ្មែរយើងនៅក្នុងការគ្រប់គ្រងរបស់គេហើយតើដូច្នេះយើងត្រូវដូរម្ដងត្រង់កន្លែងចំណុចទាំងអស់នោះហើយដោយសារឧត្តមក្រុមប្រសាដែលខ្ញុំលើកមកនេះតាំងពីចំណុចទីទាំងទី1រហូតដល់ប្រមាណមកនេះតាំងពីគេថាសន្តិភាពផ្លូវចិត្តសន្តិភាពផ្លូវកាយខ្មែរអត់មានស្អីទាំងអស់ខ្មែរអត់មានផ្ទះសម្បែងនៅខ្មែរអត់គ្រប់$23,991ខ្មែរឈឺចាប់គេជួលក្បាលហើយបានជាយើងគិតឃើញថាដើម្បីដោះស្រាយបញ្ហានឹងឲ្យខ្មែរមានសន្តិភាពពិតប្រាកដឆ្លើយតបទៅលើ$23,991យើងត្រូវធ្វើលឿនម៉េចត្រង់ចំណុចនេះហើយដែលបានឯកឧត្តមគាត់បានពិភាក្សាជាមួយនឹងក្រុមការងារគាត់ជាន់ខ្ពស់ពិភពលោកមិនមែនជាន់ការងារនេះទេពិភពលោកគេបានឲ្យយោបល់មួយថាមានតែដូររបបទៅជារបបសាធារណរដ្ឋឲ្យកូនខ្មែរនឹងដែលមានសមត្ថភាពនឹងទៅគ្រប់គ្រងប្រទេសខ្លួនឯងទៅក្នុងមួយអាណត្តិ5ឆ្នាំឬមួយ4ឆ្នាំឬមួយ5ឆ្នាំទៅតាមរដ្ឋធម្មនុញ្ញនឹងគឺកូនខ្មែរដូរគ្នាដឹកនាំស្រុកអ្នកណាមានសមត្ថភាពមានលទ្ធភាពចាប់ដៃគ្នាទៅយើងឈប់ទៅធ្វើកញ្ចះរបស់អាយ៉ងចិនអាយ៉ងយួនតទៅទៀតពីព្រោះកណ្ដាលយើងទៅបោះឆ្នោតយើងទៅបន្តរាជានិយមបានសេចក្តីថាយើងទៅបន្តធ្វើកញ្ចះបាត់ជើងក្រោមការគ្រប់គ្រងរបស់របបកុម្មុយនិស្តនិយម
ចិនយួនតដែរត្រង់កន្លែងនេះហើយបានយើងតែចិត្តសម្រេចចិត្តមានឆន្ទៈមុតថាត្រូវតែដូរទៅជារបបសាធារណរដ្ឋឲ្យកូនខ្មែរនឹងคลายទៅជាម្ចាស់នគរយកប្រទេសខ្មែរយកនគរខ្មែរមាតុភូមិខ្មែរប្រជាប្រដ្ឋខ្មែរមកគ្រប់គ្រងដោយកូនខ្មែរឡើងវិញធប់ទៅធ្វើជាគេតទៅទៀតទៅត្រង់កន្លែងនឹងហើយដែលគណៈបកខ្លះជាមួយយើងយើងមិនអាចដើរចូលគ្នាបានដោយទឹកនឹងប្រេងដោយសារយើងយកប្រជាប្រដ្ឋខ្មែរទៅគ្រប់គ្រងយកខ្មែរទៅជាម្ចាស់នគរខ្លួនឯងវិញទៅដឹកនាំប្រទេសដោយកូនខ្មែរខ្លួនឯងវិញមិនមែនយកទៅបន្តទៅធ្វើអាណានិគមទៅធ្វើជាជារបស់ប្រទេសយួនខ្លួនឯងទេបាទប្រទេសយួនដែលយើងជាម្ចាស់នគរទៅធ្វើជាគេរបៀបម៉េចយើងប្រទេសយួនក្តីប្រទេសណាដតីទីក្រៃពីដើមអត់មានប្រទេសផងយកដីយើងទៅជាអ្នកមលួចរបស់យើងទៅខ្លាយទៅជាម្ចាស់យើងទៅវិញម្ចាស់យើងទៅវិញយើងជាម្ចាស់នគរខ្លាយទៅជាគឺថាបើព្រាវគេទៅជាកលីគេទៅអីគ្រប់បែបយ៉ាងគេតេះទៀតគេវាយគេទាត់គេធាក់គ្រប់បែបយ៉ាងដូច្នេះគ្រប់គ្រាន់ហើយត្រង់ចំណុចនេះហើយបានឯកឧត្តមថាយើងคลายទៅជាម្ចាស់នគររបស់យើងឡើងវិញបាទខ្ញុំមានតែប្រប៉ុណ្្នឹងទេដើម្បីជូនទិវន្តជាដើម្បីនឹងឆ្លើយតបទៅសំណួររបស់អ្នកដែលគេបានសួរយើងនោះលោកសុភ័ណ្ឌខ្ញុំសូមប្រគល់សំឡេងនេះជូនទៅលោកសុភ័ណ្ឌវិញបាទបើសិនជាមានពាក្យអសរោះកន្លែងណាសូមមេត្តាខន្តីអភ័យទោសចំពោះបងប្អូនជនរួមជាតិខ្មែរទាំងអស់គ្នាបាទសូមអរគុណហើយជាពិសេសសូមឯកឧត្តមប្រធានបើសិនជាក៏បានតាមស្ដាប់ដែរសូមឯកឧត្តមប្រធានពេលខ្លះខ្ញុំប្រើពាក្យអសរោះនៅកន្លែងណាសូមឯកឧត្តមប្រធានមេត្តាខន្តីអភ័យទោសបាទអរគុណបាទអរគុណដល់លោកសុរពេជ្រគាត់ថាពាក្យ3ម៉ាត់ថាសន្តិភាពហ្នឹងគឺថាលោកសុរពេជ្របានវែកញែកថ្លឹងថ្លែងយ៉ាងច្បាស់លាស់ជូនដល់បងប្អូនប្រិយមិត្តរបស់យើងទាំងអស់គ្នាព្រមជាមួយម្ចាស់សំណួរដែលគាត់ឈ្មោះជុំឈីវហ្នឹងបាទសូមខ្ញុំសង្ឃឹមថាគាត់បានយល់ហើយថ្ងៃក្រោយបើសិនជាគាត់ប្រើពាក្យថាសន្តិភាពសូមឲ្យមានការប្រយ័ត្នប្រយែងពីព្រោះពាក្យ3ម៉ាត់ថាសន្តិភាពនេះវាមានន័យទូលំទូលាយហើយវាពាក់ព័ន្ធទៅនឹងរឿងច្រើនមហាសែនច្រើនដែលដូចលោកសុរពេជ្របានជម្រាបមិញអញ្ចឹងសង្ឃឹមថាយើងទាំងអស់គ្នានឹងបានយល់ហើយអំពីបញ្ហាវីនេស៊ូឡាដែរក៏លោកសុរពេជ្របានបកស្រាយហើយដូច្នេះអមឃើញថាយើងក្រុមការងាររបស់យើងមានអីបន្ថែមទេខ្ញុំសូមជូនទៅប៉ុលស្រីណវ៉ាន់មុនគេចុះប៉ុលស្រីណវ៉ាន់មានអីមានអ្វីទៅចង់ថែមថយអីទេចាអរគុណបងហើយនឹងក៏អរគុណវាគ្មិនទាំងអស់នៅក្នុងកតុបនេះដែរចាមានចម្លើយល្អល្អណាស់ហើយនឹងក៏ឆ្លើយបានល្អល្អគ្រប់គ្នាដែរចាខ្ញុំថ្ងៃនេះខ្ញុំបានរៀនសូត្របានជាច្រើនដោយតែអ្វីដែលយើងបាននៅក្នុងថ្ងៃនេះហើយខ្ញុំក៏មានសំណួរខ្លះទៀតដែលបងប្អូនយើងបានសួរមកតែសុំទាំងឆ្លើយនៅអាទិត្យក្រោយចាព្រោះអីមិនចង់ឆ្លើយនៅថ្ងៃនេះទេសំណួរដែលបងប្អូនបានឆ្លើយមកហើយបានថាច់មកឲ្យយើងខ្ញុំសូមមកឆ្លើយនៅពេលឥឡូវនេះសូមទោសដោយទេវរាមានកំណត់ហើយសូមឆ្លើយសំណួរអស់លោកនៅថ្ងៃអាទិត្យក្រោយគឺថ្ងៃសៅរ៍ក្រោយចានៅវេលាដដែលអញ្ចឹងខ្ញុំសូមអញ្ជើញសួរទៅលោកលោកពូផាដូលោកមានអ្វីនឹងបន្ថែមទេចាអស់សំទោសខ្ញុំit's okay ចាចាត
ខ្ញុំសូមទោសមិញខ្ញុំឃើញប្រដាប់ផ្សាយសម្ដែងខ្ញុំបានត្រឹមបិទខ្ញុំសូមទោសខ្ញុំអត់មានសំណួរអត់មានការអីនិយាយថែមទៀតទេណាសូមអរគុណចាអរគុណលោកអញ្ចឹងខ្ញុំសូមសួរទៅលោកសវ៉ាចាតើលោកមានអ្វីនឹងបន្ថែមទេចាបាទសូមអរគុណខ្ញុំសូមបញ្ជាក់សូមផ្ដាំផ្ញើបន្តិចទៅលើនៃនិយមន័យសន្តិភាពសូមឲ្យបងប្អូនជាប្រដ្ឋខ្មែរនៅក្នុងស្រុកគ្រប់ជាន់ថ្នាក់ដែលរស់នៅក្នុងរបបដេរឆាន340ថ្ងៃនេះកុំជឿពាក្យសន្តិភាពបោកប្រាស់សន្តិភាពคล้ายៗដែលសន្តិភាពនាំយើងទៅឲ្យបាត់បង់ពូជសាសន៍ដូចប្រទេសចម្ប៉ាសូមហ្នឹងកម្ពុជាក្រមសូមបញ្ញាក់ស្មារតីបងប្អូនបញ្ជាក់បន្ថែមម្ដងនេះគឺជាមជ្ឈបាយរបស់ពួកកុម្មុយនីសដែលជាគម្រោងផែនការរបស់យួនហូជីមិញយកមកបោកប្រាស់ប្រជាពលរដ្ឋខ្មែរដែលយើងរងទុក្ខវេទនា30-40ឆ្នាំក្រោមការដឹកនាំពួកផ្ដាច់ការហ៊ុនសែននិងអាយ៉ងបរិវារទាំងប្រមាណនេះសូមបងប្អូនក្រោកឡើងបើកសតិបើកភ្នែកបើកបញ្ញាញាណបាទដូច្នេះការដែលយើងពិភាក្សាគ្នានេះជាធម្មទានមួយដ៏ជ្រៅជ្រះដ៏មានប្រយោជន៍សារៈសំខាន់បំផុតដែលចែកជូនដល់បងប្អូនខ្មែរដើម្បីឲ្យខ្មែរក្នុងសតវត្សថ្មីនេះកុំងប់ងល់ដែលយើងមានប្រព័ន្ធបច្ចេកវិទ្យាវាមានតែប្រព័ន្ធជឿនលឿនណាដំណាក់ដំណងផ្នែកទឹកតិចទឹកវិញ្ញាណទឹកនោះសូមបងប្អូនបើកចក្ខុឲ្យធ្វើការពិចារណាដោយខ្លួនឯងមាននរណាជួយយើងក្រៅពីខ្លួនយើងទេអាតាហេអតនោនិថោសូមជូនតាយុបល់ប្រដាំផ្សាយប៉ុណ្ណឹងសូមអរគុណបាទអរគុណចា៎ចា៎ខ្ញុំសូមជម្រាបសួរទៅអ្នកមីងនារីចា៎អ្នកមីងមានអីបន្ថែមទេចា៎សូមអញ្ជើញចា៎ខ្ញុំមិនមានអីទេគ្រាន់តែសូមផ្ដាំផ្ញើទៅបងប្អូនខ្មែរយើងទាំងអស់គ្នាថាសូមកុំឲ្យនៅតែឆ្លក់វង្វេងនៅក្នុងការស្រឡាញ់ស្ដាច់គោរពស្ដាច់អីតទៅទៀតព្រោះឲ្យតែមានសង្គ្រាមស្ដាច់គង់តែនឹងរត់ចោលយើងទៀតដូច្នោះដល់ខ្លួនចេញមកភ្ញាក់ឡើងគិតពីរឿងប្រទេសជាតិយើងគិតពីរឿងខ្មែររៀមច្បងជួយខ្មែរបងប្អូនតទៅទៀតដូច្នោះពីមួយចំនួនទៅមួយចំនួនខ្មែរយើងទាំងអស់គ្នាសូមរឹងពឹងឡើងចាអរគុណចាចាអរគុណអ្នកមេងចឹងសូមជម្រាបសួរទៅលោកពូសុរពេជ្រលោកពូមានអ្វីបន្ថែមទេចាបាទតើសួរខ្ញុំចេះតែមានអីថែមឬបោយខ្ញុំនិយាយមិញដូចមិនបចុកណាចាថែមបន្តិចបាទអរគុណលោកសង្វាក៏បានមានប្រសាសន៍ក្បោះក្បាយហើយមិញក៏បានមកថែមហើយណាបាទខ្ញុំគ្រាន់តែថែមបន្តិចទេគឺថាតើបើយើងបានសន្តិភាពមកដោយសារការយកដីរបស់យើងទៅដោះដូរមួយគេចង់បាន1គីឡូម៉ែត្រការ៉េយកមក1គីឡូម៉ែត្រការ៉េទៅឲ្យគេចង់បានមាសប្រមាណកន្លែងយកទៅឲ្យគេស្អីគេចង់បានយកទៅឲ្យគេថាហើយថានឹងជាសន្តិភាពដែរខ្ញុំមិនដឹងថាម៉េចទេបាទហើយព្រោះថាចិនគេចង់យកដីកំពង់សោមគេចង់យកកោះកុងឥឡូវដេញខ្មែរអត់ទៅដេញវាយទាត់ធាក់ទាំងអស់យកទៅឲ្យគេអានឹងហើយសន្តិភាពអានេះសន្តិភាពរបស់គូមីនីមិនមែនជាសន្តិភាពរបស់ម្ចាស់នគរទេបាទដូច្នេះសូមឲ្យអស់លោកត្រៀមខ្លួនទៅគឺថាឧត្តមគុណប្រសាភីណាដែលចូលទៅសន្តិភាពរបស់យើងជាសន្តិភាពពិតប្រាកដសន្តិភាពរបស់យើងគឺពឹងផ្អែកទៅលើគឺថាដោយលោកនេះមានប្រសាមិញលោកសង្វាគាត់មានប្រសាមិញយើងបានធ្វើទៅសព្ទទានាងធម្មទានាងជានិតិបានជូនដល់បងប្អូនគ្រប់គ្នាទាំងអស់ហើយយើងបានផ្ដល់យោបល់យើងបានវែកញែកដើម្បីជូនទាំងអស់គ្នាយកទៅគិតពិចារណាឧត្តមគុណប្រសាខ្មែរជួយខ្មែរដូចជាព្រះពុទ្ធសាសនាព្រះពុទ្ធរបស់យើងអញ្ចឹងដែរមិនដែលទៅបង្ខំអ្នកណាឲ្យជឿទេគ្រាន់តែថាឲ្យយកទៅគិតពិចារណាយើងបានឆ្កាយគោះកាយរកការពិត
អក្រុមបែបយ៉ាងមកហើយសំបីថាស្ដាច់មិញដូចលោកស្រីនារីសួនក៏បានមានប្រសាមិញក៏យើងបើកកាយខ្លះទៅហើយដូច្នេះគួរតែយកទៅគិតពិចារណាគិតទៅតាមពុទ្ធិម្នាក់ម្នាក់ដែលមានមានខួរក្បាលដូចគ្នាគឺថាមានដៃមានជើងដូចគ្នាយកទៅពិចារណាទៅថាតើយើងនិយាយនេះជាការមូលបង្កាច់គេបង្ខូចគេឬមួយរបៀបឬមួយយ៉ាងណាបាទដូច្នេះសូមឲ្យពិចារណាទៅតាមពុទ្ធិរបស់មនុស្សម្នាក់ម្នាក់បាទអរគុណខ្ញុំមានតែប៉ុណ្្នឹងទេបាទហើយជាចុងបញ្ចប់ក៏ខ្ញុំសូមថ្លែងអំណរគុណបាទហើយអំណរគុណឲ្យបងប្អូនខ្មែរទាំងអស់គ្នាមិនមែនថាអំណរគុណនេះខ្ញុំចង់ជំរាបមួយទៀតគឺថាធ្វើសេចក្តីប្រកាសបន្តិចដែរបាទសូមឲ្យកូនខ្មែរដែលខ្ញុំធ្លាប់តែងតែជំរាបជូនដល់បងប្អូនខ្មែរជាពិសេសក្នុងស្រុកតែម្ដងសូមឲ្យបងប្អូនកុំអាលជ្រួលជ្រើមងើបចេញមកធ្វើបាតកម្មគាំទ្រគាំអីដែលនិយាយថាគណៈបពប្រឆាំងដែលគេកំពុងតែសប្តាហ៍នេះពាវនាវឲ្យងើបឈរតទល់ងើបអីមកខ្ញុំថាជាការអត់ប្រយោជន៍ទេមុននឹងអស់លោកបងប្អូនទាំងអស់គ្នាងើបចេញមកនឹងសូមឲ្យលោកប្រធានគណៈបពអតីតគណៈបពខ្មោចព្រលឹងដែលនៅសល់ថានៅសល់ថាវាសល់តែព្រលឹងសប្តាហ៍នេះនឹងចូលទៅមុនសិនទៅហើយគាត់អញ្ជើញចូលទៅមុនសិនទៅឲ្យលោកប្រធានរបស់អស់លោកនឹងអញ្ជើញចូលសិនទៅឲ្យគាត់រៀបចំគណៈបកឲ្យត្រឹមត្រូវមុនគេសិនទៅចាំបងប្អូនឧបមាថាបើគាត់នៅជឿទៅលើលោកប្រធានសមរាស៊ីនឹងសាំឲ្យគាត់ជាចូលក៏ប៉ុន្តែបើសិនជាគាត់មិនទាន់អញ្ជើញចូលទេជឿងគាត់នៅក្រៅស្រុកទេប្រយ័ត្នបងប្អូនទទួលបាត់បង់ជីវិតប្រព្រឹត្តបងប្អូនគ្រួសារជាប់គុកដោយដែលគាត់ធ្លាប់តែធ្វើតាំងពីដើមមកគឺទៅពេលណាដែលមានបញ្ហាគាត់មិនដែលបានគឺថាមានបញ្ហាទេគឺថាឲ្យតែមានបញ្ហាគាត់រួចផុតរហូតដូចស្ដាច់អញ្ចឹងឲ្យតែមានបញ្ហាប្រូចគាត់ទៅពេលកាលរួចខ្លួននៅទាំងអស់រាងស៊ីដូចគ្នាបើយើងមើលមែនទេបើយើងសង្កេតមើលណាគឺថាពេលណាដែលមានបញ្ហាគាត់អត់ដែរនៅទេប្រូចបាត់ប្រូចបាត់ប្រូចបាត់ជួបបញ្ហាគឺអ្នកដែលនោះដែលជួមុខគេដែលអ្នកស្មោះត្រង់ប្រតិជីវិតមែនទេណាពិតប្រាកដណាហើយអ្នកនឹងឲ្យដែលស្លាប់មុនគេជាជួមុខមុនគេណាដូច្នេះសូមបងប្អូនពិចារណាគឺលើកនេះបើសិនជាបើតាមយោបល់ខ្ញុំបើសិនជាមិនទាន់ឃើញគាត់ដាក់ដីជាន់នៅក្នុងនៅទីក្រុងភ្នំពេញរៀបចំឲ្យមានរចនាសម្ព័ន្ធរៀបចំឲ្យមានច្បាប់ទម្លាប់ត្រឹមត្រូវគណៈបកក្តីនឹងវិចារណាគាត់ក្តីអានឹងកុំអាប្រថុយប្រឋានពីព្រោះអានេះគឺជាការចាញ់បោកគេអាចឲ្យគណៈបករដ្ឋាភិបាលដេរិឆានមិនស្របច្បាប់សពថ្ងៃនេះគាត់នឹងយល់លេះដើម្បីនឹងចាប់បងប្អូនដាក់គុកឬមួយក៏គេបាញ់ចោលមិនបានខ្ញុំនិយាយអញ្ចឹងព្រោះហ៊ុនសែនក៏បានប្រកាសខ្លួនគាត់ហើយមិនបាច់ចាំទទួលបញ្ជាពីគាត់ទេបើមានការបះបោរឬមួយមានគេថាក្រុមគេថាបដិវត្តឲ្យដាក់ទៅអស់ប្រមាណអស់ទៅគាត់អត់គិតគូទេគាត់គិតថាការពារសន្តិភាពបែបគាត់សប្តាហ៍នេះកុំឲ្យត្រឡប់មកមានស្អីឡើងវិញបាទដើម្បីគ្រួសារគាត់ការពារដើម្បីគ្រួសារគាត់ដើម្បីគ្រួសារគាត់បំពាក់ពួករបស់គាត់ប៉ុណ្្នឹងទេបាទយើងដឹងហើយអ្នកដែលគ្រប់គ្រងដឹកនាំប្រទេសខ្មែរសប្តាហ៍ថ្ងៃនេះមិនមែនពួកហ៊ុនសែនមិនមែននេះអ្នកដែលដឹកនាំមែនទេខ្ញុំមិននិយាយទេខ្ញុំប្រើពាក្យថាយាយសក់សនៅក្នុងវាំងតែប៉ុណ្្នឹងទេបាទគឺថាគ្រាន់តែយកដៃរាំងស៊ីយកមកប្រើដើម្បីឲ្យគេលេងអខោនឆាក់អខោនឲ្យល្អមើលតែប៉ុណ្្នឹងទេដូច្នេះហើយខ្ញុំសូមអំពាវនាវឲ្យអំពាវនាវឧត្តមគរភាសាខ្មែរជួយខ្មែររំដោះជាតិសូមអំពាវនាវបងប្អូននៅរក្សាខ្ញុំបានជំរាបឲ្យរក្សាជីវិតឲ្យបានគង់វង្សរក្សាមរយៈដើម្បីយើងឈឺចាប់ហើយទាំងអស់គ្នាយើងឈឺចាប់ណាស់យើងសប្តាហ៍ថ្ងៃដែលយើងសោចហ្នឹងដោយលោកស្រីតាណវ៉ាន់គាត់ញឹមហ្នឹងគឺញឹមខាងសបកក្រៅទេប៉ុនក្នុងចិត្តគឺឈឺចាប់ជាទីបំផុតព
ពីព្រោះរាល់ថ្ងៃដែលយើងឃើញតាម Facebook ដែលគេធ្វើបាបសាច់ឈាមរបស់យើងទោះបីមិនមែនជាឪពុកម្ដាយជាមួយគ្នាប៉ុន្តែជាឈាមខ្មែរដូចគ្នាយើងកើតលើទឹកដីខ្មែរដូចគ្នាដូច្នេះយើងឈឺចាប់ណាស់ប៉ុន្តែយើងសោកខាងកើតក្នុងចិត្តឈឺចាប់ជាទីបំផុតងំជាទីបំផុតបានគេថាមិនមែនបានគេថាយើងងំនឹងគ្រាន់តែគេដកដង្ហើមចោលទៅទេយើងរៀបចំយុទ្ធសាស្ត្រជើងជាទីបំផុតដែលអាយដាមសប្តាហ៍ថ្ងៃនេះប្រមាណខែប្រមាណនេះហើយទេគាត់គឺរៀបចំជាទីបំផុតលំអិតជាទីបំផុតដែលខ្ញុំឧស្សាហ៍តែងតែមានជំរាបជូនថាសក់មួយសរសៃជ្រាកដើម្បីជៀសវាងកុំឲ្យមានបញ្ហាបកោប្រកាសឲ្យខ្មែរងើបឡើងស្លាប់នោះចង់រក្សាជីវិតកូនខ្មែរពីពួកខ្មែរកាន់តែស្ដួយទៅស្ដួយទៅហើយគេគេឡើងដល់ចិត្ត100លានគ្រប់គ្នាប្រទេសជិតខាងនៅតែយើងហើយនៅប្រទេសឡាវអាដែលនៅក្រមក្រមអាណានិគមក្រមរបស់យួនរបស់ប្រទេសកុម្មុយនីសងើបអត់រួចទេសូម្បីតែប្រជាពលរដ្ឋក៏ងើបទៅមិនរួចដែរបាទអត់បានជឿនឿតែចាញ់គេរហូតដល់ដូច្នេះហើយយើងសូមប្រកាសឲ្យប្រកាសទៀតថាកុំងើបធ្វើឲ្យបាត់បង់ជីវិតរក្សាជីវិតល្អជាជាងមិនយូរទេគឺបានគេថាយើងនៅខាងក្រៅឧត្តមគម្រសាខ្មែរជួយខ្មែរគិតគូរជានិច្ចជាការគ្រប់ពេលវេលាសូមតែមួយទេសូមឲ្យរក្សាជីវិតឲ្យបានគង់វង្សបើមិនអញ្ចឹងទេគឺថាយើងរំដោះដើម្បីឲ្យខ្មែរស្លាប់អត់ប្រយោជន៍អីដើម្បីទៅរំដោះដើម្បីឲ្យខ្មែរស្លាប់ទេយើងរំដោះដើម្បីប្រជាពលរដ្ឋបើយើងទៅរំដោះហើយយកហើយដើម្បីឲ្យប្រជាពលរដ្ឋស្លាប់អានេះយើងមិនបាច់ទៅមិនបាច់ទៅរំដោះទេអានេះគឺខ្មែរស្លាប់អស់តែម្ដងបើជឿមើលនេះហ៊ុនសែនបានប្រកាសទៀតប្រកាសហើយប្រកាសទៀតប្រមាណដងហើយអស់ពីពាក្យសង្គ្រាមពីដើមគ្រាន់តែធ្វើថាធ្វើសង្គ្រាមទេណាបាទឥឡូវនេះគឺគាត់មិនទៅធ្វើសង្គ្រាមទេគាត់បានបញ្ជាមិនបាច់ចាំទទួលបញ្ជាទេបើមើលឃើញថាមានការបះបោដាក់ទៅអស់ប្រមាណអស់ទៅគាត់អត់មានគិតគូរទេមិនបានគាត់និយាយចឹងពួកគាត់ធ្លាប់សម្លាប់កាលសម័យ3ឆ្នាំ8ខែ20ថ្ងៃនោះកាលដែលគាត់នៅជាអតីតកម្មាភិបាលខ្មែរក្រហមជាមួយសៅភឹមទិសបូពានោះគាត់បានស្លាប់ច្រើនយើងមានឯកសារយើងមានសម្លេងអ្នកនៃសភាយើងបានធ្លាប់ចាក់នៅក្នុងថ្នាលហើយដូច្នេះគាត់អត់មានញញើដៃនឹងសម្លាប់ពាន់មួយបើតទៅទៀតទេដើម្បីការពារអំណាចគាត់ទុកមិនមែនការពារអំណាចទេគាត់ការពារចិនយួនឲ្យនៅក្នុងទឹកដីខ្មែរលេបទឹកដីខ្មែរមិនមែនការពារអំណាចគាត់ទៀតព្រោះថ្ងៃនេះគាត់នឹកឃើញថាគាត់ការពារអំណាចខ្លួនគាត់ណាប៉ិនអនិច្ចាគាត់វិញទេគាត់អត់បានការពារអំណាចគាត់ទេគាត់ការពារអំណាចទឹកដីទុកឲ្យយួននឹងចិនពួកកុម្មុយនីសវិញទេបាទគាត់ដឹងថាព្រោះថ្ងៃនេះគាត់ចាញ់បោពួកនៅជុំវិញគាត់ទាំងអស់អ្នកដែលនៅជុំវិញគាត់បញ្ចូលគាត់សម្ដេចត្រូវហើយប៉ិនខ្លួនគាត់ក៏ប្រកាសថាគាត់អាយ៉ងគេប៉ិនម្នាក់អត់ព្រមស្ដាប់គាត់ទេពីតែគាត់ប្រកាសថាគាត់អាយ៉ងគេនឹងបានក្តីគាត់កំពុងទៅអំពាវនាវឲ្យគេជួយគាត់ថាខ្ញុំអាយ៉ងគេហើយខ្ញុំជាប់ចំណងគេហើយខ្ញុំជាប់គេចាក់ស៊ីម៉ងខ្ញុំជាប់ឲ្យជួយផងប៉ុន្តែគាត់មិនស្រែកអញ្ចឹងទេប៉ុន្តែទៅជាយើងនិយាយថាគាត់ត្រូវហើយគាត់ត្រូវអាយ៉ងគេនឹងត្រូវហើយជួយរុញថែមត្រាក់ទឹកថែមទៀតប៉ុន្តែពេលគាត់ប្រកាសភាពប្រសមអញ្ចឹងបានអាយដងប្រធានរបស់យើងគាត់តែងតែមានប្រសាសន៍ថាគាត់អត់ទៅវិញតាអត់ហ៊ុនសែនមែនទេមកពីភ្លឺឲ្យគេបោកបានអាអ្នកនៅជុំវិញហ្នឹងគេបានលួយបានកាក់គេដើរលួយសុវ័យគ្រប់បែបយំទៅទាំងអស់ប៉ុន្តែយើងអត់បានខ្លួនគាត់ហ្នឹងអត់បានសុវ័យទេគិតតែមួយថ្ងៃមកគេជេរតម្រាយទៅគេជេរថាពុកម្ដាយជាដូនជីតាគាត់ទៅទៀតដូច្នេះគេថាមានសុវ័យណាស់ប៉ុន្តែគេណាដែលគេបញ្ចូលគាត់នៅជុំវិញគាត់ទីប្រឹក្សាគាត់គេដើរសុវ័យការ៉ាអូខេគេមានអូនបងស្រីញីអូនបងសុវ័យអស់ទោះប៉ុន្តែគាត់គិតបញ្យំយំខ្ញុំជឿថាបើអត់គេងកន្លែងមួយផងយប់គេទៅដូរកន្លែងហ្នឹងម្ដងព្រោះខ្លាចចុះខ្ញុំមកយ៉ងគេហើយគេខ្ញុំប្រាប់ហើយអ្នកទាំងអស់គ្នាខ្ញុំជួយខ្ញុំផងគិតទៅរុញខ្ញុំតទៀតដល់ទៅជួទៅរុញយូរទៅតែជាជួដែរទៅជួតាមគេទៅតែជាផ្ដាច់ការអញ្ចឹងទៅរហូតដល់គាត់ថាគាត់ជាឪរបស់ឪបន្តិចទៅទៀតហ្នឹងមិនធម្មតាទេណាបាទ
អឺពីព្រោះយើងដឹងហើយថាសប្តាហ៍ថ្ងៃនេះអ្វីៗដែលគាត់ធ្វើប្រមាណយួនយាសម្រាប់មិនមែនគាត់ទេដូចយើងនិយាយឃើញថ្ងៃមុនអញ្ចឹងក៏ហៅទៅស្ដេចសំបីតាគីក្រាលអីអាអីគេហៅថាកណាត់ព្រំគេមិនដាក់ឲ្យផងហ្នឹងទុំជ័យខ្មែរគេមិនដាក់ឲ្យផងហ្នឹងហើយយើងមើលឃើញបែបហ្នឹងហើយយើងថាយើងជាម្ចាស់នគរមិនទៀតយើងអត់ម្ចាស់នគរហើយប៉ុន្តែគេកូនយួនដូចគ្នាគេតែអញ្ចឹងគេអត់ឈឺចាប់ទេពូពុកគេកូនយួនគេដាក់ទុំជ័យដាក់ទុំជ័យប្រសុកគេចូលដីរបស់គេដាក់ទុំជ័យយួនរបស់គេខ្ញុំត្រូវហ่าគេមិនបាច់ដាក់ទុំជ័យខ្មែរក៏អត់បញ្ហាដែរដាក់ទុំជ័យយួនពួកគេសាច់ឈាមយួនប៉ុន្តែយើងចង់ក្នុងនាមយើងជាកូនខ្មែរនេះយើងឃើញអញ្ចឹងជាឈឺចាប់ព្រោះយើងជាប្រទេសមួយអធិបតេយ្យមានប្រទេសធម្មតាប្រទេសយើងជាប្រទេសឯករាជ្យមានអធិបតេយ្យភាពប៉ុន្តែបើយើងទៅគេអត់ដាក់ទទួលបានគេថាគេអត់ទទួលស្គាល់ថាយើងជាប្រទេសគេគ្រាន់តែយើងជាភូមិស្រុកជាគេថាជាស្រុករបស់គេមួយរបស់ប្រទេសយួនប៉ុណ្ណឹងតាអត្រង់កន្លែងហ្នឹងហ่าឲ្យកូនខ្មែរចាប់អារម្មណ៍កន្លែងហ្នឹងយើងមើលចុះក្នុងវាងប្រហែលថ្ងៃហ្នឹងចូលឆ្នាំចិនពេញទឹកពេញដីក្នុងទឹកអស់ទៅឈរទ្រមប់ជួគ្នាអីអូសបើមកអើខ្មែរយើងដូចនារីសួនគាត់មានភាសាចឹងកាន់ញាត់ទៅដល់មុខគេមិនដឹងឲ្យចូលផងហ្នឹងបានគេថាយើងខ្មែរលែងជាម្ចាស់នគរហើយយួនជាអ្នកបញ្ជាប៉ុន្តែយួនជាអ្នកបញ្ជាមកយាយសាក់សយាយសាក់សអ្នកបញ្ជាមកខំផ្សេងទៀតសងំហើយនាំនេះថ្វាយអង្គមឲ្យរំភើយទៀតអត់មានណាជេរទៀតបាទត្រឹមត្រូវអត់មានណាជេរទៀតអង្គុយឲ្យយើងស្ពះទៀតគ្រាន់តែបាញឹមញឹមញឹមឲ្យអើញឹមល្អណាស់ស្លូតណាស់សម្លេចម៉ែស្លូតណាស់សម្លេចម៉ែឲ្យសម្លេចម៉ែអត់ដែរទេអត់ដែរចេញអីទេប៉ិនជ្រៅជាទីបំផុតបាទដូច្នេះហើយសូមទាំងអស់គ្នាសូមបងប្អូនខ្មែរទាំងអស់គ្នាយើងមិនមែនកំពុងតែចោលប្រកាន់ទេយើងយកការពិតមកនិយាយចឹងហើយបានយើងឃើញថាបញ្ហាដោះស្រាយមិនចេញមករាប់សិបឆ្នាំមកហើយទឹកមកទឹកណាលើយើងរកឃើញគឺប្រភពនៃបញ្ហាដោយសារយើងឃើញប្រភពនៃបញ្ហាដូចជំងឺចឹងក៏ថាយើងរកប្រភពឃើញហើយបានយើងឲ្យឆ្នាំពេទ្យទៅបានដាក់ទៅវិត្រូវអាដូច្នេះហើយបានជាក្តីថាយើងរកឃើញដូច្នេះមកជួបបាយយើងចុងក្រោយដើម្បីកុំឲ្យយើងធ្លាក់ទៅក្នុងកម្ដាប់ដៃរបស់ជំនបរទេសយើងអស់ប្រទេសនគរយើងត្រូវតារៀបចំគឺថាបដូររបបនឹងចាញ់បាទអរគុណតែប្រប៉ុណ្្នឹងទេសូមបញ្ចប់ហើយជាពិសេសចុងបញ្ចប់សូមជូនពរដល់បងប្អូនជនរួមជាមខ្មែរទាំងអស់គ្នាសូមលោកបានជួបតែពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបរិភិញ្ញៈ8គ្រានគ្រាឡើងសូមអរគុណបាទសូមជម្រាបលាបាទសូមអរគុណលោកសូរពេជ្រអរគុណចឹងខ្ញុំសូមសួរតែបងសុភ័ណ្ឌបងមានអ្វីនឹងបន្ថែមទេចា៎បាទអរគុណណាស់ខ្ញុំអឺសូមបញ្ជាក់ថែមបន្តិចជាពិសេសជូនទៅបងប្អូនខ្មែរយើងនៅក្នុងស្រុកដើម្បីជៀសវាងគ្រោះថ្នាក់ជួនកាលទៅគេបំផុសបំផល់គេនាំគាត់ថាអូទៅធ្វើបាតកម្មឬក៏ធ្វើចលនាអ្វីមួយអឺសម្រាប់អដែងក្រុមម្ដុំក្រុមប្រឹក្សាអីចឹងទៅអញ្ចឹងសូមឲ្យគាត់ជៀសវាងប្រយ័ត្នប្រយែងកុំឲ្យស្ដាប់ពីភាសាគេប្រេះផ្ដាសូមឲ្យគាត់រក្សានៅសុខភាពរបស់គាត់អាយុជីវិតរបស់គាត់ដើម្បីទៅថ្ងៃមុខគេលោយើងមានភពវាសនានឹងធ្វើកសាងប្រទេសចលនាប្រទេសជាតិជាមួយគ្នាទាំងអស់គ្នាទៅថ្ងៃអនាគតបាទខ្ញុំសូមជូនយោបល់ប៉ុណ្ណឹងសូមឲ្យមានការប្រយ័ត្នប្រយែងកុំឲ្យចាញ់ឃោសនារបស់គេដោយសារគេប្រើពាក្យថាធ្វើដើម្បីឧត្តមក្រុមប្រឹក្សាបាទសូមជូនតែប៉ុណ្ណឹងសូមអរគុណខ្ញុំសូមបញ្ជាក់ថាបើសិនជាយើងមានកិច្ចការជុំគ្នាមិនមែនទេណាគឺពិតប្រាកដយើងនឹងបានចាប់ដៃគ្នាកសាងប្រទេសទាំងអស់គ្នាឲ្យរួចផុតពីរបបដេរិឆានសប្តាហ៍ថ្ងៃចាលោកពូសុរពេជ្រក៏មានប្រសាសន៍ថាខ្ញុំញញឹមនឹងតែក្នុងចិត្តនឹងក្តុកដួលខ្លាំងណាស់មិនត្រឹមតែក្តុកដួលទេលោកលោកពូសុរពេជ្រឈាមមក
ាទៅជាពុះទៅហើយវាលេងតិចហើយវាពុះទៅហើយចាដោយសារតែឃើញពេលដែលឃើញគេយកស្វាយកំភ្លើងមនុស្សជាប់ខ្នោះហើយយកស្វាយកំភ្លើងវាយទៀតខ្ញុំសឹងតែស្រឡប់ពេលខ្ញុំឃើញនឹងខ្ញុំខ្លោចចិត្តមែនតើវាអត់មានថាអ្វីទៅគឺជាសិទ្ធិសេរីភាពរបស់មនុស្សត្រង់ណាទៅគឺជាថាខ្មែរគ្នាឯងនោះតើយើងមានយើងឈាមជ័រជាខ្មែរគ្នាឯងយើងហ៊ានលើកដៃវាយធ្វើបាបខ្មែរគ្នាឯងយើងបាញ់ធ្លាយពោះស្ត្រីដោយជាគាត់ជាស្ត្រីម្នាក់ដែលមានការទុនខ្សែបំផុតហ៊ានលើកកំភ្លើងបាញ់ទៅគាត់តើយើងនឹងយើងថាយើងថាយើងគឺជាទាហានការពារប្រទេសយើងមិនមែនជាទាហានការពារប្រទេសទេយើងគឺចោលមួយក្រុមដែលកំពុងតែសម្លាប់ប្រជាជនខ្មែររាល់ថ្ងៃត្រង់នឹងហើយបានជាថាហើយបងប្អូនមួយចំនួនបានចិត្តថាអង្កាលទៅចាំអង្កាលទៅចាំអង្កាលទៅដើម្បីទៅរំដោះជាតិយើងចំពោះយើងជាឧត្តមគ្រប់ប្រសាខ្មែរជួយខ្មែររំដោះជាតិយើងបាន2ឆ្នាំហើយអស់លោកយើងធ្វើការសកម្មបំផុតទាំងយប់ទាំងថ្ងៃដើម្បីជួយប្រទេសជាតិយើងយើងគិតតែបាន2ឆ្នាំទេតែយើងនេះនឹងតែចុះដេញបងប្អូនយើងមួយចំនួនដែលគាត់បានធ្វើ25ឆ្នាំទៅហើយហើយអីក៏យើងមិនទទួលគាត់ផងតាំងពេលណាពេលណាពួកយើងមានអាយុក្មេងជាងគេតែទៅជាបងប្អូនមកសំឡុតថាយើងនឹងពេលណានឹងដោះស្រុកខ្មែរហើយយើងឲ្យបងប្អូនមួយចំនួនបានបន្តទៀតសូមបីតាប្រទេសខ្មែរមកទូចនឹងមកធ្វើមិនបានផងចង់ស្អីណាទៅរំដោះខ្មែរកម្ពុជាក្រោមខ្ញុំសូមបងប្អូនកំទាន់ខឹងកំទាន់សម្បាសូមថែរក្សានៃភាពថ្លៃថ្នូរសូមថែរក្សានៅថាអ្វីទៅថាខ្មែរជួយខ្មែរខ្មែរស្រឡាញ់ខ្មែរខ្មែរមានឈាមជ័រតែមួយចាសូមឲ្យខ្មែរក្រោកឡើងហើយសូមប្រើបេះដូងជាជាងខួរក្បាលជាច្រើនចាសូមប្រើបេះដូងខ្លះផងខ្មែរយើងស្លាប់អស់ហើយចាសូមអរគុណខ្ញុំមានតែប៉ុណ្្នឹងទេចាហើយតាមមើលយើងដូចជាអត់មានអីទៀតទេគិតសូមជម្រាបលាសូមថែមបន្តិចសូមថែមបន្តិចបាទលោកជឿពីព្រោះនេះវាសំខាន់ដែរណាបាទដូចខ្ញុំជម្រាបមិញខ្ញុំនិយាយថាលោកនាយករដ្ឋមន្ត្រីឪបណ្ឌិតណាបាទគាត់ថ្ងៃនេះគាត់អត់ដឹងថាដូចខ្ញុំនិយាយថាគាត់ចាញ់បោកគេណាគាត់អត់គិតថាថ្ងៃណាមួយដែលដំកូនប្រសាចូលទៅបើមានបញ្ហាណាគ្រួសារគាត់មុនទេដែលគាត់ទៅអស់មុនគេនោះបាទមិនមែនអ្នកអត់ទេអ្នកបញ្ចើគាត់អ្នកបញ្ជូលគាត់នោះរួចខ្លួនគេរួចខ្លួនទេណាជាមុនដំបូងបំផុតអ្នកដែលទទួលថ្មបាក់គឺថាមុនបំផុតគឺគ្រួសារគាត់នឹងតែម្ដងបើគាត់នៅតែចេះរឿងរស់គាត់នៅតែធ្វើបាបប្រជាប្រដ្ឋខ្មែរនៅតែកັບសម្រាប់ប្រជាប្រដ្ឋខ្មែរដូចសពថ្ងៃណាខ្ញុំជឿថាឧត្តមគុណប្រសាខ្មែរជួយខ្មែរមានកម្រិតបន្ទាត់ក្រហមកណាឆ្លងហើយយើងមិនអាចនិយាយបានទេអញ្ចឹងហើយបានរហូតដល់សពថ្ងៃនេះឯកឧត្តមប្រធានគាត់នៅតែមានគេថាអត់ធ្មត់គាត់ប្រើគឺគាត់ថាដោយសារពុទ្ធសាសនាហ្នឹងណាក៏មានអំណត់របស់គាត់ប៉ុន្តែនៅពេលណាមួយដែលអស់អំណត់ហើយហ្នឹងណាតែពេលហ្នឹងគឺថាត្រូវសម្រាប់ហើយវាអាចទៅជាធွာក្តៅប៉ុន្តែក្តៅនឹងគឺក្តៅក្នុងន័យស្របច្បាប់ដូចខ្ញុំជំនាញចឹងតែក្រម300គេធ្វើអីទោះបីជាប្រើក្តៅ
ក៏ក្តៅនឹងស្របច្បាប់ដែរមិនមែនក្តៅនឹងគឺថាតាមតម្លៃអញ្ចឹងទេគឺស្របច្បាប់ហើយស្របច្បាប់នឹងគឺថាជីវិតរបស់គ្រួសារដែលនៅចចេះហ្នឹងដឹងខ្លួនថាខ្លួនឯងរងថ្ងៃហ្នឹងជាប់ស្មងគេហើយបានហើយយើងបានបើកឱកាសរាប់សិបដងហើយដើម្បីឲ្យគាត់ជួបជុំគ្នាអញ្ចឹងហើយបានថ្នាលបណ្ដុះគ្រាប់ពូជកូនសារខ្មែរហ្នឹងបានធ្វើសេចក្តីអំពាវមួយដើម្បីបានជួបគ្នាជាសាធារណៈបានសេចក្តីថាឡាយប្រទេសម្នាក់ម្នាក់នៅក្រៅប្រទេសណាឯដំគាត់នៅប្រទេសណាទៅខាងខាងនាយករដ្ឋមន្ត្រីសពថ្ងៃគាត់នៅក្នុងប្រទេសណាទៅហើយលោកសំរងស៊ីគាត់នៅប្រទេសណាជួបគ្នាទៅដេញដោលគ្នាមើលជាងធ្វើមើលមិនដែលមានទេប្រវត្តិសាស្ត្រណាបាទឥឡូវយើងដាក់ម្ដងមើលមើលតាអ្នកណាដែលមានគំនិតស្នាជាតិអ្នកណាដែលមានគំនិតអាចដោះស្រាយបញ្ហាខ្លះបានចង់យកវិធានបត់អីក៏បានដែរអត់មានបញ្ហាទាំងអស់សូមអស់លោកខ្ញុំសូមបើកម្ដងទៀតក្នុងនាមខ្ញុំជាគេថាឧបការីផ្ទាល់របស់គាត់សូមអំពាវនាវឲ្យអស់លោកទាំង3ទាំងថាអ្នកស្នាជាតិស្នាជាតិនឹងសូមអញ្ជើញបើកចំហនៅមួយបាទមើលអត់មានខាតអីទាំងអស់នៅអត់មានជីកប៉ាល់ហោះទៅជួបគ្នាទៀតម្នាក់ម្នាក់មានប្រព័ន្ធគ្រប់គ្នាតាឥឡូវតទល់គ្នាដាក់ឲ្យប្រជាប្រដ្ឋខ្មែររាប់សិបលានអ្នកមើលមើលមិនមែនប្រជាប្រដ្ឋ5 10លានទេប្រជាប្រដ្ឋខ្មែរតែ8លានអ្នកនឹងមើលមើលមើលឲ្យគេវិនិច្ឆ័យមើលថាលោកណាដែលស្នាជាតិពិតប្រាកដលោកណាមានមធ្យោបាយដោះស្រាយបញ្ហាប្រទេសជាតិបានលោកណាដែលអាចបង្រួបបង្រួមប្រទេសទាំង3នឹងបានតើបង្រួបបង្រួមប្រទេសទាំង3នឹងបានរបៀបម៉េចដាក់ស្រោឲ្យឆ្លើយឆောင်းគ្នាទៅមើលអានេះជាការល្អជាទីបំផុតឲ្យតែអស់លោកខាង2នាក់នឹងហ៊ានប៉ុន្តែខ្ញុំអត់ជឿថាលោក2នាក់នឹងហ៊ានអត់ហ៊ានអានេះខ្ញុំអាចខ្ញុំឆ្លើយខុសណាប៉ុន្តែខ្ញុំអត់ជឿប៉ុន្តែសង្ឃឹមថាបើគាត់លឺសូខ្ញុំនិយាយចឹងគាត់ឈឺចាប់គាត់ថារឿងអីមិនហ៊ានចូលមកសាកមើលប្រឡូក3តតុលគ្នាបាទវ៉ាគុំ you are welcome ដើម្បីមកជួបជុំនេះជាមួយឯកឧត្តមប្រធានរបស់យើងតើគំនិតស្នាជាគំនិតជួយរំដោះប្រទេសជាតិអ្នកណាគ្រាន់បើជាងខ្ញុំបានជំរាបសួរគាត់ហើយបន្ទាប់ពីខែចូលឆ្នាំខ្មែររួចទៅគាត់អាចមានពេលវេលាបន្ទាប់ពីគាត់ចប់ភារកិច្ចរឿងបញ្ហាពិភពលោករឿងសេដ្ឋកិច្ចពិភពលោករឿងបញ្ហាពីថាវិបត្តិសេដ្ឋកិច្ចឆ្នាំ2019រួចចប់អានេះគឺមានពេលវេលាដើម្បីកំណត់ទុកឲ្យ2 3ខែទៀតគិតមើលរហូតដល់ចូលឆ្នាំខ្មែររួចណាទំធ្វើបុណ្យឯរួចស្រួលទៅអុជធុកអុជអីសំបារមីរួចហើយមានកម្លាំងពលលាំងមួនហើយដាក់គ្នាមកប្រើទៅបាទ3នាក់ត្រីភាគីគឺកើតយើងចាំជួបជនិតឯកឧត្តមប្រធានទុកចាំជនិតហើយឯកឧត្តមប្រធានក៏អត់បានមិនបាច់ត្រូវការអ្នកទីប្រឹក្សាទេប៉ុន្តែលោកឪបណ្ឌិតត្រូវការអ្នកទីប្រឹក្សាដាក់100អ្នក200អ្នកពីក្រោយខ្លងក៏ដាក់ទៅអត់មានបញ្ហាទេទាំងអស់អានឹងគេហៅថា round table ណាគេពាក្យយើងថា round table ធ្វើយ៉ាងស្អាតមើលម្ដងមើលបង្ហាញកូនខ្មែរឥឡូវថាទីជ័យគ្នាកុំកាធ្វើស្អីកុំកាស្អីមិនកាគាត់ត្រឹមទីជ័យគ្នាបានហើយហូបគំនិតល្អដើម្បីកសាងប្រទេសជាតិអត់មានខាលទេអស់ខ្មែរចំណេញទាំងអស់គ្នាមិនមែនចំណេញឯដល់ប្រធានមិនមែនចំណេញលោកណាទេគឺចំណេញខ្មែរតាមមធ្យោបាយអីដែលល្អជាទីបំផុតសម្រាប់ខ្មែរសម្រាប់កសាងប្រទេសខ្មែរសម្រាប់ដល់ប្រទេសខ្មែរដើម្បីខ្មែររួមរងគ្នាជាជុំតែមួយនោះបាទបាទអរគុណលោកអ្នកស្រីនវ៉ាន់ខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងដែរពេលព្រោះខ្ញុំចេះតែយកមកពេលគេមកពេលតទៅទៀតបាទចេះតែអត់អីទេបងរៀងរាល់បងពេលណាដែលបងមានយោបល់បងតែងតែមានខ្លឹមសារអត្តន័យដល់អញ្ចឹងទៅគឺត្រូវតែប្រគល់ជូនបងអញ្ចឹងបងសេនវ៉ាន់យើងបាទអរគុណណាបងអញ្ចឹងបងសេនវ៉ាន់យើងសូមជម្រាបលាហើយនឹងអរគុណប្រិមិត្តយើងទាំងអស់គ្នាចាអរគុណសូមជូនពរជួបតែនឹងស្រីសុខស្រីសុបាយបាទសូមអរគុណសូមអរគុណសូមអរគុណសូមជម្រាបលាចារៀបខ្ញុំតវ៉ាន់នឹងក្រុមការងារសូមក្រាបសូមជម្រាបសួរអស់លោកស្រីតសូមជម្រាបលាលោកស្រីជាទីនឹងមិត្តជាទីមេត្រីទាំងអស់ចាសូមអរគុណសូមជុំជួបគ្នានៅសប្តាហ៍ក្រោយចា
អរគុណអរគុណច្រើនជំរាបលាបាទអរគុណជំរាបលាទាំងអស់គ្នាបាទអរគុណបាទជំរាបលាអរគុណដីខ្មែរស្រុកស្រែចំការយប់ខែភ្លឺថ្លាហៅមហាសប្បាយធ្វើបុណ្យដាក់ទានក្រមានទាំងឡាយប្រុងស្រីចិត្តឆ្ងាយគ្រប់ការគ្មានមកខ្មែរជាតិអ្នកជានោមគ្នារួមរងក្នុងនាមកិត្តិយសរួមតាមតំណងស្គាល់ញាតិឆ្ងាយចិត្តស្គាល់មិត្តអូនបងខ្មែររស់នៅក្នុងធម៌បោអោបានព្រះពុទ្ធអនុញ្ញាតខ្មែរគំត្រង់ត្រាប់ខ្មែរជាអ្នកជាមិនអាងចង់កាប់ខ្លាចខំនឹងច្បាប់ព្រះពុទ្ធតសាងស្នាតែខ្មែរហ៊ានសູ້បដូឈាមកាពីមកសិនពួងមាចង់វីប្រហាចង់ផ្លន់ទឹកដីបំបាត់តាំងស្នាយើងជាខែមរាប្រាប់ថាសងឈាមអ
្រះពុទ្ធអង្គមិញាតខ្មែរគុំត្រង់ត្រាប់ខ្មែរជាអ្នកជាមិនអាងចង់កាប់ខ្លាចខំនឹងច្បាប់ព្រះពុទ្ធសាសនាខ្មែរហ៊ានសູ້ប្រោជាមកាពីបើតិនពួកនេះចង់វីប្រហារចង់ប្លន់ទឹកដីបំបាត់សន្តិសុខយើងជាខែមរាប្រាប់ថា